ើងខ្ញុំជាតិខ្មែរអោនចាក់ក្រោមលំអងព្រះបារមីនៃព្រះនុព្ដីជ័យវរមន្តសាខ្លៃពីបរាសួស្តីបងប្អូនរួមជាតិនេះជាកម្មវិធីទឹកមួយរបស់អាដាមក្រុមប្រឹក្សាខ្មែរជួយខ្មែរម្ដងជាតិនាងខ្ញុំមនីព្រមទាំងសហការីសហការនីលោកលោកស្រីពីគណៈកម្មាធិការទឹកមួយសម្រាប់ថ្ងៃនេះសូមអរគុណថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគ្រប់អង្គជ្រាបសួរអាដាមប្រធានសាស្ត្រាចារ្យបណ្ឌិតដាំឆាត់រៃជាអគ្គស្ថាបនិកនៃមេវិជ្ជាការអាដាមក្រុមប្រឹក្សាខ្មែរជួយខ្មែរម្ដងជាតិជាទីគ្រប់គ្រងគួរសូមជម្រាបសួរដល់បងប្អូនរួមជាតិខ្មែរតែមួយលោកកណ្ដាក្រោមជុំមានពិភពលោកដោយសេចក្តីនឹករលឹកស្លែងរាប់អានពីចម្ងាយកម្មវិធីអាដាមក្រុមប្រឹក្សាខ្មែរជួយខ្មែរម្ដងជាតិបង្កើតឡើងដើម្បីចែករំលែកចំណេះដឹងដល់ស្រ័យបំភ្លឺនិងបំរឹងស្មារតីដល់កុលបុត្រកុលធីតាខ្មែរទាំងក្នុងស្រុកក្រៅស្រុកជុំមានពិភពលោកឲ្យចេះស្រឡាញ់សាមគ្គីគ្នាដើម្បីជួយការពារទឹកដីសុវណ្ណភូមិយើងឲ្យបានគង់វង្សថិតថេរតរៀងទៅចាំបន្តបន្ទាប់នេះនាងខ្ញុំសូមក្រុមកុលទុនទីនេះជូនទៅលោកគុណសុផាន់ចាសូមជួយបងអរគុណលោកស្រីមនីសិង្ហបាទថ្ងៃនេះយើងមានប្រធានបទ2ស្ដីអំពីបញ្ហាការកំណត់ព្រំដែននិងសិទ្ធិមនុស្សបាទអំពីបញ្ហាព្រំដែននេះគឺសពថ្ងៃនេះប្រជាពលរដ្ឋខ្មែរយើងទូទាំងសកលលោកទាំងក្នុងស្រុកនិងក្រៅស្រុកកំពុងតែឈឺចាប់ខ្លាំងសម្បើមណាស់បាទមិនត្រឹមតែប៉ុណ្ណោះខ្ញុំបានឃើញកូនខ្មែរយើងបានបង្ហោះនៅក្នុង Facebook របស់គាត់បានសាក់ផែនទីខ្មែរ
ផែនទីពិតប្រកបដែលយើងហៅថាផែនទី100,000ឬក៏យើងហៅថាផែនទី181,035គីឡូម៉ែត្រការ៉ានៅលើដៃគាត់ឬក៏នៅលើខ្លួនគាត់បាទដូច្នេះគាត់បានបញ្ជាក់ឲ្យឃើញថាទឹកចិត្តដែលគាត់ស្រឡាញ់ទឹកដីរបស់គាត់ពេលដែលគាត់សាក់ហ្នឹងគឺថាឈាមស្រក់មកនៅលើផែនទីហ្នឹងដូច្នេះគឺថាគួរឲ្យកោតសរសើរហើយក៏គឺថាមានការអាណិតអាសូរខ្លាំងណាស់តែយើងក៏ថ្ងៃនេះបានលើកអំពីបញ្ហាការកំណត់ព្រំដែនមកទៅចេះនេះក៏យើងសូមចូលរួមនៅការបាត់បង់ទឹកដីការឈឺចាប់ក៏ប៉ុន្តែយើងបានធ្លាប់លើកពីកន្លងមកម្ដងជាពីរហើយអំពីបញ្ហាព្រំដែនតែកាលនោះអត់មានថ្ងៃទី4វិច្ឆិកានេះទេបាទដូច្នេះយើងត្រូវតែលើកយកមកជម្រាបជូនបងប្អូនសាជាថ្មីម្ដងទៀតគឺថាយើងប្រកាសជាបញ្ឈប់អំពីបញ្ហាការបាត់បង់ទឹកដីនេះយើងនឹងលើកយកមកទៅចែករហូតទល់ទៅថ្ងៃណាមួយដែលយើងនឹងបានដណ្ដើមយកទឹកដីដែលគេពីដូនតារបស់យើងបានទុកឲ្យកូនខ្មែរយើងទាំងអស់គ្នាបានយើងឈប់តែចែកអំពីបញ្ហាវែកនិយាយអំពីបញ្ហាកំណត់ព្រំដែនបាទដូច្នេះខ្ញុំសូមឲ្យបងប្អូនប្រជាពលរដ្ឋនិងបងប្អូនកូនក្មួយវិលត្រឡប់ទៅមើល page របស់អាយឧត្តមជាការ live show របស់គាត់នៅក្នុងខែ11ថ្ងៃទី5ឬក៏កន្លងមកពីមុនមកបាទដូច្នេះដើម្បីឲ្យឃើញថាអ្វីដែលយើងមិនត្រឹមតែកុំឲ្យថាយើងចេះតែនិយាយហើយមិនឃើញធ្វើបាទអ្វីដែលអាយឧត្តមបានបង្ហាញនេះគឺជាការជោគជ័យដែលយើងបានទទួលបាទដូច្នេះសូមវិលត្រឡប់ទៅមើល page របស់គាត់ដោយគាត់បានបង្ហាញហើយខ្ញុំនឹងជម្រាបជូនសូមបញ្ជាក់ថែមថាការបង្ហាញនេះគឺមិនបានបង្ហាញទាំងអស់ទេតែដៃមួយជាហៀងទេគឺអាយឧត្តមមានប្រសាសន៍ហើយលោកហ៊ុនសែនអ្នកឯងមានអីនៅក្នុងដៃស្រាំខ្ញុំមានទាំងអស់ក៏ប៉ុន្តែខ្ញុំបីអ្នកឯងនឹងដៃឆ្វេងអ្វីដែលអ្នកឯងគ្មានបាទពាក្យនេះសូមបងប្អូនជាពលរដ្ឋពិចារណាឲ្យមែនតើដូច្នេះសមរភូមិសាស្ត្រនេះគឺអាយឧត្តមសាស្ត្រាចារ្យបណ្ឌិតដាំចារីជាអ្នករៀបមិនមែនហ៊ុនសែនជាអ្នករៀបទេដូច្នេះអ្នកឯងគឺ you lose អ្នកឯងចាញ់បាទហើយមានមួយទៀតគឺកំពុងតែមានពាក្យមួយទៀតដែលកំពុងតែគេថាពងពេញនិយមដែលគេហៅថាល្មមឲ្យគូឈប់ទៅឈប់បានឈប់ទៅបាទខ្ញុំចង់បញ្ជាក់អំពីពាក្យនេះមួយទៀតឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិមិនខ្ចីប្រើពាក្យហ្នឹងពីព្រោះយើងមានមហិច្ឆតាយើងមានសមត្ថភាពនិងលទ្ធភាពនឹងដកអ្នកឯងចេញបដូររបបនេះឲ្យខានតល់តែបានដូច្នេះយើងមិនប្រើទេពាក្យហ្នឹងបាទដូច្នេះខ្ញុំសូមអរគុណមុននឹងខ្ញុំគោរពអញ្ជើញប្រតិចារវាគ្មិនរបស់យើងបាទខ្ញុំក៏សូមថ្លែងអំណរអរគុណដល់ម្ចាស់ប្រធានបទទាំងពីរហើយក៏សូមស្វាគមន៍ដែរដូច្នេះខ្ញុំនឹងសុំអាននៅប្រធានបទស្ដីអំពីច្បាប់សិទ្ធិសញ្ញាកំណត់ព្រំដែននៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2019នេះសមាជិករដ្ឋសភាខ្មែរចំនួន110រូបបានលើកដៃអនុម័តលើសេចក្តីព្រៀងច្បាប់ស្ដីអំពីការអនុម័តយល់ព្រមលើសិទ្ធិសញ្ញាបំពេញបន្ថែមលើសិទ្ធិសញ្ញាកំណត់ព្រំដែនឆ្នាំ1985និងសិទ្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005រវាងព្រះរាជាអាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមជាឯកច្ឆន្ទសូមឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិដែលមានអាយឧត្តមសាស្ត្រាចារ្យបណ្ឌិតដាំឆារីយល់ដូចម្ដេចអំពីការអនុម័តយល់ព្រមរបស់រដ្ឋសភានេះ
បាទសូមអរគុណដូច្នេះខ្ញុំជាបឋមនេះខ្ញុំនឹងសូមបងប្អូនប្រិមិត្តទាំងអស់គ្នាស្ដាប់នៃការបកស្រាយរបស់ព្រឹទ្ធាចារ្យក៏ដូចជាវាគ្មិនរបស់យើងអំពីបញ្ហាតើក្នុងការអបបាត់បងនេះគឺយើងបាត់បងដោយវិធីណាបាទដូច្នេះខ្ញុំសូមគោរពអញ្ជើញលោកព្រឹទ្ធាចារ្យមកហើងសូមអញ្ជើញជួយបកស្រាយជូនបងប្អូនកូនក្មួយក៏ដូចជាប្រជាពលរដ្ឋដើម្បីឲ្យគាត់បានយល់កាន់តែស៊ីជម្រៅអំពីបញ្ហានេះបាទសូមអញ្ជើញមានប្រសាសន៍អរគុណច្រើនសូមបើក microphone លោកព្រឹទ្ធាចារ្យការដូចបើកហើយឬហើយមែនឬហើយបាទអរគុណច្រើនបាទអញ្ជើញមានប្រសាសន៍នឹងសូមគោរពមកអាយឧត្តមសាស្ត្រាចារ្យបណ្ឌិតដំចរិយជាអគ្គមេធាវីនៃឧត្តមសាស្ត្រាខ្មែរជួយខ្មែរម្ដងទៀតសូមគម្រាបគោរពព្រឹទ្ធាចារ្យទាំងអស់ដែលបានចូលរួមក្នុងសមាជិកសមាជិកាក្នុងកម្មវិធីតមូលរបស់យើងនេះហើយជាពិសេសសូមគោរពដល់បងប្អូនខ្មែរទូទាំងពិភពលោកតកតងនឹងសំណួរដែលបានសួរមកពីបញ្ហាព្រំដែនព្រំដែនទឹកដីរវាងព្រំដែនណាព្រំដែនគោកណារវាងខ្មែរនិងវៀតណាមកម្ពុជានិងវៀតណាមដូចដែលបានលើកឡើងនេះសភាចំនួន110នាក់110រូបគេបានលើកដៃយល់ព្រមនឹងចុះហត្ថលេខាលើសន្ធិសញ្ញាកំណត់បង្គោលព្រំដែនដែលគេបានបោះរួចហើយថ្មីថ្មីនេះចំនួនប្រមាណ300ប្រមាណបង្គោលទេខ្ញុំមិនចាំដែរគឺមានកំណត់នៅនេះទេរហូតបាទអូខេខ្ញុំចង់និយាយថាបណ្ដាយើងជាខ្មែរត្រូវតែយកចិត្តទុកដាក់ចាប់អារម្មណ៍ទៅលើទឹកដីជាពិសេសទៅទៀតយើងត្រូវតែប្រយ័ត្នជាងប្រទេសណាជនជាតិណាណាទាំងអស់រវាងខ្មែរហើយនិងយួនហ្នឹងមន្ត្រីទាំងឡាយគ្រប់ជំនាន់នៃរដ្ឋាភិបាលសង្គមមួយមួយហ្នឹងគឺថាអត់ប្រយ័ត្នមែនទេក្នុងការលូតលាស់ធ្វើអ្វីមួយតកតងនឹងព្រំដែនរវាងខ្មែរនិងយួនព្រោះប្រវត្តិសាស្ត្របានចែងមកឲ្យយើងសិក្សាបានដឹងឮមកនោះគឺថាយួនបានដើរឆ្លៀនពៀនមិនដឹងមានកំណើតមកពីណាទេបើនិយាយមកបើហោហែវាសុទ្ធតែមានធាតុដើមរបស់វាហោហែមកប៉ុន្តែយើងយកមកនិយាយវាឆ្ងាយវាយូរលងណាស់មកហើយវារៀបតាមទីប្រទេសដល់ទីមករហូតមកដល់ត្រឹមខ្មែរយើងនឹងក្រោយពីគេបានយកដីយើងអស់21ខែដែលយើងសັບថ្ងៃហៅថាកម្ពុជាក្រោមកម្ពុជាក្រោមហ្នឹងហើយប៉ុណ្ណឹងហើយมันអស់ចិត្តយួននៅតែរុលមកទៀតហើយរដ្ឋបាលយើងមួយមួយមួយចំណងមួយចំណងហ្នឹងហាក់ដូចជាធ្វើអីហ្នឹងលេងសើចលេងសើចជាមួយយួនតាក់តងនឹងដែនដីហ្នឹងហាក់ដូចជាมันគិតថាយើងធ្វើវាជាធ្វើបានហើយក្នុងអំណាចរបស់យើងប៉ុន្តែនៅពេលដែលយើងស្លាប់ទៅវាមានឈ្មោះដែលបាត់បង់ប្រវត្តិសាស្ត្រចាមកបាត់ក្នុងចំនួនលោកនេះចំនួនលោកនោះចំនួនលោកនេះចំនួនលោកនោះបាននៃប៉ះពាល់ដល់កូនយើងចៅយើងដែលនៅរស់នៅក្រោយនេះឥឡូវយើងនិយាយតែពីសម្ដេចនរោត្តមសីហនុមួយចុះប្រទេសធ្លាក់មកដល់ពេលនេះដោយសារអីដោយសារតែខົບខិតជាមួយនឹងពួកយួននឹងឲ្យកងទ័ពនៅឥឡូវយើងសម្ដេចនរោត្តមសីហនុបានចូលសង្កត់ទៅហើយស្លាប់ទៅហើយហើយបន្សល់ទុកនៅកូនរោប្រភពច្បាស់លាស់មិនឃើញទេរដ្ឋបាលណៃកើតមកមានសំណាងវាសនាបានកើតមកជាកូនស្ដេចផែនដីផ្ទុយទៅវិញឲ្យឡានបើកបុកហើយចងៃយ៉ាងងាងាត់ក្រីអញ្ចឹងទៅណាវាអត់ត្រូវសោះសូម្បីតែកូនរាជខ្មែរកើតមកពីអាចគូក៏វាមិនចូលដល់នឹងពេកដែរនេះបានថាមន្ត្រីទាំងឡាយដែលបានមានមុខនីតិជាមន្ត្រីហើយហ្នឹងគឺប្រយ័ត្នតែមែនទេអារឿងអស់ហ្នឹងយើងស្រាប់ទៅនៅសល់កូនចាស់អូខេអញ្ចឹងមិនត្រឡប់មកនិយាយវិញខ្ញុំចង់រំលឹកថា
វាអត់មានរឿងអីសោះពីបញ្ហាព្រំដែនក្រោយពីបារាំងបានឯករាជ្យមកនោះគឺថាវាបានរៀបចំឲ្យយើងក្រំត្រូវអស់ហើយគូភាគីប្រទេសសង្សងខាងបានយល់ព្រមទាំងអស់គ្នាដែលមានមង្គលធ្វើពីថ្មគេថាមង្គលឡាក់មង្គលឡាក់នោះមង្គលពីថ្មហើយយើងចង់សួរមានបញ្ហាអីបានទីក្នុងរដ្ឋអំណាចរបស់លោកហ៊ុនសែនក្រោមការដឹកនាំរបស់គណៈបកប្រជាជននឹងរមាស់កកូតអង្គុយមិនសុខទៅនាំគ្នាគិតគូរពីរឿងព្រំដែនដែលបង្គោលវានៅតែជាបង្គោលពួកបង្គោលធ្វើពីថ្មថាបើគ្មានការងារធ្វើអបសុខពេកធ្វើក៏ធ្វើទៅចុះព្រោះស៊ីប្រាក់ការរត់កុំឲ្យប្រជាប្រដ្ឋចង្អុលមុខមកមកស៊ីប្រាក់ខែយប់ឡើងចូលអាការៈអូខេធ្វើអីខ្លះក៏ឲ្យប្រជាប្រដ្ឋសួរអញ្ចឹងអញ្ចឹងអូខេទៅរករឿងព្រំដែនទៅដកបង្គោលចាស់ដាក់បង្គោលថ្មីអញ្ចឹងដកអាចាស់ពីនលងណាដាក់បង្គោលថ្មីទៅនលងហ្នឹងទៅក៏វាអត់មានជាបញ្ហាដែរក៏មានសួរនំនេះប៉ុន្តែវាឆ្លើយមកស្រួលអត់បញ្ហាទេអាបង្គោលលុកាឌីបេស៊ីហ្នឹងអាស៊ីម៉ង់ហ្នឹងផលិតចេញពីប្រទេសណាមកឥឡូវកាឌីបេស៊ីឬបាក់បែកប្រេសស្រាំអូខេយើងផ្លាស់ថ្មីសម្រាប់ដក20ឆ្នាំទៅមុខទៀតអាហ្នឹងវាឆ្លើយមកអញ្ចឹងទៅចុះបើអត់មានរឿងសោះក្តៅកកូតនាំគ្នាគិតពីរឿងទៅធ្វើព្រំដែនដកមកហោក្រោយពីធ្វើអ្វីដែលយើងភ្ញាក់អើលគឺប្រជាពលរដ្ឋតាមព្រំដែននោះគាត់យំស្រែកដីធ្លីរបស់គាត់ស្រែចម្ការគាត់ដែលគាត់ធ្វើតាំងតពីដូនតាគាត់មកអាលើបកួលព្រំដែននៅក្រោយផ្ទះគាត់មិនមែននៅពីមុខផ្ទះនេះនៅក្រោយផ្ទះឧទាហរណ៍មើលទាំងគេនឹងយើងក្នុងនាមយើងជាពលរដ្ឋដែលគេនិយាយថាប្រជាធិបតេយ្យប្រជាពលរដ្ឋមានអំណាចលើកអ្នកឯងគ្រប់គ្នាឲ្យធ្វើនាយករដ្ឋមន្ត្រីឲ្យធ្វើតំណែងរាជតំណែងរាជមាន125ហើយហេតុអីមាន110តាក់ទងរឿងដីបើទោះបីឈឺនៅអំពេតក៏ត្រូវតែចេញមកប្រជុំដែរព្រោះវាជារឿងទឹកដីទោះបីតំណែងរាជណាមួយឈឺនៅអំពេណាត្រូវសែងមកអង្គុយកន្លែងប្រជុំដើម្បីធ្វើការសម្រេចព្រោះវាជារឿងទឹកដីម្ដងគត់អ្នកឯងលើកដៃអ្នកឯងស្ងាយចប់គឺវាចប់ហើយដីហ្នឹងរបស់យើងដីរបស់គេរបស់គេតំណែងនេះមាន125ស៊ីប្រាក់ខែព្រោះមិនក៏រឿងទឹកដីទាំងមូលមាន110សម្រាប់ខ្ញុំចៅប្រកាន់ថាពួកអាធំធំនោះវាដោះស្រាយយករួចខ្លួនអាអ្នកជាប់ពួកគឺវាកំហុំហើយអាសុកទូចឃើញនេះហើយអាហ្នឹងវាជាក្បួនខ្នាតតាំងពីដើមមករបស់អ្នកដឹកនាំខ្មែរយើងមិនដែលអាអ្នកដឹកនាំធំណាមកហើយទទួលខុសត្រូវឬកំហុសរបស់វាទេរហូតមកដល់សពថ្ងៃនេះអាគណៈបកប្រឆាំងក៏អញ្ចឹងវាធ្វើខុសរាប់ពាន់ប៉ុន្តែវាមិនដែលឡើងមកសារភាពថាវាធ្វើខុសទេវាសុទ្ធតែយុទ្ធសាស្ត្រវាទាំងអស់ពីជាប្រដលលាយអស់ហើយអាគុកក៏គុកដល់អាងាត់ក៏ងាត់ដល់អាធំធំអត់ចេះខុសអាគេទៅដល់ព្រំដែននៅជាន់ដីខ្មែរឯងនៅស្រុកបារាំងនោះមិនទាន់រៀបចំវ៉ាលីចូលខោអាវផងដាក់ខោអាវផងវាចេញមកដល់ក្បួនអញ្ចឹងណាហើយខ្ញុំអត់ម្បាញ់ណាខ្ញុំត្រូវនិយាយមុនងាត់ចំអល់មុខពួកអាអស់ហ្នឹងអស់បើខ្ញុំមិនបានទាន់បានប្រទេសវិញក៏ខ្ញុំបានបកអាក្រាស់ពួកអាអស់ហ្នឹងដែរពួកអាចោលនសៀករបស់ហ្នឹងអូខេឥឡូវយើងនិយាយពីរឿងទឹកដីសូមបងប្អូនយល់ថាមិញនឹងលើកនិយាយថាអ្វីដែលគេតាក់តែងច្បាប់យ៉ាងបានមកហ្នឹងគេយោងតាមច្បាប់មួយដែលសិទ្ធិសញ្ញាមួយដែលគេបានបង្កើតឡើងពីឆ្នាំ1985អូខេអញ្ចឹងយើងនិយាយពីឆ្នាំសិទ្ធិសញ្ញាដែលកើត1985ក្រោមរដ្ឋាភិបាលរបស់លោកហ៊ុនសែនក្រោមការដឹកនាំរបស់គណៈបកប្រជាជនដែលរដ្ឋាភិបាលនោះគេអាចទទួលស្គាល់ទេនេះសិទ្ធិសញ្ញានោះបានបង្កើតរួចហើយរហូតដល់ឆ្នាំ91ក្រោមកិច្ចព្រមព្រៀងកុងប៉ារីសគេបាននិយាយថាច្បាប់សិទ្ធិសញ្ញាទាំងឡាយណាដែលកើតមានឡើង
មុនឆ្នាំ1991ចាត់ទុកថាជាមោឃៈមោឃៈបានន័យទេខ្ញុំចង់ប្រើថាអាមោឃអាមោឃមកអាមោឃៈវាអត់មានន័យអីទេអត់មានអីទាំងអស់វិញ្ញាណត្រូវលុបចោលឈូសចោលអត់មានយកមកប្រើប្រាស់បានទេ1993បោះឆ្នោតបោះឆ្នោតបានហើយលទ្ធផលនៃការបោះឆ្នោតបើមើលអានឹងវារឹតតែប្រេងសៃទេយើងទាំងអស់គ្នានាំគ្នាគូភាគីទាំងអស់នាំគ្នាទុកចិត្តពីលទ្ធផលការបោះឆ្នោតដែលប្រកាសចេញមកពីអ៊ុនតាក់គណៈកម្មការបោះឆ្នោតគេប្រកាសមកអាណាឈ្នះអាណាចាញ់អាចាញ់នោះវាងើបឡើងថាការបោះឆ្នោតនោះមិនយុត្តិធម៌ឃើញទេអញ្ចឹងបានថាអាគណៈបកនយោបាយឥឡូវទម្លាស់ហើយតើការណាបោះឆ្នោតបើអាណាចាញ់គេអានោះត្រូវងើបឡើងធ្វើបាតកម្មមកហើយចោលប្រកាន់ថាបោះឆ្នោតនោះមិនយុត្តិធម៌ក្បួននោះវាដើរវា93មករហូតដល់ឥឡូវណាប៉ុន្តែអង្គពេលចូលបោះឆ្នោតនោះទៅត្រងូលវិញមកមានរឿងឃើញភ្លើងអញ្ចឹងມັນពិនិត្យមើលតើមានទំនុកទុកចិត្តទៅលើគណៈកម្មការបោះឆ្នោតនោះនេះអានោះគេអត់យកមកនិយាយទេថាបោះឆ្នោតហើយបើអញចាញ់អញរករឿងថាការបោះឆ្នោតនោះមិនយុត្តិធម៌អញ្ចឹងបានថាមុននឹងចាប់ដៃទៅទិញនំមួយកុំអាពណ៌នំសម្លឹងមើលឲ្យច្បាស់ទៅហើយសម្លឹងឲ្យយកអាណាហើយចាប់អានឹងហ្មងបាទពីអង់គ្លេសគេថា don't you to win finger touch every cake កុំជាយកម្រាមដៃពណ៌ទុកនំមិនងយកអាណាហើយយកអ្នកឯងយកតែមួយទេពណ៌100នំក្នុងត្រែងមកគេមេរោគដៃណឯងកើតពីអេតកើតពីអីជាទៅដោយគេដោយឯងហ្នឹងអត់ប្រងយកអស់យកម្រាមសោតទេឬមកក៏បដងនេះក៏វាជាបំពេញអញ្ចឹងណាអូខេឥឡូវបន្តមកទៀតក្រោយមកក៏គេនាំគ្នាស៊ីស៊ូគ្នាហោះយើងទៅបង្កើតស្ដាច់ស្រុកខ្មែរយើងបើអត់ស្ដាច់ទេអាចនឹងស្លាប់ពីបេលៀនទៀតហ៎ព្រោះកាលនោះស្រុកយើងអត់ស្ដាច់បានអត់ស្ដាច់បានបង្កើតសង្គ្រាមហ៎គេលើកទ្រឹស្ដីមកខ្មែរដល់អត់ខួរអើអញ្ចឹងយើងនោះនេះបង្កើតស្ដាច់ទៅបើដូចនៅភូមិខ្ញុំពីដើមអញ្ចឹងមនុស្សឈឺច្រើនហើយយើងបង្កើតទីងមោងធ្វើអ្នកតាមួយទៅបន់កុំឲ្យមានជំងឺតាមការប៉ិតដុំធំមកដុំគុតអត់មានស្អីទាំងអស់អូខេស្ដាច់កើតឡើងមកដល់2004ដែលបង្កើតស្ដាច់2005គេរៀបចំសិទ្ធិសញ្ញាមួយទៀតបន់បំពេញបន្ថែមនៅលើអាច្បាប់1985ដែលគេលុបចោលអស់ហើយយកទៅបំពេញបន្ថែមលើអាហ្នឹងមិនបើអាហ្នឹងវាងាប់វាកប់បាត់ហើយហ្នឹងការដែលធ្វើនោះពេលនោះស៊ីអនុជាស្ដាច់ផែនដីនោះហ្នឹងដែរហើយមន្ត្រីទាំងអស់ជាពិសេសអ្នកទៅពីអាមេរិកទៅបារាំងណាសតអស់លោកបណ្ឌិតមហាបរិញ្ញាណាអស់ហើយអស់នាំនេះធ្វើទៅគឺថាត្រឹមត្រូវណាចប់អានឹងមួយសារក៏ស្ងៀមហោហែមកគិតថាស្ថានភាពចិត្តចប់ហើយពួកអត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែរលំដោះជាតិងើបឡើងមកហើយអញមិនទុកពួកវាយើងពួកយើងមិនអាចទុកមួយវាបានទេអានោះតែមកហើយតែតាមបុតមករបស់យកយើងទាំងអស់គ្នាអញ្ចឹងទោះបីយ៉ាងណាដែរងំនេះមកធ្វើសិទ្ធិសញ្ញាមួយបន្ថែមទៀត2019ហ្នឹងព្រោះប្រគល់ព្រំដែនក៏បោះរួចហើយនេះងំនេះឡើងមកសញ្ញាអញមកហើយពួកឯងប្រយ័ត្នខ្លួនខ្លួននោះដោះស្រាយខ្លួនឯងហ្នឹងអញលែងវិលវល់ហើយព្រំដែននេះព្រំដែនដីអញបានជាថ្ងៃ4ខែវិច្ឆិកាងំនេះធ្វើហើយណាបំពេញបន្ថែមចុះហត្ថលេខាចុះហត្ថលេខា125តំណាងរាជទៅចុះទៅនាំគ្នាសម្រាប់តែ110អ្នកទេមិនចា15អ្នកទៅណាវារឿងទឹកដីមួយទាំងមូលអូខេត្រឡប់មកវិញគឺថាក្បួនហ្នឹងវាជាក្បួនដដែលឡើងទេយើងពីមហានគរធ្លាយដល់ប៉ុណ្ណឹងហ្នឹងគឺថាដោយសារអ្នកដឹកនាំយើងហ្នឹងអូខេសួរថាបើយើងនិយាយទៅគេនិយាយមកពីថាការដែលគេធ្វើនេះគេធ្វើយោងតាមផែនទីទេ
គេយកផែនទីមកយើងយកផែនទីអីទៅផែនទី UTM លើខ្នាត1លើ500,000ឃើញទេអានេះគេយកមកហើយថាហ่าមិនគេយកអាហ្នឹងព្រោះអាផែនទីចាស់អាដែលព្រំដែនចាស់យើងហ្នឹងគេបានយកមកប្រើប្រាស់ដែលបានធ្វើក្នុងឆ្នាំ1933ដល់ឆ្នាំ1953ហើយបានយកអានឹងទៅប្រគល់ឲ្យអន្តរជាតិជាពិសេសអង្គការសហវិជាទទួលស្គាល់ថាផែនដីនេះទឹកដីខ្មែរមានប៉ុណ្ណឹងវាសរុបមកហោហែមកវាមាន181.035គីឡូម៉ែត្រក្រឡាយោងតាមផែនទី1ខ្នាត1លើ100,000ដល់ឥឡូវនេះអាសុកទូចនៅវាកំហុងគេប្រើផែនទី1លើ50,000អញ្ចឹងយើងសិក្សាពីផែនទី1លើ100,000និង1លើ50,000បើខុសគ្នាបែបម៉េចខ្ញុំក៏បញ្យល់ត្រួសត្រាសការតាមការយល់របស់ខ្ញុំព្រោះខ្ញុំមិនមែនជាអ្នកជំនាញខាងផែនទីទេប៉ុន្តែយើងអាចនឹងធ្វើការវិភាគរកឃើញអមថារូបថតយើងវា 2:4 បើយើងចង់ពង្រីកវាធំយើងទៅប្រាប់អាអ្នកធ្វើរូបថតនោះខ្ញុំចង់បាន 4:6 អាហ្នឹងគេយកទៅពង្រីកឲ្យធំយកមកវាបានរូបថតយើងធំហើយអញ្ចឹងបើយួនគេចង់បានអាទឹកដីគេធំអូខេកុំយកខ្នាត1 100,000វាមើលទៅឃើញតូចណាស់អញ្ចឹងយកអា1 50,000ពង្រីកទៅឃើញធំដល់ធំទៅអាព្រំដែនវាត្រូវចូលមកក្នុងដីយើងកាន់តែថែមកាន់តែជ្រឹងទៅជ្រឹងទៅអាត្រង់ហ្នឹងឯងដែលមានរឿងមួយគេចោលប្រកាន់សុកទូចអាសុកទូចក៏មិននិយាយខ្លួនវាដែរថាតាលោកហេងសំរិទ្ធមិនមែនអៅលោកហេងសំរិទ្ធនេះធ្វើផ្ទះលើដីយួនយើងឮរាល់គ្នាទេអាហ្នឹងដោយសារអាផែនទីហ្នឹងកាលណាវាពង្រីកទៅចំមកផ្ទះលោកហេងសំរិទ្ធនៅពីតូចក្រូចឆ្មាមកលើទឹកដីយួនអាសុកទូលថាអញ្ចឹងហើយលោកហេងសំរិទ្ធអត់ដឹងទេព្រោះផ្ទះហ្នឹងគាត់នៅតាំងពីសម័យតាគាត់មិនមែនសម័យអៅគាត់ទេនេះជារឿងមួយដែលយើងយកមកគិតថាអូវាត្រឹមត្រូវយ៉ាងម៉េចអាផែនទីវាខុសគ្នាហ្នឹងโอเคខ្ញុំហាក់ដូចជាវារឿងច្រើនណាស់ដែលត្រូវយកមកនិយាយប៉ុន្តែនិយាយជាមួយពួកអស់នេះពួករកតែបានអស់នេះចំដល់មានពីអីយកមកនិយាយទៀតនេះហើយបើថាទល់មុខគ្នាបន្តលេងមួយជើងហ្នឹងចាំនិយាយគ្នាអានោះមកវាចេះស្ដាប់បើថាគ្រប់គ្នាទៅវិញទៅមកនិយាយហាក់វែងញ៉ៃរកហេតុផលឲ្យសមរម្យគឺអត់ចេះស្ដាប់ទេយើងនិយាយអញ្ចេះវាឆ្លើយអញ្ចោះនិយាយអញ្ចោះវាឆ្លើយអញ្ចេះនេះហើយយើងចង់និយាយដែលចង់និយាយមិញនេះវាពួកវាធ្វើអាច្បាប់រដ្ឋធម្មនុញ្ញយើងឃើញហ្នឹងហើយក្នុងច្បាប់នេះគេបាននិយាយអញ្ចឹងមាត្រាទី55មាត្រា55សិទ្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនស្របនឹងឯករាជ្យអធិបតេយ្យបូរណភាពទឹកដីអព្យាក្រឹតភាពនិងឯកភាពជាតិរបស់ប្រជាជនកម្ពុជាត្រូវលុបចោលអញ្ចឹងអាសិទ្ធិសញ្ញា1985ហ្នឹងខ្មែរយើងមានការកំពុងតែប្រឆាំងដដើមអីណែណែណែគេមិនទទួលស្គាល់រដ្ឋាភិបាលនឹងទេអញ្ចឹងអ្វីដែលរដ្ឋាភិបាលខុសច្បាប់នឹងបង្កើតឡើងបាននេះថាវាខុសវាគ្មានឯកភាពពីភាគីទាំងផ្សេងទៀតឥឡូវវាយកអានឹងទៅផ្សារភ្ជាប់គ្នាបន្ត2005បន្ថែមទៅលើ1985អា2019បន្ថែមទៅលើ2005អញ្ចឹងវាចប់ជាស្ថាបត្យតែទោះបីយ៉ាងណាក៏ដោយចុះយើងនិយាយនឹងគ្រាន់តែវែងឲ្យបងប្អូនកូនក្មួយ
ដែលកើតអត់ក្រោយក្តីឬក៏មិនបានយល់ដឹងច្បាស់លាស់ពីល្បិចកិច្ចការអស់ហ្នឹងឲ្យបានដឹងទៅឧត្តមកងសាខ្មែរជួយខ្មែរងើបឡើងមកនេះគឺថាមិនទទួលស្គាល់ហើយមិនអនុញ្ញាតជាដាច់ខាតដោយក្មួយសុភ័ណ្ឌលើកឡើងវិញគឺថានិយាយរឿងហ្នឹងរាល់ថ្ងៃគេថាលឹកទុំតែយកបានទៅវិញឬដល់ថ្ងៃស្អាតបាទត្រូវតែនិយាយមិនអាចភ្លេចបានព្រោះវាជាទឹកដីបងប្អូនកូនក្មួយហើយបើយើងឲ្យតម្លៃទឹកដីត្រឹមតែត្រយើងឲ្យរស់នៅអត់ទាន់គ្រប់គ្រាន់ទេទឹកដីបានផ្ដល់ឲ្យយើងកើតដីមកឈប់មកដាក់ក្នុងធុំមកធុំនោះហើយបើបងបើបងប្អូនកូនក្មួយដាំជីវាឲ្យមកជីជីយើងជក់ត្រីជក់អីណាបើបងប្អូនដាំមកទេវាចេញមកទេដីមកធុំអត់ឯងវាថ្លៃណាបានគេនិយាយថាព្រះធរនេះដូចនេះយើងមិនត្រូវបំភ្លេចទេយើងមិនត្រូវគិតធម្មតាដោយរបស់នេះរបស់នោះទេបើអត់ដីទេអត់មានអីទេតែទេតែមកមានសមុទ្រដូចមកយកឃើញស្រាប់ហ្នឹងបើក្រោមស្មុតក៏នៅមានដីចឹងហ្នឹងវាអញ្ចឹងហ៎អូខេខ្ញុំលើកតែប៉ុណ្្នឹងចុះទុកកិច្ចការគេឲ្យវាគ្មានកលកលគាត់មានប្រសាសន៍ផងបាទខ្ញុំបាទអរគុណណាស់អរគុណលោកព្រះតេជាខ្ញុំក៏ចង់ជម្រាបទៅបងប្អូនពលរដ្ឋទាំងអស់គ្នាដែរថាលោកព្រះតេជាមកហឹងគឺថាគាត់បានស្ម័គ្រចិត្តបម្រើខាងជួរកងទ័ពការពារទឹកដីនឹងព្រំដែនអររយៈពេល25ឆ្នាំបាទមិនធម្មតាទេបាទដូច្នេះគឺថានៅពេលដែលយើងលើកអំពីបញ្ហាព្រំដែនគឺថាគាត់ពូកញ្ជ្រោលគឺថាបណ្ដៅចិត្តគាត់ចង់អធិមជើងបាទខ្ញុំអរគុណច្រើនណាស់បាទដូច្នេះខ្ញុំនឹងបាទអរគុណខ្ញុំជម្រាបសួរទៅលោកស្រីទេវីរតវិញម្ដងបាទសូមលោកស្រីជួយបន្ថែមអំពីបញ្ហាការបាត់បង់ណាតាវាមូលហេតុវាយ៉ាងម៉េចយ៉ាងណាពីព្រោះលោកស្រីតែងតែធ្វើការស្រាវជ្រាវហើយគាត់សម្គាល់នៅក្នុងជាក្រាស្នាមដូច្នេះខ្ញុំចង់ស្ដាប់ប្រសាសន៍របស់លោកស្រីវិញម្ដងបាទសូមជម្រាបប្រសាសន៍អរគុណច្រើនចាសសូមអរគុណលោកគ្រូសុផាន់ចាសអរគុណចាថ្ងៃទី4វិច្ឆិកាគឺជាថ្ងៃទុក្ខមរណៈចាគឺជាថ្ងៃការបាត់បង់ទឹកដីបន្ថែមទៀតនៅព្រំដែនកម្ពុជាយួននៅទិសខាងកើតរវាងប្រទេសទាំងពីរដែលរបបក្រុងភ្នំពេញបានចុះហត្ថលេខាទទួលស្គាល់ការបោះបង្គោលព្រំដែនខណ្ឌសីមាដែលផ្ទុយពីផែនទីជាផ្លូវការដែលបានតម្កល់ទុកនៅអង្គការសហប្រជាជាតិទៅ UN ដែលមានផ្ទៃដី 181,035 គីឡូម៉ែត្រក្រឡាពីប្រទេសបារាំងចាប្រគល់ឯករាជ្យជាតិមកប្រទេសកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953កន្លងមកនេះការបាត់បង់ទឹកដីខ្មែរនៅតាមព្រំដែននេះគឺដោយសារតែមានការចុះហត្ថលេខារវាងលោកហ៊ុនសែននិងនាយករដ្ឋមន្ត្រីយួនស្ដីពីការទទួលស្គាល់បង្គោលព្រំដែននៃប្រទេសទាំងពីរដែលបោះព្រំដែនបានចំនួន 84% ហើយនោះនៅសល់តែ 16% ទៀតទេគឺបញ្ចប់ហើយនៃការបោះបង្គោលព្រំដែនថ្មីដែលខុសពីតម្រុយចាស់ដែលបន្សល់ទុកពីបារាំងមកហើយវាមិនស្របច្បាប់រដ្ឋធម្មនុញ្ញកម្ពុជាចំពោះសេចក្តីសម្រេចនេះទេចាផ្ទុយទៅវិញគឺវានាំឲ្យមានការបាត់បង់ទឹកដីខ្មែរបាត់បង់ជារៀងរហូតដោយការស្លាប់មនុស្សអញ្ចឹងចាដោយថាយើងស្លាប់ហើយគឺមិនអាចចេះតកើតមកវិញទេចាអញ្ចឹងដែរបានពលរដ្ឋដែលអ្នកនយោបាយខ្មែរទៅតែស្វែងយល់ហើយសិក្សាឲ្យបានស៊ីជម្រៅទៅលើប្រវត្តិសាស្ត្ររបស់ខ្លួនត្រង់ចំណុចហ្នឹងហើយគឺខ្លាំងមែនទែនចាបងប្អូនខ្មែរទៅតែមានដូចថាទៅតែពិចារណាឲ្យមែនទែន
ហើយបើយើងដូរខ្នាតពីផែនទី bond 1/100,000 ទៅលើផែនទីខ្នាត UTM 150,000ពេលដែលយើងទៅប្តឹងទៅតុលាការគឺវាមានបញ្ហាអានេះខ្ញុំសូមបញ្ជាក់រៀបបន្តដោយថាបកស្រាយបន្តិចចាពីព្រោះដោយស្អាតខ្នាតផែនទីហ្នឹងយកទៅតែបើយើងក៏ទៅតែចេញគឺវាខុសគ្នាពីខ្នាត bond 1/100,000ហ្នឹងហើយតែធ្វើគឺគេធ្វើដូចចន្លោះឆ្នាំ1933ដល់1953ដែលទៅគូមកហើយក៏មានផ្សាយអញ្ចឹងចាប់ប៉ុន្តែខ្ញុំសូមអធិប្បាយបន្តិចហើយបានទៅទទួលស្គាល់ជាអន្តរជាតិចានៅចន្លោះឆ្នាំ63ដល់69រហូតដល់កិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃ23តុលាឆ្នាំ1991ដែលមានមហាអំណាចទាំង5ហ្នឹងមានអាមេរិកកាំងបារាំងអង់គ្លេសចិនសូវៀតនិងអគ្គលេខាធិការអង្គការសហប្រជាជាតិចាលោកប៊ូត្រូកាលីគាត់បានសញ្ញារួចអស់ហើយចាហើយរួមមានជាមួយសៀមជាមួយយួនលាវក៏បានសញ្ញាដែរទទួលស្គាល់នឹងចុះហត្ថលេខាទទួលស្គាល់ផែនទីរបស់យើងដែរហើយចំណែកផែនទី UTM 1/150,000ដែលសមមិត្តហ៊ុនសែននឹងបានចុះហត្ថលេខាដែលពេលនោះហ្នឹងគាត់ជារដ្ឋមន្ត្រីការបរទេសហើយតំណាងឲ្យរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាហើយគាត់បានសញ្ញាជាមួយសមមិត្តឲ្យដូចគ្នាគាត់អញ្ចឹងគឺងៀងកូថាច់ឆ្នាំ1985ចាហើយងៀងកូថាច់ហ្នឹងគឺជារដ្ឋមន្ត្រីការប្រទេសដែរចានឹងតំណាងឲ្យរដ្ឋាភិបាលយួនហើយសន្ធិសញ្ញាកំណត់27ខែធ្នូឆ្នាំ1985ហ្នឹងគឺតម្រូវឲ្យប្រើប្រាស់ខ្នាតផែនទី UTM 1/50,000នេះឯងអញ្ចឹងហើយបានយួនវាខូចវាដឹងថាដើម្បីបោះបង្គោលព្រំដែនបានសារជាថ្មីហើយបានសាររើហ្នឹងឲ្យបានទាល់តែបានឲ្យសន្ធិសញ្ញាដែលវាសញ្ញេហ្នឹងឲ្យរវាងងៀងកូថាច់និងហ៊ុនសែនហ្នឹងឲ្យបានវារស់ឡើងមកវិញគឺថាណែហេតុតែដូចថាដូចហេតុតែឲ្យគាត់គេអាយ៉ងគេចាហើយគាត់ចង់បានអំណាចផងហើយដូចថាភៀកគីរបបហ៊ុនសែនហ្នឹងគឺមិនដែលបានប្រឆាំងជំទាស់និងយួនម្ដងទេចាហើយសន្ធិសញ្ញាខុសច្បាប់ហ្នឹងថ្ងៃទី27ខែធ្នូឆ្នាំ1985ហ្នឹងហើយត្រូវបានយកមកអនុវត្តឡើងវិញចាដែលរបស់ដែលដូចគូមកហើយក៏មានប្រសាសន៍ឲ្យថាស្លាប់ទៅហើយហ្នឹងធ្វើឲ្យរស់ឡើងវិញដូចថាយ៉ាងចម្រុងចម្រាស់ជាទីបំផុតចាហើយដល់មកឆ្នាំ2005ហ្នឹងហើយដូចថាបើថាមិនដឹងជាយ៉ាងម៉េចទេគាត់ក៏បានឲ្យស្ដាច់យើងនឹងនេះសញ្ញេសន្ធិសញ្ញាបំពេញបន្ថែមតាំង2005ហ្នឹងឲ្យតែអ្វីដែលគេលុបចោលតាំងពីឆ្នាំ1979 1982 1983 1985ហ្នឹងហើយលុបចោលទៅហើយតែគេទុកជាមោឃៈទាំងអស់ហ្នឹងឲ្យបែរជារស់ឡើងវិញហើយបំពេញសញ្ញេឲ្យស្ដាច់សីហមនីហ្នឹងគឺមានសញ្ញេហ្នឹងមិនមានស្ដាច់សីហមនីហើយមាននរណរិទ្ធហើយមានហ៊ុនសែនមានជាស៊ីមហើយបានសញ្ញានៅឆ្នាំ2005ហ្នឹងចាហើយសន្ធិសញ្ញាឆ្នាំ2005ហ្នឹងបំពេញបន្ថែមរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមនិយមយួនទៅលើសន្ធិសញ្ញាកំណត់ព្រំដែនថ្ងៃ27ខែធ្នូឆ្នាំ1985ហ្នឹងគឺកម្ពុជានិងសាធារណរដ្ឋសង្គមនិយមយួនបានคล้ายទៅជាច្បាប់ឲ្យប្រើតាមព្រះរាជក្រមទៀតចារាជក្រមហ្នឹងគឺលេខណូសរក1គូ1105
ក្បៀស039បានចុះនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2005ចាហើយយ៉ាងហឺហាបំផុតទៀតចាពីព្រោះមិនដឹងយ៉ាងម៉េចទេបានជាដល់ថ្នាក់នឹងចាចង់និយាយថាថ្ងៃទី27ខែធ្នូឆ្នាំ1985ហ្នឹងអត់លុបហើយហើយមកជារស់ឡើងវិញហើយធ្វើឲ្យ2005ហ្នឹងបឋមត្រាវិញទៅជាព្រះរាជក្រមឲ្យប្រើទៅទៀតត្រង់នឹងហើយបានជាយួននឹងវិហិតមជាហ៊ុនសែនឲ្យរើបអង្គរព្រំដែននោះចាអមខ្លឹមសារនៃសន្ធិសញ្ញាព្រំដែនថ្មីនេះគឺបានរំលោភទាំងស្រុងទៅលើរដ្ឋធម្មនុញ្ញកម្ពុជានៅមាត្រា2មាត្រា55និង150ថ្មីដែលបានចែងបញ្ជាក់ថាបូរណភាពទឹកដីរបស់រាជាណាចក្រកម្ពុជាមិនអាចរំលោភបានជាដាច់ខាតក្នុងព្រំដែនរបស់ខ្លួនតែមានកំណត់លោកទៅលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុល្លារឆ្នាំ1991ស្ដីអំពីអធិបតេយ្យភាពនិងភាពមិនអាចរំលោភបាននៃបូរណភាពទឹកដីខ្មែរដូច្នេះហើយបានជាយើងម្ដំក្រុមពិគ្រោះដាច់អហង្ការគឺអត់ទទួលស្គាល់ទោះបីអ្នកឯងបោះអីក៏បោះទៅពេលណាអ្នកដែលយើងចូលទៅគឺយើងរត់ចោលទាំងអស់ហើយមួយទៀតហើយបេបានជាយើងមិនគ្រប់គ្រងការទេសនាព្រំដែននឹងគោលបំណងនៃការទេសនាព្រំដែនមិនមែនជារឿងថ្មីទេរបស់យួនគឺអភិគីអាចោយួននឹងគឺវាបង្ខំឲ្យរដ្ឋាភិបាលអាយ៉ងនឹងយូរមកហើយវាដឹងថាវាចំណេញចារួចទៅហើយបានជាវាយកទឹកដីយើងហើយបានជាវាបង្ខំហើយបង្ខំទៀតម្ដងហើយម្ដងទៀតហើយសន្ធិសញ្ញាព្រំដែនគោករវាងកម្ពុជានឹងអឺដែលបងប្អូនឃើញតាម Facebook ស្រាប់ហើយគឺបងប្អូនយើងតាមបណ្ដោយព្រំដែននឹងគឺគាត់ស្រែកយំរាល់ថ្ងៃគឺមកពីកំណត់អីអាសន្ធិសញ្ញាឆ្នាំ1985នឹងចាហើយបំពេញបន្ថែមនឹងទៀតចាហើយអឺលោកអឺហើយដែលព្រំដែននឹងគឺមិនមែនបោះពុំនៅស្រុកដោយថានៅតាមដែលគេទុកនៅតំកល់នៅអន្តរជាតិទេគឺបោះពុំនៅស្រុកយួនទៀតចាព្រំដែនថ្មីដែលគេត្រូវធ្វើប្រើដែលឲ្យយើងប្រើនឹងចាហើយអឺលោកវ៉ាកំហុងចាដែលបានគាត់បានថ្លែងសារភាពនៅក្រសួងមហាផ្ទៃអឺថាភាគីកម្ពុជាយើងចង់បោះបង្គោលនឹងដែរតាមព្រំតាមខ្នាតបនមួយលើភាគ 100,000 នឹងដែរប៉ុន្តែយួនវាមិនព្រមចាហើយភាគីយួនទាមទារឲ្យកម្ពុជាបោះបង្គោលព្រំដែនតាមខ្នាត UTM 150,000 នឹងចាដូច្នេះប្រធានព្រំដែនវ៉ាកំហុងខ្លួនឯងនឹងក៏បានសារភាពថាយើងចង់បោះណាស់ចាហើយយើងចង់បោះឲ្យស្របតាមលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសប៉ុន្តែយួនគឺមិនព្រមដាច់ខាតហើយលោកពេជ្រសៀនពេញសាយទៀតចាដែលគាត់បានថាបាត់បង់ដែនដីយើងនឹងគឺបាត់បង់គាត់តែបោះខុសប៉ុណ្្នឹងគឺអស់រហូតដល់ទៅ4000គីឡូម៉ែត្រការ៉ាទៅ6000គីឡូម៉ែត្រការ៉ាឯនោះហើយមិនទាន់រាប់ទាំងបញ្ចូលទាំងព្រំដែនទឹកហើយកោះត្រល់ផងគឺបាត់គាត់តែខុសនេះបន្តិចបន្តួចទៅគឺបាត់ប៉ុណ្្នឹងហើយតែធ្វើស្អីទាំងអស់គឺខុសច្បាប់ទាំងអស់ហើយសូម្បីតែលោកកែកំយ៉ានដែលគាត់ជាមេតាហានអគ្គមេបញ្ជាការរបស់អាយ៉មសប្ដថ្ងៃហ្នឹងគាត់ក៏ជំទាស់ដែរចាហើយគាត់ថាគាត់មានផែនទីមួយដែរហើយគាត់ថាយួននឹងគាត់បានប្រាប់ទៅរាយការណ៍ទៅប្រាប់ទៅហ៊ុនសែនមេគាត់នឹងថា
យួនយកដីហើយកន្លែងនេះយួនយកដីកន្លែងនោះហើយចាគាត់បានរៀបការឲ្យមានទាំងអាសនមានទាំងគុកដៃទៀតសបបែកយ៉ាងចាឲ្យផ្ញើទៅហ៊ុនសែនទៀតថាយួនយកទឹកដីហើយគេយកហើយហើយគេក៏គាត់គេដកគាត់ចេញឈប់ឲ្យធ្វើការភ្លាមចាពីក្រសួងការពារជាតិដឹងពួកគាត់និយាយការពិតចានេះហើយគឺថាធ្វើឲ្យយើងទាំងអស់គ្នាឈឺចាប់ចាហើយខ្ញុំចង់និយាយពីយន្តការរបស់ឧត្តមក្រុមប្រឹក្សាយើងតើទៅយើងធ្វើដោះស្រាយយ៉ាងម៉េចចាព្រមយន្តការដោះស្រាយរបស់ព្រមដែររបស់ឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែរមរតកជាតិទី1យើងមិនត្រូវផ្ទេខ្នាតផែនទីអ្វីទាំងអស់នៅក្នុងកលតិសៈនយោបាយសប្ដងចាគណៈពេលណាអាយ៉ងហ៊ុនសែននឹងកំពុងតែប្រើប្រាស់ផ្នែកផែនទី UTM 1/50,000 ហ្នឹងហើយនឹងបោះបង្គោលព្រំដែនបាន 84% ហ្នឹងមកដល់ពេលនេះចាទី2យើងមិនត្រូវការខ្លឹមសារដើមនៃមាត្រា2រដ្ឋយើងត្រូវការចាយើងត្រូវការសំទោសយើងត្រូវការខ្លឹមសារដើមនៃមាត្រាទី2ក្នុងរដ្ឋធម្មនុញ្ញដោយបន្តកែប្រែអ្វីទាំងអស់ព្រោះវាមានសារៈសំខាន់ណាស់ចាភ្ជាប់ខ្លឹមសារហ្នឹងគឺជាឯកសារប្រវត្តិសាស្ត្រដែលមានការទទួលស្គាល់ពីអន្តរជាតិរួចមកហើយទី3ត្រូវអនុម័តលុបចោលនូវសន្ធិសញ្ញាទាំងអស់ផ្ទុយពីខ្លឹមសារកិច្ចព្រមព្រៀងទីក្រុងប៉ារីស23តុល្លារឆ្នាំ1991ផ្ទុយពីមាត្រា2នៃរដ្ឋធម្មនុញ្ញនឹងត្រូវលុបចោលហើយនៅលុបចោលនៅសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ទៀតដោយរដ្ឋសភាជាតិថ្មីនៃរបបសាធារណរដ្ឋខ្មែររបស់យើងចាទី4រដ្ឋាភិបាលសាធារណរដ្ឋខ្មែរថ្មីបដិងរឿងនេះទៅសហប្រធានហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស23តុល្លារឆ្នាំ1991ដោយភ្ជាប់ទៅនឹងឯកសារពាក់ព័ន្ធនានាចាទី5លើបញ្ហានឹងប្តឹងទៅភាគីយួនឲ្យតុលាការយុតិធម៌អន្តរជាតិនៅទីក្រុងឡាអេដោយករណីដែលប្តឹងពីប្រាសាទព្រះវិហារដែរគឺនៅជាប់នឹងក្រមដែនថៃកាលពីឆ្នាំ1962ដែរចាត្រង់ចំណុចចុងក្រោយទាំងប៉ុន្មានយើងបានធ្វើហើយយើងកំពុងតែធ្វើជាយូរហើយហើយតាមរយៈគណៈកម្មាកម្មការគណៈកម្មាមាមេធាវីរបស់យើងដែលដំក្រុមប្រឹក្សាផ្នែកជួយខ្មែររំដោះជាតិយើងនឹងគឺបានទៀមទារដ្ឋាភិបាលអាយ៉ងលោកចៅទាំងអស់នៅកិច្ចព្រមព្រៀងនយោបាយទាំងឡាយនឹងទឹកដីជាមួយយួនកាលពីឆ្នាំ1979ដល់ឆ្នាំ1989និងឆ្នាំ2005ដើម្បីការពារអធិបតេយ្យភាពរបស់កម្ពុជាមិនឲ្យបាត់បង់ចាទៅលើអាចៅយួនហើយនឹងប្រឆាំងជំទាស់ជាដាច់ខាតចំពោះការបោះបង្គោលព្រំដែនកម្ពុជាយួនដែលធ្វើឡើងដោយរបបទេរឆានអាយ៉មហ៊ុនសែនជាមួយចៅហ្វាយយួនយើងប្រឆាំងជាដាច់ខាតនៅការបោះបង្គោលព្រំដែនកម្ពុជាយួនធ្វើឡើងដោយរបបអតេរឆានអាយ៉មហ៊ុនសែនហ្នឹងជាមួយចៅហ្វាយយួនវានឹងគឺខាងភៀកគីរបស់ហ៊ុនអាយ៉មហ៊ុនសែនហ្នឹងមិនមានព្រៀបក្នុងការចរចាទេគឺតាំងពីដើមមកមិនដែលដោះស្រាយបញ្ហាម្ដងទេហើយជាទូទៅនឹងងួនតម្រូវឲ្យធ្វើអីក៏ធ្វើដែរជានិច្ចជាការរហូតចាហើយរបបហ៊ុនសែនសប្ដងថ្ងៃនេះទទួលស្គប
សពថ្ងៃទទួលស្គាល់លើឯកសារសន្ធិសញ្ញានានាណាតាំងពីឆ្នាំតាំង1979 1982 1985 1983ហើយពាក្យគីហ៊ុនសែននឹងគឺមិនបានតែប្រឆាំងទន្ទាស់នឹងយន់ណាទេចា៎ហើយឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិយើងនឹងសូមរក្សាសិទ្ធិទាមទារទឹកដីខ្មែរដែលបាត់បង់មកវិញនៅពេលកម្ពុជាមានរដ្ឋាភិបាលថ្មីដែលបំរើជាតិនិងពលរដ្ឋពិតប្រាកដចា៎ការរក្សាសិទ្ធិនេះនឹងត្រូវធ្វើឡើងស្របច្បាប់តាមសន្ធិសញ្ញាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23 តុលាឆ្នាំ1991និងរដ្ឋធម្មនុញ្ញកម្ពុជាឆ្នាំ1993ព្រមទាំងស្របតាមឯកសារច្បាប់អន្តរជាតិនានាស្ដីពីកម្ពុជាគឺរដ្ឋធម្មនុញ្ញកម្ពុជាឆ្នាំ1993ដល់ពេលយើងចូលទៅកាន់កាប់ជារបបសាធារណរដ្ឋគឺយើងយកច្បាប់រដ្ឋធម្មនុញ្ញថ្មីនៃរបបសាធារណរដ្ឋនេះយកមកបញ្ចូលគ្នាហើយដើម្បីដាក់ពាក្យបណ្ដឹងដើម្បីការពារសិទ្ធិម្ដងទៀតដូច្នេះយើងត្រូវបណ្ដឹងសើរើទៀមទាកោះត្រល់និងទឹកដីដែលបាត់បង់យើងយកមកជូនកម្ពុជាវិញតាមម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23 តុលាឆ្នាំ1991និងតុលាការយុតិធម៌អន្តរជាតិចា៎នឹងហើយនេះជាគំនិតរបស់មេធាវីដែលបានទាំង8របស់យើងដែលបានគេផ្ដល់យោបល់មកឲ្យយើងហើយការដែលយើងប្តឹងនោះគឺយើងប្តឹងទៅតាមនីតិវិធីទៅតាមគតិយុត្តគឺជារបៀបដែលយើងត្រូវប្តឹងនីតិវិធីនេះគឺប្តឹងទៅតាមច្បាប់ដូច្នេះសូមបងប្អូនទាំងអស់គ្នាដូចថាទៅរឿងទឹកដីខ្មែរគឺជារឿងមិនមែនបញ្ហាតែឧត្តមក្រុមប្រឹក្សាទេឧត្តមក្រុមប្រឹក្សាយើងខំជួយអស់ប៉ុណ្ណឹងហើយបងប្អូនក៏ត្រូវតែទាំងអស់គ្នាសូមដូចថាទាំងអស់គ្នាមិនមែនតែត្រឹមតែអ្នកមិននៅស្រុកខ្មែរទេអ្នកដែលចេះដឹងទាំងអស់គ្នាត្រូវតែជួយតែមិនមែនជាបញ្ហារបស់អ្នកណាបុគ្គលណាទេចា៎ហើយខ្ញុំសូមអរគុណហើយបើសិនមានការខុសឆ្គងអីសូមអភ័យទោសចា៎បាទអរគុណលោកស្រីទេវីរតន៍បាទបងប្អូនកូនក្មួយនិងប្រិមិត្តបានលើប្រសាសន៍របស់លោកស្រីហើយគឺគំទាន់អអសង្ឃឹមគឺផែនទីពិតប្រកបដែលយើងនយោមកប្រើនៅថ្ងៃអនាគតគឺជាផែនទីដែលអន្តរជាតិទទួលស្គាល់ដែលពាក់ព័ន្ធទៅនឹង$23បាទដូច្នេះនេះហើយគឺជាផែនទីពិតប្រកបដែលទៅថ្ងៃអនាគតសាធារណរដ្ឋនឹងយកមកប្រើបាទដូច្នេះអរគុណណាស់ខ្ញុំសូមគោរពអញ្ជើញលោកផាណូវិញម្ដងសូមលោកផាណូជួយបន្ថែមដើម្បីឲ្យបានបងប្អូនកូនក្មួយណាដែលគាត់មិនបានយល់ច្រើនអំពីបញ្ហាទឹកដីដើម្បីឲ្យគាត់បានយល់កាន់តែច្រើនកាន់តែស៊ីជម្រៅបាទសូមលោកផាណូអញ្ជើញមានប្រសាសន៍បាទអរគុណច្រើនជាដំបូងខ្ញុំបាទសូមគោរពលោកប្រធានព្រមទាំងជួនរុនទៀតជាទីនឹករលឹកក្នុងស្នេហាហើយសូមគោរពដល់បងប្អូនសុភ័ណ្ឌនិងអស់លោកទាំងអស់ដែលមានទួនាទីនៅក្នុងទីនេះសូមអរគុណបងប្អូនសុភ័ណ្ឌខ្ញុំបានស្ដាប់នៅប្រសាសន៍វិក្កមិនរបស់ខ្ញុំបាទទាំងពីរអ្នកនេះឃើញថាក្បោះក្បាយល្អណាស់ហើយខ្ញុំបាទក៏ចូលរួមចំណែកមួយឲ្យមានចំណែកមួយនៅក្នុងរឿងនេះដោយបងសុភ័ណ្ឌបានហៅខ្ញុំមកដែរបាទនៅថ្ងៃទី23ខែតុលាឆ្នាំ1991ភាគីនយោបាយទាំងអស់ក្នុងប្រទេសកម្ពុជាមានមហាអំណាចប្រទេសមហាអំណាចនិងប្រទេសមិនមហាអំណាចបានចូលរួមគ្នា
ចុះហត្ថលេខាបង្កើតសន្តិភាពសុភមង្គលមួយនៅក្នុងស្រុកខ្មែរបាទនៅក្នុងមហាអំណាចទាំងអស់នោះហើយនឹងប្រទេសទាំងអស់ដែលបានសញ្ញានោះគឺមានចំនួនច្រើនប្រទេសខ្ញុំបាទសូមមិនជម្រាបទេបាទនៅក្នុងលក្ខន្តិកៈមួយនៅក្នុងកិច្ចសន្យានៅក្នុងកិច្ចព្រមព្រៀងនៃសន្តិភាពទីក្រុងប៉ារីសនោះគឺមានចំណែកមួយដោយអ្នកស្រីទេវីបានមានប្រសាសន៍មិញគឺថាត្រូវគោរពព្រំដែនជាដាច់ខាតមិនកិលមិនរុះរើប៉ុន្តែទុយទៅវិញគេបានធ្វើស្ដេចតែចិត្តបាទនៅក្នុងផែនទីនៅក្នុងទំហំនៃទឹកដីដែលយកដាក់មកតម្កល់ឲ្យសញ្ញាទទួលស្គាល់នឹងមានទំហំទាំងអស់181,035គីឡូម៉ែត្រការ៉ាបាទនេះគឺយើងដឹងទាំងអស់គ្នាគឺថាបងប្អូនដែលអ្នកនៅស្រុកខ្មែរបានតាមដានហើយអ្នកដែលចេះច្រើនជាងខ្ញុំទៀតក៏អាចតាមដានដឹងច្រើនជាងខ្ញុំទៀតដូច្នេះខ្ញុំសូមបញ្ចប់នៅគោលគំនិតទី1របស់ខ្ញុំនៅក្នុងនេះបាទទី2អស់លោកអ្នកកាន់អំណាចតាំងពីស្ដេចរហូតមកដល់តំណាងរាស្ត្រដែលបានស្បត់ស្បែបន្ទាប់ពីបានជាប់ឆ្នោតអង្គុយលើកៅអីតំណាងរាស្ត្របានស្បត់ថាស្មោះត្រង់នឹងជាតិថែរក្សាទឹកដីរបស់កម្ពុជាឥឡូវពួកគេបានក្បត់ខ្លួនឯងនិងក្បត់ជាតិយ៉ាងធ្ងន់ធ្ងរអំពើនេះគឺធ្លាក់នរកដ៏ជ្រៅពួកអ្នកកាន់អំណាចស្អីគេនោះបានគូសវាសផែនទីធ្វើឲ្យបាត់ទឹកដីចំនួនអស់4,515គីឡូម៉ែត្រក្រឡានេះតែជារឿងដីទេបាទដោយអ្នកស្រីទីវីបានមានប្រសាសន៍មិញថាបន្ទាន់បោកទាំងដីនឹងកោះអងសម្បើមណាស់ហ៊ុនសែននេះមកពីស្ដេចសីហនុមុនីនិងស្ដេចសីហមុនីនោះក៏កាត់ទៅតាមឪពុកឲ្យចំកាលដែលឪពុកឡើងសោយរាជបាត់អស់21ខេត្តនិងពីកោះនៅឯកម្ពុជាក្រោមស្ដេចសីហមុនីស្ដេចបាឡេរួមបាឡេនេះឡើងមកកាន់អំណាចបាត់អស់ទឹកដីចំនួនជាង4,000ត្រង់គិតមើលទៅខ្ញុំបាទសូមលើកចំណុចទី3ទង់ជ័យនៃប្រទេសវៀតណាមដែលយកមកដាក់នៅក្នុងប្រាសាទស្រុកខ្មែរវាមានន័យថាបើទាហានទៅចម្បាំងនៅទីកន្លែងណាហើយគេមានន័យមានជ័យជំនះគឺគេលើកទង់ជ័យរបស់គេនៅទីនោះដើម្បីនឹងឲ្យលើកទឹកចិត្តនៃទាហានរបស់គេនិងពលរដ្ឋរបស់គេបានសប្បាយរីករាយបងប្អូនទាហានបងប្អូនដឹងហើយថារឿងនេះគឺជាករណីបងប្អូនដឹងជាងខ្ញុំខ្ញុំនៅស្រុកខ្មែរខ្ញុំអត់មានបនស័កអីទេប៉ុន្តែខ្ញុំទីហ៊ានបារាខ្ញុំដឹងដែរអស់លោកមានបនស័កធំធំជាងខ្ញុំអស់លោកត្រូវទទួលខុសត្រូវនៅក្នុងរឿងដែលយួនលើកទង់ជ័យនៅប្រាសាទខ្មែរឲ្យបានច្បាស់លាស់ខ្ញុំចង់ដឹងថាហេតុអីបានយួននេះមានអំណាចមកលើកទឹកដីនៅក្នុងស្រុកខ្មែរលោកត្រូវតែឆ្លើយតបលោកត្រូវតែមិនធ្វើដឹងមិនធ្វើឮមិនបានជាដាច់ខាតនៅកន្លែងដែលជួនជាតិគេសំទោសបាទខ្ញុំសូមលើកទៅក្នុងខទី4ទី4រដ្ឋាភិបាលខ្មែរបានបិទបាំងរឿងព្រំដែនខ្មែរនិងយួន
ទាំងនៅក្នុងថ្នាក់លើទាំងនៅក្នុងជួររដ្ឋាភិបាលនិងទាំងអ្នកដែលកាន់អំណាចនៅតាមតំបន់ពេលដែលនិស្សិតពេលដែលអ្នកនយោបាយទៅចង់ទៅមើលផ្ដល់នៅការលំបាកដល់គាត់ដល់ពួកគាត់សិតតែទៅមិនបានសុំអនុញ្ញាតច្បាប់ជាមុនតើអស់លោកអង្គុយដែលកែអីស៊ីប្រាក់ខែរៀលលោកធ្វើស្អីលោកចង់ការពារសន្តិសុខប៉ុន្តែដីចេះតែខើចលោកឯងតិចទៀតអស់ផ្លូវដើរហើយចំពោះអ្នក100អ្នកដែលបាន110អ្នកដែលបានលើកដៃបោះឆ្នោតដោយអនុម័តលោកគ្មានសំណួរអីអ្វីទាល់តែសោះសម្រាប់មេដឹកនាំរបស់លោកដែលយកដែលទៅចុះសតិសញ្ញាជាមួយនឹងពួកយួននៅក្នុងខែ4នៅក្នុងថ្ងៃ4ទីខែ11ក្នុងឆ្នាំ2019នេះលោកគ្មានសំណួរអីទៅសោះនេះឬដែលជារដ្ឋសភាដែលធ្វើការបម្រើជាតិនោះនេះឬដែលជាអស់លោកតំណាងរាស្ត្រដែលធ្វើការបម្រើពលរដ្ឋបម្រើមាតុភូមិបាទលោកគ្មានសំណួរអីសោះស្រាប់តែនាំគ្នាហែហមលើកដៃព្រាតប្រងសម្រេចតែម្ដងខ្ញុំមិនដាល់ឃើញទេលោកអើយខ្ញុំឃើញនេះគឺអស់ចាមែនតើសំធ្លាក់នៅរក់ទី5ឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិយល់ឃើញថាយើងមិនទទួលស្គាល់នៅអ្វីអ្វីទាំងអស់ដែលអ្នកបានចុះហត្ថលេខាជាមួយនឹងយួនដោយបាត់ទឹកដីយ៉ាងដូចនេះមិនទទួលស្គាល់យើងបដិសេធគ្រប់ទាំងសន្ធិសញ្ញាបាទទី6អញ្ញាធម៌នៅក្នុងតំបន់បានបិទភ្នែកធ្វើមិនដឹងធ្វើមិនលឺចំពោះការដែលបងប្អូនខ្មែរបានយំស្រែកពីរឿងបាត់ទឹកដីមិនដែលផ្ដល់សេចក្តីរាយការណ៍មិនដែលជឿចុះកសែតមិនដែលផ្ដល់សេចក្តីរាយការណ៍មកឲ្យពួកខាងបងប្អូនអ្នកដែលនៅខាងក្នុងស្រុកឬមួយបតប្រទេសដឹងឯងគិតតែពីលាក់បាទហើយបន្ទាប់ទៅនេះខ្ញុំបាទក៏អស់ចំណុចទាំង6ចំណុចនេះហើយខ្ញុំបាទសូមលើកយកនៅប្រសាសន៍របស់លោកព្រឹទ្ធាចារ្យមកអឺនដោយសារពេលវេលាខ្ញុំបាទមិនបានជាកត់នេះទេហើយលោកជិបចាំមកអឺនក៏បើកលោកបានមានប្រសាសន៍អស់ទៅហើយពីរឿងព្រំដែនព្រោះលោកជានាយទាហានផងខ្ញុំសូមលើកយកចំណុចរបស់អ្នកស្រី TV ដែលគាត់បានបញ្ជាក់ពីរឿងលោកវ៉ាកំហុងវ៉ាកំហុងវ៉ាកំហុងខ្ញុំចង់ដាក់ឈ្មោះមួយថាឲ្យវ៉ាកំហុចគឺហុចហុចផែនទីលេខ1001លេខ1លើ50,000ឆ្នាំទៅឲ្យយួនបាទលើកអាហ្នឹងឯងអាវ៉ាកំហុចហ្នឹងគឺលើកអាហ្នឹងឯងយកទៅឲ្យយួនគូបានជាយើងទាំងអស់គ្នាខ្វល់ខ្វាយពីរឿងទឹកដីมันបានដេកมันបានគួនគឺដោយសារតែអារឿងហ្នឹងឯងដូច្នេះខ្ញុំស្បាត់មិនយល់ទាល់តែសោះនៅចំទួសនៅចំពោះតែងមួយខ្នាតលើ100,000និងមួយខ្នាតលើ50,000ដូចព្រឹទ្ធាចារ្យមកហឺនបានមានប្រសាសន៍យួនគេឆ្លាតគេថាបើកលាយកអាមួយលើ100,000វាមិនបានឃើញច្បាស់ទេបើយកអាមួយលើមកអាមួយលើ50,000វាបានច្បាស់ដូច្នេះគូទៅវ៉ាកំហុងនឹងដឹងថាបាត់ទឹកដីមិនក៏មិនព្រមប្តឹងមិនឯក៏មិនលើកអាការនឹងមកទៅប្តឹងទៅអន្តរជាតិមិនឯក៏មិនជំនុំគ្នាមិនមិនស្ថាទេជាមួយយួនទៅបាទឬមួយក៏
បានលៀបសការៈជាស្រីជាមាសទ្រព្យសម្បត្តិផ្ទាល់ខ្លួនបានជាខ្លួនមិនប្រងើយបានជាខ្លួនប្រងើយកន្តើយនៅក្នុងកិច្ចការដ៏មហាធំដ៏មហាធំធេងនេះពីរឿងទឹកជាតិបាទដូច្នេះសូមប្រតិចារហើយនឹងអ្នកស្រីទេវីនិងបងប្អូនដែលបានមាននៅនីតិនៅកន្លែងនេះសូមមេត្តាជួយបំភ្លឺនៅចំណុចដែលខ្ញុំបានកង្វល់ក៏ដូចជាបងប្អូននៅមកយើងនៅនៅប្រទេសដទៃទៀតតើវាមានសម្រាប់សារៈសំខាន់អ្វីដែលយើងបោះបែនទីទៅវិចិត្រកាតហ្នឹងអាមួយលើឆ្នាំ50,000ហ្នឹងវិចិត្រកាតហ្នឹងបាទសូមអរគុណបាទអញ្ជើញសូមតេតតងនឹងបងណាផាណូសួរពីរឿងផែនទីខ្នាតមួយលើ50,000មួយលើ100,000វាខុសគ្នាបែបណាមិនបានទៅអញ្ចឹងតាមការដឹងរបស់ខ្ញុំពីកាលនោះពីសម័យនោះណាទាំងវៀតណាមទាំងយើងក្រោយពីបារាំងឲ្យឯករាជ្យយើងទទួលស្គាល់ផែនទីនឹងទាំងអស់គ្នាដែលបានរៀបចំឡើងដោយបារាំងយោងតាមផែនទីខ្នាត1លើ100,000ក៏ប៉ុន្តែនៅពេលដែលប្រទេសវៀតណាមទាំងពីរនោះមានសង្គ្រាមអាខាងជើងនោះវាយកជំនួយពីចិនគ្រប់គ្រងពីពួកកុម្មុយនីសចិនរីអាវៀតណាមខាងត្បូងវាមានការគ្រប់គ្រងពីសហរដ្ឋអាមេរិកវាច្បាំងគ្នាហើយខ្មែរយើងវានៅស្របរបស់យើងឃើញក្នុងផែនទីខ្មែរនិងយួននិងវៀតណាមអញ្ចឹងសម្ដេចសៀនុយើងនេះដូចមិនយើងនិយាយហ่าគឺថាក្នុងនាមជាសម្ដេចផែនដីគាត់ជាបៃតាឯករាជ្យជាតិបៃតាអីហោហែមកវាជាប់ហោហែវាខ្លាយទៅដល់ជាបៃតាតារាភាពយន្តនេះអញ្ចឹងអាឈាមវាលើកឡើងអត់មានពេលវេលានឹងរកប្រាក់ចំណូលជាចាំប្រទេសវាតតែជួរដីនឹងឲ្យកងនឹងនៅទៅនេះនៅតាមបណ្ដោយព្រំដែនខ្មែរយើងលើទឹកដីខ្មែរយើងគេហៅតំបន់ចម្ពោះទីដែលមានខេត្តស្វាយរៀងព្រៃវែងមណ្ឌលគិរីរតនគិរីនេះណាមកជួរហ្នឹងណាអូខេនៅពេលដែលសង្គ្រាមទៅមកទៅមកខាងអាមេរិកនេះគេមានកម្លាំងខ្លាំងណាស់ដល់គេប្រើឧទ្ធម្ភាគចក្រភាគច្រើនយន្តហោះគ្រប់ប្រភេទគេឆ្លងមើលតើពួកយីកងគេហៅយីកងយីកងគឺកងកម្លាំងកងទ័ពយួនខាងជើងគេរកចរន្តវាជាតែមកពួននៅលើអាក្នុងដីខ្មែរយើងដែលគប់ខិតគ្នាជាមួយសៀននោះហ្នឹងឯងអញ្ចឹងអាយួនខាងត្បូងធ្វើម៉េចវាតរតែបង្កើតនោះថាមានការយល់ស្របជាមួយគ្នារបៀបជាមួយនឹងកងទ័ពអាមេរិកហ្នឹងធ្វើផែនទីហ្នឹង1លើ50,000ដើម្បីថតទៅបង្ហាញពីលើយន្តហោះមកឃើញយួនហ្នឹងវាចូលមកបង្រីកបានថាបង្រីកធំណាដូចខ្ញុំនិយាយពីលើទី1មិញរូបថតតូចឲ្យធ្វើទៅធំអញ្ចឹងដាក់ផែនទីហ្នឹងមកមើលទៅឃើញធំហ្មងគឺឃើញជាកងហ្នឹងដល់ដីនៅលើដីអាព្រំដែនហ្នឹងវាចូលមកស្រុកខ្មែរអញ្ចឹងវានៅលើដែលគេថាដីយួនដែរអាលើដីខ្មែរហ្នឹងវាទៅដីយួនវិញហ៎បានជាអាមេរិកក្នុងទសវត្សឆ្នាំ60ប្រហែលជា64 63 263ហ្នឹងលើកទី1ហើយដែលអាមេរិកទម្លាក់គ្រាប់បែកនៅភូមិចន្ទ្រាក្នុងខេត្តស្វាយរៀងបាទមិនមែនបាទលោកអ្នកគ្នាណាបាទបាទខ្ញុំកាលនេះខ្ញុំទៅទម្លាក់គ្រាប់បែកលើកទី2ទៀតអា B52 ទៀតក៏បានឲ្យដល់ចុះទម្លាក់នៅដោះដាំដាក់ដាំដោះដាំដាក់ដាំណានៅមណ្ឌលគិរីតែ2ដងណាអញ្ចឹងចង់បញ្យល់ថាអាផែនទីហ្នឹងគឺគេធ្វើឡើងដើម្បីអញ្ចឹងដើម្បីរកថាតើយួននឹងពួននៅត្រង់ណានេះកម្រិតយួន
នេះណាពួកអាវៀតកុងនោះពួននៅខាងណាដើមបែរអាមេរិកកាំងបថុយបឋានយកកប៉ាល់ហោះទៅទម្លាក់បានវាតបប្រាប់អាមេរិកកាំងថាណែវាពួននៅខាងនេះណែនៅព្រំដែនខ្មែរព្រំដែនយួនខ្ញុំនេះជាប់ព្រំដែនខ្មែរឃើញទេអញ្ចឹងអាដីដែលជាកុងនៅនោះវាទៅដីយួនបានហើយពួកអាផែនទីវាចូលមកហើយមកដល់ហើយមកដល់នឹងហើយនេះដល់ឥឡូវនេះយើងឥឡូវចូលមកសាច់រឿងនេះវិញបាទកំហុងណាសុកទូចមានលោកសំរងស៊ីក៏យល់ព្រមឲ្យប្រាអា1លើ 50,000 ហ្នឹងដែរនឹងយោងតាមខ្ញុំស្ដាប់តាមរយៈ Facebook គេបានសួរសម្ភារគាត់គាត់ថាមានអីហ្នឹងដូចគ្នានេះនេះជាការពិតបើយើងរកឃ្លីបហ្នឹងរកឃើញលោកសំរងស៊ីយល់ព្រមឲ្យប្រាហ្នឹងប៉ុន្តែបានការប្រឆាំងពីក្មេងម្នាក់នៅប្រទេសណាលោកអំសៃណាតនេះគេប្រឆាំងបាច់ខាត់រឿងហ្នឹងក៏បស្ងប់ស្ងាត់មកសារទៅដល់ឥឡូវនេះអនុម័តយកបដោះគឺអា1លើ 50,000 ហ្នឹងអញ្ចឹងគេវាស់ពីអាព្រំដែនយើងចាស់ពីសម័យបារាំងហ្នឹងចូលមកក្នុងទៀតមកអាទឹកដីហ្នឹងឥឡូវចូលមកដល់ដីមិញយើងនិយាយពីដីហេងសិននឹងពីតាគាត់មកដល់ដីយួននោះនេះខ្ញុំចង់បញ្ជាក់ពីការយល់ដឹងរបស់ខ្ញុំពីការខុសផ្លៃគ្នារវាងផែនទី1លើ 100,000 និង1លើ 50,000 បាននៃពីតូចទៅធំបាទអញ្ចឹងគុណចាំបាទអញ្ចឹងឲ្យលោកស្វិតវិជាប្រហែលបើអញ្ចឹងការដែលយួនវាជួលទឹកដីខ្មែរមកធ្វើចម្បាំងជាមួយនឹងអាមេរិកកាំងនៅក្នុងពេលនោះយើងបាត់ទឹកដីហ្នឹងបាត់អាដីជួលហ្នឹងឯងតាមមើលបាទបាទឥឡូវនេះយើងបាត់អាដីជួលហ្នឹងហើយអូបាទបាទហើយបាទបាទចាបាទអរគុណអរគុណលោកព្រឹទ្ធាចារ្យមកហឹងនិងសូមអរគុណដល់លោកផាណូសាជាថ្មីដែលបានមានសំណួរជូនដល់លោកព្រឹទ្ធាចារ្យបានជួយបកស្រាយបន្ថែមដូចខ្ញុំបានជម្រាបអញ្ចឹងដើម្បីឲ្យបងប្អូនជាពលរដ្ឋរបស់យើងអ្នកណាដែលបានយល់តិចឲ្យគាត់បានយល់ច្រើនអ្នកដែលបានយល់ហើយក៏យើងសប្បាយចិត្តដែរបាទក៏ប៉ុន្តែយើងនឹងបន្តជជែកគ្នាអំពីបញ្ហាព្រំដែននេះគឺមិនបាច់ខាត់គឺយើងអត់ឈប់ទេបាទដូច្នេះខ្ញុំមានចង់ប្រាំផ្ញើទៅបងប្អូនជាពលរដ្ឋក្រីក្រដែលនៅជើងភ្នំឬក៏នៅលើភ្នំបាទសូមឲ្យមានការប្រយ័ត្នប្រយែងបើត្រូវធ្វើជាពីមកស៊ូក៏ធ្វើទុកឲ្យហើយពីព្រោះលើនឹងព្រំដែនហើយហើយទឹកដីអីហើយហើយព្រៃឈើក៏គេកាត់ហើយគេឈូអស់ហើយឥឡូវគេចាប់ផ្ដើមឈូភ្នំលក់ម្ដងដូច្នេះដែលនៅជើងភ្នំហើយនៅលើភ្នំសូមធ្វើជាពីមកស៊ូទុកពីព្រោះអស់មានអីលក់ហើយនៅសល់តែភ្នំទេបន្តិចទៀតហ្នឹងគឺថាស្អីភ្នំពងមន់ភ្នំតំបងភ្នំនាងកងរៃអីបន្តិចទៀតហ្នឹងបាត់អស់ហើយបាទដូច្នេះអ្នកដែលនៅជាជាហ្នឹងសូមឲ្យមានការប្រុងប្រយ័ត្នគេនឹងទៅឈូសផ្ទះប្រជាពលរដ្ឋទៀតហើយពួកគេត្រូវការភ្នំហ្នឹងបាទដូច្នេះអរគុណច្រើនមុននឹងខ្ញុំបាទលោកស្រីទេវីសូមជម្រាបសួរបាទអរគុណចាខ្ញុំសូមឆ្លើយទៅលោកពូផាណូបន្តិចចាចាប់ពីព្រោះខ្ញុំយល់តាមសមត្ថភាពដែលខ្ញុំអាចបញ្យល់បងប្អូនយើងបានចាគឺផែនទីខ្នាតបោនហ្នឹងគឺគេហៅថាផែនទីខ្នាតបោនគឺអា1 100,000 1លើភាគ 100,000 ហ្នឹងគឺថានៅមានន័យថានៅលើกระดาษនៅលើផែនទីហ្នឹងវាស្មើនឹង1សង់ទីម៉ែត្ររបស់វាវាមាន1000គឺថាដោយថាដោយថា1សង់ទីម៉ែត្រហ្នឹងក្នុងផែនទីហ្នឹងគឺមានដូចថាចម្ងាយវាគឺ1000សង់ទីម៉ែត្រគឺគិតទៅជាចំនួន1គីឡូចា1000ចាដល់ទៅពេលអាហ្នឹងគឺផែនទីហ្នឹងគឺគេអន្តរជាតិគេបានបោះឲ្យយើងគេបានគូសឲ្យយើងទាំងអស់ហ្នឹង
ាលពីឆ្នាំដែលយើងបានអាយក្រីអីហ្នឹងការគឺគេធ្វើហ្នឹងហើយតែប្រមាណថ្ងៃនេះគឺផ្អើលខ្លាំងជាងគេហ្នឹងគឺសន្ធិសញ្ញាឆ្នាំ1985ដែលគឺដែលទឹកដីផែនដីគោកហ្នឹងគឺគេបដូរខ្នាតពីផែនទី1 200,000របស់យើងដែលអន្តរជាតិឲ្យមកហ្នឹងហើយគេបដូរទៅខ្នាត150,000ដែលជាផែនទីដែលលោកលពូមកឃើញមានប្រសាសន៍អញ្ចឹងគឺគេប្រើពេលសង្គ្រាមហ្នឹងដើម្បីពង្រីកហ្នឹងចាមឡោះហើយដល់ទៅពេលអញ្ចឹងទៅអឹមម្នាក់ហ្នឹងគឺថាចាប់ផ្ដើមផ្អើលខ្លាំងដោយសារតែនៃយួនហ្នឹងវាបានបោះព្រំបោះពុំអឹមផែនទីថ្មីផែនទីថ្មីមួយទៀតដោយឲ្យទៅពួកអាអីពួកអាដូចខ្មែរហៅអីចេះពួកអឹមទេសចរចាពួកទេសចរហ្នឹងគេបោះពុំផែនទីថ្មីហ្នឹងម្ល៉េះហើយវាបាត់អាថាអាកន្ទុយនីដែលថាដែលបោះខ្មែរយើងដែលនេះអីអត់ឃើញម្ល៉េះហើយបានជាទឹកផ្អើលហ្នឹងទេតែប៉ិតហ្នឹងអាកន្ទុយនីទៅមិនគេយកយូរណាស់ហើយ4ខែរបស់ខ្មែរយើងហ្នឹងបាទសុំអ្នកស្រីបញ្ជាក់តិចមែនកន្ទុយនីហ្នឹងនៅម្ដុំខេត្តណាបាទកន្ទុយនីហ្នឹងនៅកញ្ចេះស្ទឹងត្រែងរតនគិរីហេមដុលគិរីហើយកន្លែងហ្នឹងគឺអានណាក្ដីកន្ទុយនីហ្នឹងគឺគេយកថាអូយកទៅអីអភិវឌ្ឍចាយកទៅអភិវឌ្ឍខ្មែរហ្នឹងដាក់4ខេត្តហើយខ្មែរដាក់4ខេត្តប្រជាជនខ្មែរមានតែប្រហែលជា500,000នាក់ទេកាលហ្នឹងហើយដល់ពេលលាវដាក់4ខេត្តប្រជាជនលាវមាន700,000នាក់ហើយយួនគេដាក់5ខេត្តរបស់គេហ្នឹងហើយប្រជាជនគេមានជាង4លានចាអញ្ចឹងបាទសូមតែកម្មមិត្តហ៊ុនសែនហ្នឹងគាត់អត់មានថាអីទេគឺគាត់ព្រមទៀតហើយគេដឹងអញ្ចឹងហើយដល់ទៅឥឡូវហ្នឹងសាំខ្ញុំរៀនខ្ញុំអានតាមកាសែតមកគឺថាអឹមសូម្បីតែថាខ្មែរយើងដែលចង់ទៅចង់តែកតុយនេះហ្នឹងក៏អត់ហ៊ានបានទៅដែរគេខាំងមិនមែនជាទៅតាមស្រួលទេប៉ុន្តែហើយដូចថាវាបាត់ទៅហើយគឺដូចឯកឧត្តមមានប្រសាសន៍អញ្ចឹងឯកឧត្តមដាំឆេរីគាត់ថាបាត់ទៅហើយគឺគេយកផោះយើងបាត់ទៅហើយហើយលើទៅផ្អើលទេពីព្រោះដល់ទៅថតអាស្អីអីផែនទីថ្មីមកហ្នឹងវាអត់ហ្នឹងបាននិយាយនាំគ្នាផ្អើលប៉ុន្តែប៉ិតហ្នឹងដឹងជាបាត់តាំងពីឆ្នាំណាទេណាបើចឹងយើងរដ្ឋាភិបាលនេះគេរកស៊ីតែខាតហ្នឹងហើយអញ្ចឹងបានស្គីថាបើសិនជាយើងទុកអឺរបបហ្នឹងឲ្យមេដឹកនាំតដែលតែតាមណាត់ទៀតគឺថាអបកូលនឹងធ្លាក់មកដល់អាដេញអឺកន្លែងទលេអ្នកលឿងណាតែលេអ្នកលឿងបាទបងសុផនឥឡូវគេបោះទំជើងមកដល់វាំងហើយនោះអានេះគេគោលកំណត់គេហើយគេគូសប្លង់តែអញទៅដល់នោះហើយបាទដូច្នេះគឺថាគេលេចេញកំណត់គេគេអនុវត្តមកតាមក្រោយកំណត់គេគេចេញមុនហ្នឹងឃើញទេបាទបាទនេះថានិយាយលេចេញយុទ្ធសាស្ត្របើយួនគេរោស៊ីគេនិយាយថាធ្វើនំអត់មកសៅធ្វើនំអត់មកសៅគេធ្វើមកដំណាក់ការរបស់គេហ្នឹងណាពីមុនសៀនុហ្នឹងគេធ្វើអីទៅសម័យសៀនុគេយកបានដី21ខែដល់មកសម័យអាមោកនេះវាអត់ចេះគិតលេខអតគេយកដី21ខែដែលគេយកបានពីសម័យសៀនុណាគេយក5ខែមកចូលហ៊ុនមួយហ៊ុនសែនព្រោះនេះឈ្មោះហ៊ុនឃើញទេមកចូលហ៊ុននេះណាឥឡូវយើងរួមគ្នាអាតំបន់កតុយនេះឯងហ្នឹងហើយដាក់4ខែហ្នឹងមកលាវដាក់4ខែមកអញដាក់5ខែប៉ុន្តែ5ខែនេះយកបានពីសម័យសៀនុទេយកមកចូលហ៊ុនជាមួយយើងរកស៊ីបើពាណិជ្ជកម្មក្នុងតំបន់កតុយនេះឃើញនេះវាអត់ក
េរមរតកយើងពីដូនជាតាជំនួតជាលាតាំងពីកំណើតនៃកម្ពុជាមកណាយួនយកអស់អាលីងអាលើដីអាក្រោមដីវានៅតែលើមេឃទេវាមិនទាន់ទៅដល់ទៅដល់លើមេឃយកទៀតបានសល់ភ្នំមេឃហើយខ្ញុំប្រកាសលោកមេឃហើយអត់ទាន់មានណាតថ្ងៃវាវានឹងយកទៀតវាយកបានរបស់យើងមកចូលហ៊ុនជាមួយយើងរស់ស៊ីជាមួយយើងហើយចាំមើលបន្តិចចឹងវាងាកមករកំពង់ចាមមករស្គុនមករកំពង់ធំរស្អីព្រះវិហារទៀតហ្នឹងទៅយករបស់យើងមកធ្វើដើមទុនចូលហ៊ុនជាមួយយើងស្អាតស្អាតអូខេអរគុណចាស់បាទអរគុណណាស់អស់លោកវាគ្មិននិងព្រឹទ្ធាចារ្យបានចូលរួមបេញាយអំពីបញ្ហាព្រំដែនជូនដល់បងប្អូនកូនក្មួយដូច្នេះខ្ញុំជឿជាក់ថាវាគ្មិនរបស់យើងបន្តិចទៀតក៏គាត់មានយោបល់មតិបន្ថែមអំពីបញ្ហាព្រំដែននឹងដែរក៏ប៉ុន្តែក្នុងឥឡូវនេះខ្ញុំសូមចូលទៅប្រធានបទទី2វិញម្ដងប្រធានបទទី2នឹងខ្ញុំនឹងគ្រប់អញ្ជើញលោកស្រីទីវីរដ្ឋសារជាថ្មីម្ដងទៀតហើយក៏ប៉ុន្តែខ្ញុំនឹងអានប្រធានបទនេះជូនលោកស្រីប្រធានបទទី2នេះស្រីអំពីប្រទេសកម្ពុជាត្រូវតែគោរពកាតព្វកិច្ចអន្តរជាតិរបស់ខ្លួនអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិតែងតែបានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាគោរពកាតព្វកិច្ចអន្តរជាតិរបស់ខ្លួនតាក់ទងអំពីការធានានៅការគោរពសិទ្ធិបញ្ចេញមតិយោបល់និងការប្រមូលផ្ដុំរបស់ពលរដ្ឋប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាកម្ពុជាមិនអនុញ្ញាតឲ្យមានការយកពាក្យសិទ្ធិមនុស្សនិងប្រជាធិបតេយ្យមកបង្កឲ្យមានអស្ថិរភាពក្នុងប្រទេសនោះទេសេចក្តីប្រកាសនេះបានធ្វើផ្ទុយពីកិច្ចសន្យាស្តីពីសិទ្ធិមនុស្សនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃទី23តុល្លារឆ្នាំ1981សូមលោកស្រីនៃឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែរមេត្តាដោះស្រាយពន្យល់អំពីមតិទាំងពីរនេះផងសូមអរគុណបាទដូច្នេះជាបឋមនេះខ្ញុំគិតថានឹងគោរពអញ្ជើញលោកស្រីទេវីពីព្រោះគាត់តែងតែមានការកំណត់គាត់ហេតុរបស់គាត់ច្បាស់លាស់ណាស់បាទដូច្នេះសូមជួយបញ្យលណែនាំនៅប្រធានបទនេះផងបាទសូមអរគុណចាខ្ញុំសូមអរគុណលោកគ្រូសុផនចាអឺខ្ញុំសូមអានសេចក្តីប្រកាសចាពីព្រោះប្រកាសជាសកលហ្មងគឺថាស្ដីពីសិទ្ធិមនុស្សនៅថ្ងៃទី10ខែធ្នូឆ្នាំ1948ហ្នឹងគឺថារដ្ឋជាសមាជិកគឺមាន58រដ្ឋប្រទេសគឺជាដូច58ប្រទេសអញ្ចឹងដែលបន្ទាប់មកបានគេបានជាបង្កើតបានជាមហាសន្និបាតចាពិសិដ្ឋមនុស្សនោះគឺបានគេបានអនុម័តហើយសេចក្តីប្រកាសហ្នឹងជាសកលស្ដីពីសិទ្ធិមនុស្សគឺនៅទីក្រុងប៉ារីសនៅឯ Palais de Charlotte ចាដំណត់ស្រាយហ្នឹងគឺលេខ 217A អមហើយដើម្បីរំលឹកដល់ការអនុម័តរបស់ខ្លួនហ្នឹងគឺទិវាសិទ្ធិមនុស្សត្រូវបានប្ររពឡើងជារៀងរាល់ឆ្នាំនៅថ្ងៃទី10ខែធ្នូហើយសិទ្ធិមនុស្សហ្នឹងគឺជាទស្សនវិជ្ជាគឺជាច្បាប់នៃនយោបាយដែលមនុស្សគ្រប់រូបហ្នឹងមានសិទ្ធិជាសកលហើយសិទ្ធិមនុស្សហ្នឹងបុព្វសិទ្ធិដែលបុគ្គលហ្នឹងមានសិទ្ធិទទួលបានការទទួលស្គាល់ជាទូទៅនៅក្នុងប្រទេសប្រជាធិបតេយ្យតាមច្បាប់តាមបទដ្ឋាននៃតម្លៃរដ្ឋធម្មនុញ្ញឬអនុសញ្ញារដ្ឋអន្តរជាតិដូច្នេះការគោរពរបស់ពួកគេត្រូវបានធានាដោយមនុស្សទាំងអស់រួមទាំងរដ្ឋផងដែរចាគឺថាអានឹង
ប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យហើយប្រជារាល់ថ្ងៃនេះខ្ញុំយល់ថាខ្មែរយើងសពថ្ងៃនេះគឺគាត់ស្គាល់ណាស់ចាអ្វីដែលហៅថាប្រជាធិបតេយ្យនោះហើយសិទ្ធិមនុស្សនោះចាតែបញ្ហាគឺដែលយើងមិនដែលគេដូចថាគេមិនដែលបានបើកចង្ហទេប៉ុន្តែខ្មែរយើងយល់នៅក្នុងស្រុកគឺគាត់យល់ទាំងអស់នឹងឯងប៉ុន្តែរដ្ឋាភិបាលខ្មែរយើងរាល់ថ្ងៃគឺគេមិនដែលគឺបញ្ហាគឺគេមិនដែលបើកឲ្យទលំទលាយទេចាតាមនៅអ្វីដែលហៅថាលទ្ធិជាតិបតីហើយសិទ្ធិមនុស្សនឹងតើហេតុអ្វីបានគេធ្វើអញ្ចឹងមកពីប្រទេសខ្មែរយើងនឹងមិនមែនជាប្រទេសនីតិរដ្ឋដោយគេទេហើយហ៊ុនសែននឹងគាត់ជាអាយ៉ងរបស់គេទៅទៀតហើយប្រទេសខ្មែរនឹងគឺមិនមានឯករាជ្យទេចាឯករាជ្យនឹងទៅលើកណ្ដាស់ទេតាមពិតគឺគ្មានឯករាជ្យសោះហើយគាត់ជាអតីតខ្មែរក្រហមទៀតហើយគាត់នឹងគឺខួរក្បាលរបស់គាត់នឹងគឺកុម្មុយនីសរួចទៅហើយចាហើយបិមលហើយដូចទេហ៊ុនសែននឹងគាត់មិនអាចផ្ដល់លទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សឲ្យប្រជាពលរដ្ឋយើងបានទេគឺគាត់តែជាឆាក់លខោនដែលគាត់លេងតែប៉ុណ្ណោះចាហើយដូចថាគាត់ធ្វើនឹងដូចថាគាត់សម្ដែងលខោនដូចថាគាត់បានបកគលលទ្ធិប្រជាធិបតេយ្យឲ្យប្រជាជនអីចឹងតែតាមពិតគឺអត់មានទេចាហើយគឺនៅគាត់នឹងនៅក្រោមការទួតត្រារបស់ចិនហើយនឹងយួនទៀតហើយប្រទេសកុម្មុយនីសគឺគេមិនដែលមានលទ្ធិប្រជាធិបតេយ្យទេហើយលោកហ៊ុនសែននឹងបើសិនណាគេឲ្យលោកហ៊ុនសែននឹងឲ្យទៅប្រជាជនខ្លាំងពេកទៅឲ្យសិទ្ធិខ្មែរយើងខ្លាំងពេកនឹងគឺខ្មែរយើងច្បាស់ជាក្រោកប្រឆាំងហើយនឹងពួកចិននឹងយួននឹងហើយម្លោះហើយគេមិនអាចដូចថាគ្រប់គ្រងបានទេចាហើយដូចចឹងហើយតែបងប្អូនយើងឃើញទេពេលណាតែមានរឿងអីក៏ដោយតែយើងក្រោកឡើងប្រឆាំងម្ដងម្ដងគឺគេដូចខ្មែរយើងហៅចាប់ញិចចឹងចាចាប់ញិចហើយដល់ចាប់ញិចហើយគឺថាមិនត្រឹមតែញិចទេអាណាគេទៅស្លាប់បានគឺគេស្លាប់បានហើយចាឡើយដូចយើងឃើញរួចមកហើយចាតរតែប្រទេសខ្មែរយើងនឹងមានឯករាជ្យសន្តិភាពទើបយើងអាចមានលទ្ធិប្រជាធិបតេយ្យបានហើយមានកើតមានសេរីពហុបកបានពិតប្រាកដបានបាទតលតែអញ្ចឹងហ្នឹងគឺតតែយើងហ្នឹងមិនអាចធ្វើបានអីទាំងអស់តតែយើងដូររបបចាម្លោះហើយឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដាំចៃឆាក់ដាំឆារីហើយនឹងពួកអ្នកស្នេហាជាតិទាំងអស់គ្នាហ្នឹងគិតថាមិនអាចមានលទ្ធិធិបប្រជាធិបតេយ្យបានទេនៅស្រុកខ្មែរនោះអញ្ចឹងហើយបាទឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររបស់ជាតិរបស់យើងហ្នឹងកំពុងតែធ្វើបដិវត្តចារំដោះជាតិមិត្តភូមិខ្មែរជាទីស្នេហារបស់យើងនឹងឈានទៅនយោបាយនឹងគោលដៅសម្រាប់យកកម្ពុជានិងប្រជាពលរដ្ឋខ្មែរឲ្យទទួលបានជានិតិរដ្ឋឯករាជ្យអធិបតេយ្យសន្តិភាពអចិន្ត្រៃយ៍មិនក្រោមឥទ្ធិពលនៃអំណាចនៃអាណានិគមបរទេសណាជាចាយើងកំពុងតែធ្វើហើយយើងតែនៅតែធ្វើតទៅទៀតតាលហោតតែយើងបានសម្រេចចាខ្ញុំសូមមានយោបល់ប៉ុណ្ណឹងអរគុណចាបាទអរគុណណាស់លោកស្រីទេវីរតន៍ដូច្នេះសូមបងប្អូនប្រិមិត្តស្ដាប់នៃការបកស្រាយរបស់លោកព្រឹទ្ធាចារ្យមកហឹងវិញម្ដងអំពីបញ្ហាសិទ្ធិមនុស្សនេះបាទបាទសូមលោកព្រឹទ្ធាចារ្យចូលរួមដើម្បីឲ្យកូនក្មួយយើងបានរៀនសូត្រទាំងអស់គ្នាបាទអរគុណច្រើនអរគុណណែអ្វីដែលអ្នកសំណួរសួរមកនចង់ដឹងថាឲ្យយើងជួយដោះស្រាយឬអំពីមតិទាំងពីរនេះមតិទាំងពីរនេះជាតំណសិទ្ធិមនុស្សយោងតាមលោកហ៊ុនសែនបានប្រកាសថាកម្ពុជាមិនអនុញ្ញាតឲ្យមានការយកពាក្យឬករណីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យ
មកបង្កឲ្យមានអសន្តិសុខឬអសន្តិស្ថិរភាពបាទក្នុងប្រទេសបាទដល់គុណបាទដោយសពថ្ងៃអញ្ចឹងគេឃើញតែ2អ្នក3អ្នក4អ្នកឡើងដើរនៅលើខ្នល់គឺគេបំបែកយើងឬក៏គេចាប់យើងបាទដូច្នេះសូមលោកព្រះចារ្យមានប្រសាសន៍បាទអរគុណខ្ញុំចង់រំលឹកពីដើមមកពី7មករាមកដែលគេនាំតបជួនចូលមកគេនិយាយថាគេមករំលំរបបប៉ុលពតមែនទេគេនិយាយអញ្ចឹងអូខេអ្នកដែលកើតតន់មុននោះដឹងសាច់រឿងគេនាំគ្នាចាក់ចោលជាតិមេតុភូមិទាំងទឹកភ្នែកដើរកាត់ឆ្លងព្រៃអ្នកខ្លះក៏ជន់មានកបតដៃកបតកបតជើងនៅសោះថ្ងៃក៏មានដែរគេដឹងថាវារដែលជាដែលនេះបានគេសម្រាប់ចិត្តដើរចូលប្រទេសមកកសាងជីវិតថ្មីនៅប្រទេសទី3អូស្ត្រាលីញូហ្សេឡង់អាមេរិកកាំងបារាំងអង់គ្លេសកាណាដាឯណានេះយើងឃើញនេះហើយជាកត្តាដែលធ្វើឲ្យមានខ្មែរនៅក្រៅប្រទេសដោយសារគេមើលឃើញថាយួនដែលចូលមកមានហ៊ុនសែនមកដែរនេះវាជាខ្មែរក្រហមនិងខ្មែរក្រហមទេប៉ុន្តែដើម្បីពន្យល់ប្រឡប់ពិភពលោកឬក៏ប្រឡប់ណានេះគេហៅថាវាយបំភន់ខ្មែរកើតក្រោយក្រោយនេះឲ្យមានកំហឹងឈឺចាប់ទៅលើប៉ុលពតដែលគេនិយាយថាប៉ុលពតជាបនប្រឡាយពុយសាហើយបើយើងនិយាយពីថាបនហ៊ុនសែនក៏នៅក្នុងបនហ្នឹងហេងចម្រិនក៏នៅក្នុងបនហ្នឹងជាស៊ីមក៏នៅក្នុងបនហ្នឹងវាសុទ្ធតែបនពួកខ្មែរក្រហមដែលបានប្រព្រឹត្តប្រឡាយពុយសាប៉ុន្តែហ៊ុនសែនមនុស្សវិឆ្លាតព្រោះវាខុសគេមានការយល់ដឹងខុសគេឆ្លាតខាងខូចព្រោះកំណត់ក្មេងវត្តខ្ញុំនិយាយរឿងអាឡាវចង់ស៊ីច្រឡំមួយសួរថ្ងៃមុនឲ្យស្ដាប់ហើយវាឆ្លាតណាស់លោកបានបារពីមុខទៅវាកាន់ចានស្រាំងត្រង់សាច់ត្រីស៊ីអលីលោកឆានប្រឡាយហិងហត់ដល់ទឹកហ្នឹងទៅអូខេនៅពេលដែលនៅជាមួយហេងសមរិន២ឆ្នាំ75មក79បានឯករាជ្យហ្នឹងហើយមករស់នៅជាមួយប៉ុលពតហ្នឹងណាមើលឃើញហ៎អស់នេះប្រជាប្រដ្ឋស្អប់គ្រប់គ្នាអញ្ចឹងអញទៅមកប្រាប់សិនទៅប្រុចទៅស៊ីស៊ូជាមួយយួនលើកងតបមកដេញប៉ុលពតចេញទៅគេហ៊ុនសែនឆ្លាតដល់ហ្នឹងដើម្បីគេកុំឲ្យគេដឹងថាអញជាខ្មែរក្រហមប៉ុលពតដែរអញ្ចឹងអញត្រូវនិយាយថាអញនេះវីរៈជីវរៈជនដែលបានរំលំរបបតឡៃពូសាសប៉ុលពតនិយាយប៉ុលពតឡើងនិយាយខ្មែរក្រហមបន្តគោះខ្មោចប៉ុលពតមកសួរបើគាត់ណាស់ហេតុដែរបានសម្លាប់មនុស្សម្នាក់តាពូខ្មែរក្រហមហ្នឹងឯងជាពិសេសគឺហ៊ុនសែនហ្នឹងមកសម្លាប់មនុស្សច្រើនជាងគេអាបានអំណាចហើយនៅសម្លាប់គេទៀតក៏រមៀនដែរមើលថ្ងៃមុនគេគ្រាន់តែចង់ចុះទៅហ្នឹងមិនឲ្យគេចូលទេអូគេចូលទៅបាញ់គេមែនទេអត់ហើយគេទៅស្រុកគេសោះប៉ុន្តែវាទាស់ហាក៏ផ្លែងណាស់ដែរមុនចូលទៅមិនប្រាប់ថាខ្ញុំចូលមកលេងស្រុកខ្ញុំទេគ្រូឯងប្រកាសទៅចាក់ចងគេចាំមើលថាមិនចង់និយាយពួកអាឡោះអស់នេះទេអូនិយាយពីរឿងយើងវិញអូខេពាក្យបាម៉ាត់តែនិយាយថាមិនអនុញ្ញាតឲ្យពលរដ្ឋខ្លួននិយាយពីរឿងសិទ្ធិណាឬក៏ប្រជាធិបតេយ្យហ្នឹងបាននៃប្រទេសនោះវាបែកការហើយវារស់ក្រោមអាណានិគមអាណាមួយហើយបានជាមិនពលរដ្ឋនោះបានរស់ក្រោមអាណានិគមប្រទេសមួយរស់ក្រោមអាណានិគមណាមួយហើយហើយយើងមើលឃើញក៏បកកម្មអាណានិគមចឹងមែនយើងមិននិយាយអីត្រង់ហ្នឹងខ្ញុំបានថាប៉ុន្តែអ្នកសួរហ្នឹងដើម្បីឲ្យយើងយកមកឆ្លើយប្រាប់ឲ្យបងប្អូនជ្រាបថាគេបានបំភន់បងប្អូនកូនចៅអស់ហើយមានទេខ្មែរក្រហមមិនទៅជាខ្មែរសអាខ្មែរល្អមិនទៅជាខ្មែរក្បត់ជាតិខ្មែរបល័យអីណាហ្នឹងគេចេះថាចឹងដល់ពួកមួយឆ្នាំហ្នឹងដូចអាដីយួនយកដីយើងចឹងគេមិនមែនយកម្ដងទាំងអស់ទេយកម្ដងទាំងអស់ហ្មងគេពិបាកខែរសាការពីអញ្ចឹងគេយកល្មមប្រមាណដែលគេអាចគ្រប់គ្រងបានខុសគ្នាពីខ្មែរយើង
ខ្មែរយើងបើមករកស៊ីណាមានរបស់ដាច់លក់ដាច់ណាថ្ងៃហ្នឹងយើងមាន100របស់អា100ពីសអញ្ចឹងទៅលក់ដាច់ណាដាក់លក់ឲ្យតែ100ហ្នឹងហើយអបអរហ៎អញ100លក់អស់នេះមិនព្រមទុកអា10ទៅគេពេញពងពេញចិត្តហ្នឹងទុកបង្ហាញគេស្អែកឲ្យគេមកទៀតទេគេមកទិញអាហ្នឹងគំគេទិញឲ្យផ្សេងផ្សេងទៀតដែលយើងមិនពេញចិត្តគេក៏ដល់ក៏គេមកទិញដែរបាននៅសំនេះគេឃើញ system នេះគេ on sale អានោះរបស់នេះគេឡើងតម្លៃរបស់អាផ្សេងមួយទៀតអា on sale ដើម្បីទាញមនុស្សឲ្យបើកមកសុខឲ្យបើកឡានមក store គេនេះនឹងខុសគ្នាអញ្ចឹងយួនគេយកបន្តិចម្ដងបន្តិចម្ដងល្មមគេកាន់កាប់បានហើយគេបង្ហាញមកដល់ពី counter នេះធ្វើនោះឲ្យយើងឃើញហ្នឹងណាសំបីតែប្រហែលមួយឆ្នាំទៅនេះយើងមើលឃើញថាខ្មែរឯងមិនបាច់ទេព្រលឹមឡើងនាំគ្នាទៅធ្វើតកម្មកកាត់ដេរទៅចង់ស៊ីកាទៀវមិនបាច់ដាំទឹកសុខទេអញដឹកទឹកសុខទាំងការមកឲ្យសុខយួនឲ្យម្ងមកឃើញទេខ្មែរមិនគិតមើលទៅឃើញល្អហ្នឹងតាំងពីជីសក្រីខ្ទឹមរណូងប្រាប់ឡាមិនបាច់ដាំទេទៅធ្វើតកាអញលក់ឲ្យថោកថោកប៉ិនយើងទិញមកថោកទទួលទានទៅបានអាយុត្រូវបាន50បានតែ35លាគេលាឯងនេះហើយយើងអត់ដឹងខ្លួននេះព្រោះអានោះមិនមែនដាក់ភ្លាមស្រាប់ភ្លាមទេយកផ្លាស្ទិកទៅធ្វើអង្គរឲ្យនោះយកច្រើនណាស់សូមឲ្យបងប្អូនកូនខ្មួយគិតមែនតើយើងរកឃើញអានោះអស់ហើយមកហ្នឹងបាននេះខ្ញុំសម្រេចថាស្អីបាត់តែខ្ញុំចំណាស់នេះហើយមានអ្នកណាមួយដែលមើលឲ្យខ្ញុំជឿបានសង្ឃឹមបានគឺថាខ្ញុំមានឱកាសបដិញ្ញាចិត្តដាក់ជីវិតជូនហ្មងស្រាប់ថ្ងៃណាថ្ងៃហ្នឹងថាយកបានរបានត្រូវធ្វើបានរបានយកប៉ុណ្ណឹងមកវិញនេះមិនដេកដាច់ខាតចឹងហ្មង3ថ្ងៃកោខ្យល់ម្ដងជប់ម្ដងក៏សុខចិត្តដែរអូខេអរគុណចា៎បាទអរគុណដល់លោកព្រឹទ្ធាចារ្យចំពោះប្រធានបទមួយនេះចំពោះខ្ញុំយល់ឃើញថាអញ្ចេះការបិទសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនេះចំពោះខ្ញុំយល់ឃើញថាលោកហ៊ុនសែនកំពុងតែបង្ហាញនូវភាពទន់ខ្សោយរបស់គាត់ពីព្រោះគាត់ចង់បំបត្តិកុំឲ្យក្មេងចំនួនក្រោយនឹងស្គាល់ពីសិទ្ធិមនុស្សនិងប្រជាធិបតេយ្យក៏ប៉ុន្តែសំណួរសួរថាតើគាត់ត្រូវចំណាយពេលប៉ុណ្ណាតើពេលវេលារបស់គាត់នឹងសេសសល់ប៉ុណ្ណាបាទអញ្ចឹងត្រង់កន្លែងនេះចំពោះខ្ញុំយល់ឃើញថាគាត់បង្ហាញនឹងការតក់ស្លុតភ័យខ្លាចសូម្បីតែថ្ងៃឈប់ក៏គាត់ត្រូវតែបិទដែរពីមុនមានដល់ក្រោយមកគាត់បិទបាទដូច្នេះចំពោះខ្ញុំយល់ឃើញថាអញ្ចឹងបាទចំពោះចោះលោកផាណូវិញបាទខ្ញុំសុំគ្រប់អញ្ជើញលោកផាណូវិញតើលោកផាណូយល់ឃើញយ៉ាងណាដែរអំពីបញ្ហាការបិទសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនឹងបាទសូមអរគុណសូមអរគុណសូមអរគុណបងប្អូនសុផុនសាជាថ្មីអឺដោយបងប្អូនបានមានប្រសាសន៍មកមិញថាហ៊ុនសែនហ្នឹងគាត់ឆ្លាតពីរឿងសិទ្ធិមនុស្សនឹងពីរឿងបិទនឹងគាត់ខ្សោយហើយលោកព្រឹទ្ធាចារ្យថាហ៊ុនសែននឹងឆ្លាតខ្ញុំបាទខ្ញុំសង្កល់មើលឃើញអំពីប្រទេសពីរដែលច្បាប់ដែលមានសិទ្ធិមនុស្សហើយនឹងប្រជាធិបតេយ្យគឺមួយគឺអាមេរិកដែលយើងថាអាមេរិកទៅចោះពីព្រោះអាមេរិកវាជាអ្នកណាំអាចមុនគេពីរឿងប្រជាធិបតេយ្យហ្នឹងបាទមានហើយមានទាំងប្រទេសអឺរ៉ុបហើយយើងមើលមកចិនគេប្រើលទ្ធិប្រជាធិបតេយ្យទៅលើពលរដ្ឋដើម្បីទុកឱកាសឲ្យពលរដ្ឋចេះបង្កើតច្បាប់ទៅតាមសម្រាប់ការពារប្រទេសបង្កើតច្បាប់សម្រាប់ការពារផ្ទះបង្កើតច្បាប់សម្រាប់ការពារខ្លួនឯងត្រូវតែមានកម្លាំងការពារខ្លួនឯងបាទច្បាប់នេះមួយកំពុងតែប្រុសប្រប្រាស់នៅក្នុងរវាង Democrat ហើយនិង Republicans ច្បាប់នេះបាទ
នេះនៅក្នុងស្រុកអមរិកដែលគេយល់ដឹងថាពលរដ្ឋគេជាចាំបាច់ត្រូវតែមានច្បាប់សិទ្ធិមនុស្សរបៀបនេះចំណែកឯនៅខាងប្រទេសកម្ពុជាវិញហ៊ុនសែនបានដឹងច្បាស់ណាស់ថាបើកាលណាឲ្យខ្មែរមានសិទ្ធិសេរីភាពខ្មែរនឹងនាំគ្នានិយាយពីរឿងព្រំដែនខ្មែរនឹងនាំនិយាយអំពីខ្លួនមានស្រីស្មន់ខ្មែរនឹងនាំគ្នានឹងនិយាយអំពីវាកំហុចខ្មែរនឹងនាំនិយាយគ្នាអំពីកូនក្រៅខោរបស់ហ៊ុនសែនដូច្នេះហ៊ុនសែនត្រូវតែបិទរឿងហ្នឹងមិនអោយនិយាយពីរឿងសិទ្ធិមនុស្សឬមួយក៏ប្រជាធិបតេយ្យទេដូច្នេះភាពខុសគ្នារវាងកុម្មុយនីសបងប្អូននៅស្រុកខ្មែរដែលរស់នៅក្នុងរបបកុម្មុយនីសដែលមានហ៊ុនសែនជាអ្នកដឹកនាំបងប្អូនមើលឃើញឆ្ងាយជាងខ្ញុំទៀតចំណែកឯខាងសិទ្ធិមនុស្សនៅខាងអាមេរិកគេបើកទលំទលាយគ្មានព្រំដែនកុំអោយតែយើងទៅរំលោភលើសិទ្ធិគេដូចជាសំទោសឥឡូវចូលមកពេលឡើងពេលរដូវក្តៅឃើញគេដើរទៅពាក់អាវខោចអីនេះអាយហ្នឹងមើលបានប៉ុន្តែកុំប៉ះសិទ្ធិរបស់គេទៀតមើលបានតែប៉ះគឺរឿងជាប់គុកបន្តិចស្រុកខ្មែរវិញហ៊ុនសែនថាកុំមើលអីចាប់តែមកទៅរឿងបញ្ហាប្រជាធិបតេយ្យបញ្ហាប្រជាធិបតេយ្យនេះគឺជានាំមកនៅសេចក្តីស្រឡាញ់បាទយើងមានឃើញសេចក្តីស្រឡាញ់បញ្ជាក់មកជាច្រើនហើយនៅក្នុងមួយឆ្នាំមួយឆ្នាំអត់មានអបសុបទេគឺមានច្បាប់សិទ្ធិមនុស្សនៅថ្ងៃទី10ខែក្រោយនេះយើងនឹងមានធ្វើយើងនឹងរួមគ្នាធ្វើពិធីច្បាប់សិទ្ធិមនុស្សនៅថ្ងៃទី10ខ្ញុំហើយខ្ញុំរៀបចំខ្លួនហើយគឺខ្ញុំនឹងចង់ទៅលេងឡងបិចជុំជុំក្រុមគ្រួសារវាជាការសប្បាយរបស់ខ្ញុំបាទនេះគឺជាសិទ្ធិមនុស្សសិទ្ធិបាទបាទតែហើយនឹងប្រជាធិបតេយ្យដែលមានសេចក្តីស្រឡាញ់ប្រជាធិបតេយ្យនាំមកនៅសេចក្តីអត់ធ្មត់យើងត្រូវចេះអត់ធ្មត់នៅក្នុងលទ្ធិប្រជាធិបតេយ្យថ្មីបើយើងមានប្រជាធិបតេយ្យមែនប៉ុន្តែយើងមានការអត់ធ្មត់យើងអត់ធ្មត់ឲ្យហ៊ុនសែនធ្វើប្រទេសផ្ដាស់ក្នុងតាំងពីឆ្នាំ1982មកដល់សប្ដាហ៍ថ្ងៃនេះយើងមិនអាចទ្រាំបានទៀតទេយើងអស់សេចក្តីអត់ធ្មត់ហើយបាទសេចក្តីអត់ធ្មត់ត្រូវមានសេចក្តីមេត្តានាំមកនៅសេចក្តីមេត្តាលោកដំឆារីដែលជាមេដឹកនាំរបស់យើងខ្ញុំលោកតែងលោកកាន់នៅមហាអំណាចយកលោកកាន់នៅអូទីស៊ីបាទមួយហើយនឹងទ្របរបស់នៅអន្តរជាតិលោកកាន់ក្នុងមាសរបស់អន្តរជាតិលោកមានសេចក្តីមេត្តាមនុស្សដែលនៅក្នុងប្រទេសតំបន់ដែលគាត់ដែលលោកកាន់កាប់គេមានការខ្វះខាតគេមានការរស់ស៊ីទៅវាខាតរស់ស៊ីទៅវាចង់បែងក្រាបស៊ីហើយប៉ុន្តែលោកមានសេចក្តីមេត្តាជួយដល់ប្រទេសទាំងអស់នោះដោយគ្មានគិតថាអ្នកឯងជាជនស្បែកនេះជាស្បែកនោះលោកធ្វើការដល់អញ្ចឹងចំណែកឯហ៊ុនសែនមិនអាចនឹងយកមកប្រៀបលោកបានទេលោកមិនអាចយកមកប្រៀបនឹងលោកប្រធានដំចារីបានទេជាដាច់ខាតមិនអាចប្រៀបបានទេពីព្រោះអីវាខុសគ្នាហ៊ុនសែនមិនដែលនឹងមានសេចក្តីមេត្តាទេបើសេចក្តីមេត្តាចាប់គេដាក់គុកខុសច្បាប់ហើយដោះគេចេញមកវិញអួតខ្លួនឯងថាមានសេចក្តីមេត្តាអណិតអាសូរប៉ុន្តែតាមការពិតយើងដឹងហើយវាទល់ច្រកបាទ
ខ្ញុំសូមអស់យោបល់ត្រឹមតែប៉ុណ្ណេះបាទសូមអរគុណសូមអរគុណចូលអូនសុផាន់វិញបាទបាទអរគុណលោកផាណូខ្ញុំសូមចូលរួមបន្តិចដែរអ្នកច្បាច់កកប្រជាពលរដ្ឋគឺហ៊ុនសែនប៉ុន្តែពេលហ៊ុនសែនបន្ធូរបន្តិចមកអរគុណគាត់បាទប៉ុន្តែអ្នកច្បាច់កកលោកហ៊ុនសែនទេអ្នកច្បាច់កកបាទបន្ធូរបន្តិចអូយអរគុណណាស់សម្តេចអរគុណណាស់បាទប៉ុន្តែអ្នកច្បាច់កកបាទអរគុណណាស់ខ្ញុំបាទអឺមខ្ញុំនៅមានអស់លោកវិក្មិនក៏ខ្ញុំមានព្រឹទ្ធាចារ្យនិងលោកស្រីមនីសិង្ហក៏នៅនឹងដែរខ្ញុំសង្ឃឹមថាទាំងអស់គ្នាតិចទៀតសូមមេត្តាជួយចូលរួមដើម្បីប្រលជាមតិជួយជាតិចតួចក្តីបាទខ្ញុំអរគុណណាស់ហើយមុននឹងខ្ញុំគោរពអញ្ជើញខ្ញុំនឹងសូមលោកមនីជួយចាក់នៅអាហារូបករណ៍ដែលយើងបានសន្យាទៅបងប្អូនកូនក្មួយរបស់យើងថារៀងរាល់សប្តាហ៍យើងចាក់ជូនគាត់5ថ្មីបាទបាទនេះជាអាហារូបករណ៍ scholarship របស់បងប្អូនកូនក្មួយខ្ញុំជឿថាបងប្អូនកូនក្មួយមិនមានបញ្ហាក្នុងការតាក់ទងទេពីព្រោះអ្វីៗនៅក្នុងនឹងទាំងអស់ហើយឈ្មោះសាលានិងឈ្មោះប្រទេសក៏នៅក្នុងនឹងតាំងពីបាទឃើញថាមាននៅក្នុងទាំងអស់ហើយបាទតាំងពីបរមាណអាហារូបករណ៍ស្អីៗក៏នៅក្នុងនឹងដែរក៏ប៉ុន្តែខ្ញុំគ្រាន់តែចង់ជម្រាបជូនដល់បងប្អូនកូនក្មួយបន្ថែមបន្តិចថាកុំឲ្យឱកាសល្អនេះឃ្លាតរំលងនេះគឺជាអំណោយគឺជាការខិតខំរបស់ឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដាំឆរីគឺឯកឧត្តមមានចិត្តធម្មតាចង់ឃើញបងប្អូនកូនក្មួយឬក៏និយាយរួមគឺថាខ្មែរយើងឲ្យមានរៀនសូត្របកកែនៅក្នុងសកលលោកនឹងគេក៏ដូចជានៅលើឆាកអន្តរជាតិដើម្បីឲ្យមានឈ្មោះខ្មែរកាន់តែច្រើននៅពេលដែលគេសួរថាអូអ្នកនេះបកកែអ្នកនោះបកកែអ្នកឯងជាសាហើយអូខ្ញុំខ្មែរអូខ្ញុំខ្មែរអាយដំចង់បានតែប៉ុណ្្នឹងទេគឺថាចង់ឲ្យខ្មែរយើងមានឈ្មោះទៅថ្ងៃអនាគតនៅក្នុងឆាកអន្តរជាតិថាខ្មែរយើងបកកែគឺយើងនៅតែបកកែដូចអាយដំអញ្ចឹងបាទដូច្នេះបងប្អូនកូនក្មួយត្រូវខំរៀនឲ្យមែនតែនបាទខ្ញុំសូមអរគុណលោកមនីបានជួយបង្ហាញនៃអាហារូបករណ៍នេះបាទសូមអរគុណហើយជាបន្តមកទៀតនេះខ្ញុំបានសន្យាហើយខ្ញុំនឹងគ្រប់អញ្ជើញវាគ្មិនរបស់យើងជួយចូលរួមប្រធានបទទាំងពីរនេះបាទទោះជាតិចតួចក្តីដើម្បីចែករំលែកដល់បងប្អូនកូនក្មួយយើងដើម្បីឲ្យគាត់យល់ដឹងកាន់តែស៊ីជម្រៅបាទខ្ញុំសូមគោរពអញ្ជើញលោកកំហេងមុនបាទលោកប្រតិចារខ្ញុំបាទសូមទោសបាទសូមជឿមានប្រសាសន៍សូមអរគុណលោកសុផាន់ខ្ញុំសូមចែករំលែកជាមួយវាគ្មិនទាំងអស់បន្តិចដោយសង្ខេបប្រធានបទទី1អង្គការសហប្រជាជាតិបានទទួលស្គាល់ទឹកដីកម្ពុជាបច្ចុប្បន្នក្នុងទំហំ181.035គីឡូម៉ែត្រក្រឡាព្រមជាមួយនឹងផែនទីបោនខ្នាត1/100,000តែមួយគត់តាំងតែពីឆ្នាំ1964មកម្ល៉េះអាណានិគមបារាំងក៏បានបោះបង្គោលព្រំដែនរវាងប្រទេសទាំង3នៅឥណ្ឌូចិនរួចជាស្រេចមុននឹងចាកចេញទៅក្រមការគៀបសង្កត់នៃអាណានិគមយួនហ៊ុនសែនយល់ព្រមចុះហត្ថលេខាលើកិច្ចព្រមព្រៀងថ្ងៃទី27/1985ជាមួយងៀងកូថាច់ដើម្បីកែប្រែព្រំដែនកម្ពុជាយួនដោយភ្ជាប់ជាមួយនៅផែនទីមាត្រដ្ឋានឬខ្នាត
1លើ100ពាន់និងផែនទី UTM ខ្នាត1លើ50ពាន់ទៀតផងបន្តមកដើម្បីរក្សាសន្តិភាពជូនពលរដ្ឋខ្មែរនិងការពារពលរដ្ឋភាពទឹកដីជូនកម្ពុជាកិច្ចព្រមព្រៀងក្រុងប៉ារី23តុល្លារ1991បានសម្រេចលុបចោលសន្ធិសញ្ញាទាំងអស់ដែលកម្ពុជាបានធ្វើជាមួយអាណានិគមយួនដែលមានជាអាចសន្ធិសញ្ញា1979 1982 1983និង1985នៅថ្ងៃ30វិច្ឆិកា2005នរោត្តមសីហនុអនុសុំទោសនរោត្តមសីហមុនីបានអនុញ្ញាតយល់ព្រមនៅសន្ធិសញ្ញាដែលធ្វើនៅទីក្រុងហាណូយថ្ងៃ10តុលា2005រវាងហ៊ុនសែននិងផាន់វ៉ាន់ខៃដែលជាហេតុធ្វើឲ្យសន្ធិសញ្ញាជាមួយនឹងយួនរស់ឡើងវិញដោយសារសន្ធិសញ្ញាទាំងនោះបង្គោលព្រំដែនថ្មីជាច្រើនបានបោះនៅលើទឹកដីខ្មែរអ្នកភូមិនៅតាមព្រំដែនក្នុងខេត្តស្វាយរៀងខេត្តតាកែវខេត្តកំពង់ចាមបានលើកងើបឡើងតវ៉ាប្រឆាំងនឹងការបោះព្រំដែនថ្មីនេះព្រោះមានការបាត់បង់ទូភូមិដីជាគេមរតកពីបុព្វការីជនរបស់គេលើកលែងតែលោកខេងសំរិនទេដែលនៅស្ងៀមយុវជននិងសង្គមស៊ីវិលជាច្រើនក៏បានធ្វើការប្រឆាំងជាច្រើនលើកច្រើនសារនិងទង្វើក្បត់ជាតិរបស់រដ្ឋាភិបាលហ៊ុនសែនព្រោះនៅក្រោមរបបនេះកម្ពុជាបាត់ទាំងដែនដីតាមព្រំដែនខាងកើតបាត់ទាំងដែនសមុទ្រនិងកោះត្រល់នៅពេលថ្មីៗនេះឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិបានប្រកាសមិនទទួលស្គាល់ជាដាច់អហង្ការនៅសន្ធិសញ្ញានានាដោយបានរៀបរាប់ខាងលើព្រមទាំងការអនុម័តនៃរដ្ឋសភាកាលពីថ្ងៃទី4វិច្ឆិកា2019ចំពោះប្រធានបទទី2ខ្ញុំសូមសង្ខេបអំពីរបបសពថ្ងៃជា2ម៉ាត់គឺជារបបសពថ្ងៃគឺជារបបកុម្មុយនីស្តនិងបដិការបើនិយាយពីកុម្មុយនីស្តគេមិននិយាយពីប្រជាធិបតេយ្យទេបើគេនិយាយពីបដិការគេមិននិយាយពីសិទ្ធិមនុស្សទេសូមអរគុណបាទត្រឹមត្រូវណាស់លោកព្រឹទ្ធាចារ្យកឹមហេងអរគុណណាស់បាទដូច្នេះខ្ញុំសូមគំរពគោរពអញ្ជើញវិក្កាមិនរបស់យើងបន្ថែមសូមចូលរួមផងបានចំណាយពេលវេលាដ៏មានតម្លៃមកចូលរួមហើយបាទសូមក៏សូមចូលរួមដើម្បីផ្ដល់ជាមតិទាំងប្រធានបទទី1ក៏បានទី2ក៏បានលោកស្រីនារីសួនលោកស្រីមានអ្វីចង់ចូលរួមទេបើមានខ្ញុំក៏សូមស្វាគមន៍និងសូមថ្លែងអំណរអគុណទុកជាមុនបាទប្រហែលជាមានហើយកំពុងតែញញឹមបាទអរគុណណាស់សូមជឿមានប្រសាសន៍សូមបើកសំឡេងលោក
ស្រីនារីភ្លេចបើកសំឡេងលឺហើយអរគុណបាទគឺស្ដាប់ទេចាហើយថាកំពុងតែជួបមានខ្លឹមសារអត្ថន័យខ្លឹមសារខ្លាំងណាស់តាំងតែពីប្រតិចាំមកហើយអូនស្រីទេវីនិងលោកផាណូមានការឆ្លងឆ្លើយគ្នាដ៏មានខ្លឹមសារបំផុតធ្វើឲ្យទាំងប្រជាជនទូទៅនៅក្នុងពិភពលោកទាំងមូលទាំងខ្ញុំទាំងអស់គ្នាតែម្ដងគឺថាមានការត្រង់ត្រាប់ស្ដាប់ដោយយកចិត្តទុកដាក់បំផុតព្រោះមានអត្ថន័យខ្លឹមសារសម្រាប់ជាតិខ្មែរទាំងមូលចា៎ដូច្នោះការអង្គុយស្ដាប់បណ្ដាហាក់ដូចជាមានសេចក្តីយល់ខ្លាំងណាស់ព្រោះទឹកដីខ្មែរក៏មានចងល់តូចមួយដែរនៅក្នុងនឹងជ្រុកខ្ញុំគ្រាន់តែយកចងល់នេះមកសួរសុំឲ្យវាគ្មិនមេត្តាជួយឲ្យជាយោបល់យើងចង់និយាយថាជួនយើងចាត់ទុកថាជាចៅលួចឬជាចៅប្លន់ឬក៏បូកទាំងពីរចៅទាំងលួចចៅទាំងប្លន់ទាំងលួចទឹកដីទាំងកាប់សម្លាប់ប្រជាជនយកទ្រព្យសម្បត្តិគ្រប់បែបយ៉ាងទាំងអស់យើងបានដឹងច្បាស់នេះជាសំណួរថាយើងបានដឹងច្បាស់ហើយថាអ្នកណាជាចៅអញ្ចឹងយើងចាប់បានហើយថាយួនជាចៅដូច្នោះខ្ញុំសូមដាក់សំណួរជូនទៅលោកវាគ្មិនទាំងអស់អស់លោកណាក៏ដោយដែលអាចឆ្លើយនឹងសំណួរនេះបានថាបើយើងចាប់ចៅបានហើយតើចៅនោះមានទោសយ៉ាងដូចម្តេចចាអរគុណសូមជួយមេត្តាចាបាទបើសិនបាទអរគុណណាស់អឺលោកព្រឹទ្ធាចារ្យក្រសួងបាទសូមអញ្ជើញមានប្រសាសន៍អរគុណច្រើនបាទអរគុណបាទខ្ញុំសូមអរគុណលោកប្រធានហើយមុននឹងឆ្លើយនៅសំណួរនារីសួនខ្ញុំតើលោកសៃនារីសួនខ្ញុំកាន់ថាបញ្ជាក់អំពីរឿងណែសីសញ្ញាដែលប្រសិទ្ធិមកព្រមពេញនឹងបានអនុម័តឡើងមកនេះហើយនឹងពីរសិទ្ធិមនុស្សដែលហ៊ុនសែនគេមិនចង់ស្ដាប់អំពីដើម្បីថាសិទ្ធិមិនអោយចូលលោកដប់នៅធ្វើឲ្យសំខាន់ដល់គេនោះចំពោះពីរឿងសូមបញ្ជាក់ថាកាលពីថ្ងៃទី4វិច្ឆិកាកន្លងទៅនេះរដ្ឋាភិបាលរបស់ក្រុងភ្នំពេញបានអនុម័តសេចក្តីពីងច្បាប់អំពីការអនុម័តយល់ព្រមលើសន្ធិសញ្ញាបំពេញបន្ថែមគឺអានេះគឺជាសន្ធិសញ្ញាបន្ថែមឆ្នាំ2019នេះគឺថាជាដែលច្របាច់បញ្ចូលរវាងសន្ធិសញ្ញាកំណត់ព្រំដែនកម្ពុជាវៀតណាមឆ្នាំ1985និងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ហើយច្បាប់នេះព្រីច្បាប់នេះគឺធ្វើឡើងបន្ទាប់អំពីនាយករដ្ឋមន្ត្រីហ៊ុនសែនបានចុះកិច្ចព្រមព្រៀងលើសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019នៅក្រុងហាណូយនៅប្រទេសវៀតណាមកន្លងមកនេះហើយចំណែកឯអ្នកស្រីលោកស្រីទេវីក៏មានប្រសាសន៍ដែរថាឥឡូវគឺតំបន់កទុយនៀកហ្នឹងវាប្រែប្រួលប៉ុន្តែលោកបាគឹមហុនហ្នឹងក៏ចេះតអះអាងក៏ប្រឡំខ្មែរយើងថានៅតំបន់កទុយនៀកហ្នឹងពុំមានការប្រែប្រួលទេផែនទីនោះទេហើយលោកក៏ចោះទៅបោះបង្គោលបានចោះទៅបោះបង្គោលព្រំដែនដោយផ្ទាល់គឺបង្គោលព្រំដែនលេខ00ស្ថិតនៅក្នុងចន្លោះប្រទេសឡាវវៀតណាមនិងប្រទេសកម្ពុជានៅក្នុងខេត្តរតនគិរីកាត់ឆ្លើយបន្លំទៀតថាពឹងផ្អែកទៅលើប្រទេសទាំង3មានសេចក្តីបានមានកំណត់យមកាច់បោះលះមិនធ្វើឲ្យកម្ពុជាបាត់បង់ទឹកដីទេបើយើងសង្កេតមើលទៅ
មិនថាយើងខ្ញុំទាំងអស់គ្នាក៏ប្រធាននៅថ្មីថ្មីនេះខាងប្រធានសមាគមសម្ពុតនិស្សិតបញ្ញវន្តខ្មែរនិងជាសមាជិកក្រុមការងារ100រៀលត្រីកន្លងមកនេះគេយល់ឃើញថាការបោះបង្គោលកន្លងមករវាងភាគីវៀតណាមភាគីខាងវៀតណាមនឹងគឺថាមានប្រៀបជាងជាងកម្ពុជាគ្រប់តំបន់ការបោះបង្គោលនឹងហើយតំបន់ដែលលេសសល់ចំនួន 16% កន្លងទៅនេះនៅតំបន់អូហុចនៅក្នុងមណ្ឌលគិរីនៅក្នុងខេត្តមណ្ឌលគិរីនិងនៅឃុំបក់ញ៉ៃខេត្តរតនគិរីត្រូវបានវៀតណាមគ្រប់គ្រងទាំងស្រុងវៀតណាមគ្រប់គ្រងទាំងស្រុងហើយម្យ៉ាងទៀតការបោះបង្គោលព្រំដែនកន្លងមកនេះរដ្ឋាភិបាលក៏មិនដែលបានផ្តល់ឱកាសឲ្យពលរដ្ឋឬសង្គមស៊ីវិលនិងគណៈបកប្រឆាំងចូលរួមសម្រាប់ចិត្តសូម្បីតែអ្នកនយោបាយមួយចំនួនក៏រដ្ឋាភិបាលមិនផ្តល់សិទ្ធិសម្រាប់ចិត្តក្នុងការរឿងបោះព្រំដែននេះដែរដូច្នេះហើយនៅកន្លែងក្រមនិស្សិតហ្នឹងក៏មានការបារម្ភថាការផ្តល់សេដីសម្បទានសេដ្ឋកិច្ចរបស់រដ្ឋាភិបាលឲ្យទៅក្រុមហ៊ុនវៀតណាមនៅតំបន់គុយទទួយនេះនិងតំបន់ផ្សេងទៀតក្នុងរដ្ឋខេត្តរតនគិរីតាមបណ្ដោយព្រំដែនជាហានិភ័យធ្ងន់ធ្ងរមួយប៉ះពាល់អធិបតេយ្យជាតិនិងធ្វើឲ្យកម្ពុជាងាយនឹងរបបទឹកដីទៅវៀតណាមគ្រប់គ្រងទៅអនាគតជាមិនខានហើយដូច្នេះសេចក្តីព្រៀងច្បាប់ដែលយើងបានឮបបទៅប្រមាណហ្នឹងគឺថាយើងបណ្ដំក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិមានការសោកស្ដាយជាខ្លាំងហើយនឹងចាត់ទុកថាជាសន្ធិសញ្ញាខុសច្បាប់ទាំងស្រុងផ្ទុយពីរដ្ឋធម្មនុញ្ញនិងកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991ហើយជាពិសេសអំឡុងពេលដែលកម្ពុជាមានជំនួសនយោបាយនិងប្រព័ន្ធពិសេសនេះគឺថារដ្ឋាភិបាលជារដ្ឋាភិបាលឯកបកតែមួយគាត់តែប៉ុណ្ណោះនេះខ្ញុំយើងជម្រាបតាំងពីរឿងព្រំដែនគឺមានការខ្ញុំជួនយោបល់តែប៉ុណ្ណេះហើយចំណែកថាហ៊ុនសែនគេមិនចង់លើពាក្យសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនឹងខ្ញុំក៏មានយោបល់ដូចព្រឹទ្ធាចារ្យជាហេងគឺថាមានអីជាដុំធំទេគឺកុម្មុយនីសគឺគេមិនត្រូវស្គាល់អំពីសិទ្ធិមនុស្សពីប្រជាធិបតេយ្យជារបបផ្ដាច់ការហើយឆ្លៃបានថាក្នុងការអនុម័តច្បាប់ស្ដីអំពីប្រទេសផែនស្ដីពីព្រំដែនក្តីដែលហ៊ុនសែនមិនចង់ដឹងអំពីពាក្យសិទ្ធិមនុស្សនិងប្រជាធិបតេយ្យក្តីព្រោះហ៊ុនសែនជាអ្នកជំពាក់ជំពិនបំណុលកុម្មុយនីសចិនយួនលួងលក់ក្នុងអំណាចផ្ដាច់ការដែលប្រទេសបានធ្លាក់ទៅក្នុងរបបសន្តិភាពឬជានយោបាយផ្ដាច់ការហើយដែលរបបហ្នឹងវាមានទម្ងន់ធ្ងន់ប្រមាណលើវាសនាខ្មែរយើងនេះដែលយើងដឹងថាកុម្មុយនីសគឺលំបាកហើយហ៊ុនសែនគឺជាពាក្យបំណុលគេជាអាយ៉ងគេដូច្នេះហើយខំធ្វើម៉េចឲ្យទីបំពេញបំណងរបស់ជនរបស់ចិនយួនហ្នឹងដែលធ្លាប់តែបំរើគេធ្វើឲ្យខ្មែរនឹងធ្លាក់ទៅក្នុងមហន្តរាយវេទនាបំផុតដូចរឿងសាប់ហើយមិនថាមិនមែនថាខ្មែរនៅទីក្រុងក៏ដូចខ្មែរនៅជាដែរនៅតែតែជួបទទួលគ្រោះថ្នាក់ជានិច្ចមិនដូចបងប្អូនបានជ្រាបស្រាប់ហើយយំស្រែករាល់ថ្ងៃ
ជាការដែលខ្ញុំជួនយោបល់ខ្លីៗបែបនេះក៏សូមសូមចប់តែប៉ុណ្ណេះហើយក៏សូមអញ្ជើញជូនមីក្រូទៅលោកសុផាន់វិញបាទអរគុណណាស់ព្រះសិជាកំសួងបានចូលរួមលំអិតបន្ថែមអំពីប្រធានបទទាំងពីរបាទខ្ញុំសូមជម្រាបសួរទៅវាគ្មិននិងអស់លោកស្រីសាជាថ្មីម្ដងទៀតបើសិនជាមានយោបល់ឬក៏មតិអ្វីសូមឲ្យសញ្ញាមកខ្ញុំផងដើម្បីខ្ញុំនឹងគោរពអញ្ជើញបើសិនជាមិនមានទេខ្ញុំនឹងគោរពអញ្ជើញលោកសុរុពេជ្រតែម្ដងពីព្រោះលោកសុរុពេជ្រទោះជាគាត់ឲ្យសញ្ញាខ្ញុំក៏ខ្ញុំមើលមិនឃើញដែរដូច្នេះខ្ញុំត្រូវតែគោរពអញ្ជើញគាត់បើសិនបាទលោកបាទអញ្ជើញយុទ្ធសាស្ត្របាទអរគុណបាទអញ្ជើញតាមទៅលើសំណួរប្អូននារីសួនដែលគាត់លើកឡើងមិញហ្នឹងថាតើយើងចាត់ទុកយួនហ្នឹងប្រព្រឹត្តល្មើសមកហ្នឹងក្នុងកម្រិតថាជាជនបោកប្រាស់ជាចោរចោរលួចឬចោរប្លន់មានន័យអញ្ចឹងហ៎មែនទេអានេះការតាមយល់ទេណាដែលគាត់មានប្រសាមកមិញហ្នឹងអូខេអញ្ចឹងខ្ញុំឆ្លើយទៅវិញវាគ្រប់សពទាំងអស់ហ្មងមកតែគេចាប់ដើមក្នុងករណីណាមួយដែលគេធ្វើទៅបានប្រយោជន៍គឺថាគេយកគេធ្វើអញ្ចឹងខ្ញុំបែងចែកវាឲ្យទៅជា3ប្រភេទទៅវាមានបោកវាមានលួចវាមានប្លន់អាបោកនោះបានគេបញ្ឆោតកេងប្រវញ្ចដូចមិញយើងថ្មីនេះគេយកដីយើងពីអតីតកាល4ខែត5ខែមកមកចូលរួមជាមួយអាភ្លីភ្លើខ្មែរយើងនេះតាំងពីលើដល់ក្រោមហ្នឹងថាចូលរួមគ្នាធ្វើស្អីមួយដើម្បីអភិវឌ្ឍសេដ្ឋកិច្ចអីទាំងអស់គ្នាឲ្យវាចម្រើនហ្នឹងទៅអាហ្នឹងចាត់ថាជាបោកហើយប៉ុន្តែមកចូលរួមជាមួយយើងយករបស់យើងមកចូលរួមជាមួយយើងនេះហោះដល់អាលួចលួចបានចាំងតែពី1979ចូលមកហ្នឹង7មករាហ្នឹងណាគូថាលួចទ្រព្យសម្បត្តិយើងយកអស់អាលើដីយកអស់ហើយមកថ្មីក្រោយពីឆ្នាំ2005អីមកហ្នឹងគឺថាគេចាប់រករអាក្រោមដីហោះហែមកទៀតមកអាហ្នឹងលួចហ្នឹងណាដល់ដល់ប្លន់អាប្លន់ហ្នឹងបានក្រោយពីគេសៀបផ្ទុំបានគេទិញក្បាលឬក៏គេបញ្ចុះភ្នាក់ងារគេពីស្អីគេហៅថាណែសមាសភាពនៃមន្ត្រីពីទៀតទៅខ្ពស់ក្នុងជួររដ្ឋបាលហ្នឹងណាគេបញ្ចូលមនុស្សគេអស់ហើយតាំងពីថ្នាក់ក្រោមរហូតដល់ថ្នាក់កំពូលក្នុងវាំងជាស្ដេចផែនដីក៏ជាយួនអស់ហើយអាហ្នឹងបានគេប្លន់យកមកគេបញ្ចូលប្រជាពលរដ្ឋគេមកដោយសេរីទាំងប្រព័ន្ធថ្ងៃអត់ដីនៅលើទឹកសិនទៅក៏បានដែរតំបន់ខ្មែរងាប់អស់ឬខ្មែររត់ចោលស្រុកអស់ទៅធ្វើកម្មកសពគេអស់អានេះវាចូលមកប្លន់ដោយរបៀបអញ្ចឹងហើយយើងមើលដឹងមើលមិនដឹងយើងគិតធម្មតាទៅហីក្នុងនោះខ្ញុំចង់សួរអញ្ចឹងដែលខ្ញុំមកឲ្យនិយាយអញ្ចឹងមិនបានខ្ញុំប្រមាថថាស្ដេចផែនដីនោះវាចោលមកសៀតនាយករដ្ឋមន្ត្រីនោះវាអាមោកទីមោងគ្មានដឹងខ្យល់អីទឹកនៅចំពោះមុខភ្នែកនៃវាំងដែលស្ដេចដេកពួននោះហ្នឹងបានខ្ញុំនិយាយស៊ីដេដូចជ្រូកគ្មានដែលបានបើកភ្នែកមើលទៅមើលលើទឹកទន្លេហ្នឹងទេនឹងមនុស្សសង់ផ្ទះលើទឹកហ្នឹងសួរថាអាចនោមទៅឯណាហើយខ្លួនមូតទឹកឆោផឹកទឹកគឺហ្នឹងទឹកមកពីណាតែមកពីអស់ហ្នឹងបានថាវាមោកទាំងអស់ហ្មងណារកឲ្យខ្ញុំអត់មិនបាននេះឆ្លើយទៅណែក្មួយណាបងណារីមិញហ្នឹងគឺថាខ្ញុំបែងចែកមកអញ្ចឹងប៉ុន្តែពីរឿងទោសពៃវិញខ្ញុំមិនមែនជាតុលាការអនុម័តទេយើងយកប្រជាពលរដ្ឋមកធ្វើតុលាការនៅពេលដែលយើងបានឯករាជ្យបានដើមយកអំណាចបានណាយើងទាញចំណុចអស់ហ្នឹងមកហើយនៅប្រជាពលរដ្ឋហើយគាត់ធ្វើតុលាការដល់ខ្លួនឯងទៅព្រោះប្រជាធិបតេយ្យ
ប្រជាពលរដ្ឋជាធិបតីអ្នកឯងសម្រេចទៅបើថាឲ្យស្ដេចនឹងហើយអ្នកឯងសំងំចេះរស់ស៊ីខ្លួនឯងណាបើមិនចេះយកដើមទុនខ្លះទៅរុញលះហាលក់ទៅពួកខ្ញុំហ្នឹងកើតមកពីលក់រស់លះលះហាយ៉ាងណាហ៊ុនសែនមើលនៅមើលផ្លូវទៅរួចទេភ្នែកនៅភ្លឺទេថាយកម៉ូតូមួយរស់ស៊ីម៉ូតូដប់ទៅនេះអាហ្នឹងនៅលើការសម្រេចចិត្តរបស់ពលរដ្ឋអូខេអរគុណចាស់មានបណ្ដឹងបាទអរគុណណាស់លោកព្រឹទ្ធាចារ្យបានជួយស្រាយនៅសំណួររបស់លោកស្រីនារីសួនបាទខ្ញុំជឿជាក់ថាលោកស្រីមនីសិង្ហក៏មានយោបល់ចង់ចូលរួមដែរបាទដូច្នេះខ្ញុំសូមស្វាគមន៍និងអរគុណបាទសូមជឿមានប្រសាសន៍សូមអរគុណសូមអរគុណទៅដល់ព្រឹទ្ធាចារ្យលៀមច្បងដែរចាខ្ញុំចង់មុននឹងឆ្លើយនឹងសំណួរប្រធានបទទី1ទី2ខ្ញុំចង់ឆ្លើយនឹងចម្លើយសំណួររបស់បងនារីយើងចាក់ចោលឲ្យយើងទៅធ្វើម៉េចចាចៅវាមាន3ដែលខ្ញុំយល់ឃើញបើចៅបើចៅខាងគណៈបកហ៊ុនសែនវិញគឺលួចណាស់បានឡើងបនស័កកាន់តែខ្លាំងបើចៅប្រជាពលរដ្ឋខ្មែរលួចម្ហូបលួចអីញ៉ាំដើម្បីរស់គឺគេធ្វើបាបចាគេធ្វើបាបដល់អត់មានអណត្តសោពីប្រអីពួកអកបតជាអស់ហ្នឹងវាមិនមែនជាខ្មែរចាហើយអាចោលដែលលួចទឹកដីឆ្លៀនពៀនប្រទេសយើងនោះអាហ្នឹងមានតែលោកប្រធានទេលោកដាអញ្ញាសឹកទៅកំពងក្បាលវាយកទៅអន្តរជាតិទើបយើងអាចដោះស្រាយបានបើមិនចឹងយើងទៅអរុយឯងដោយថាយើងទាំងអស់គ្នាយើងអត់មានសមត្ថភាពទេតើតលោកប្រធានកម្មការអន្តរជាតិក៏យល់ពីច្បាប់អន្តរជាតិបានមកយើងវាយកំពងក្បាលវាបានចាប្រធានបទទី1ហើយបានជាអា10 110អ្នកនឹងវាស្របគ្នាមិនយើងត្រូវរឹសគល់វាទី1គឺមហាចតាវាគឺវាប្លង់យួននឹងចិនគឺពុយសាសតែមួយកុម្មុយនីសនឹងវាពុយសាសតែមួយគឺមហាចតាវាគឺវាលៀបយកទឹកដីខ្មែរយើងវាសម្លាប់ជាតិខ្មែរយើងសម្លាប់ប្រជាពលរដ្ឋខ្មែរយើងវាធ្វើអ្វីទាំងអស់ដើម្បីសម្លាប់ចាហើយសំខាន់បំផុតវាសម្លាប់ដើម្បីដាក់ប្រជាពលរដ្ឋវាពលប្រទេសវាប្រជាជនវាមានច្រើនគាត់តាអាយុនោះវាចង់ទៅ100,000ហើយមីលានហើយដល់ពេលអាចិននោះវាវ៉ាន់វាជិតហើយ 1.5 billion ដែរហើយដូច្នេះវាត្រូវការចាហើយវាធ្វើម៉េចវាត្រូវសម្លាប់ប្រជាពលរដ្ឋខ្មែរយើងជាពិសេសអ្នកចេះដឹងវាសម្លាប់ឲ្យអស់នៅពេលដែលចូលពលពតនោះគឺខ្ញុំទី1នោះគឺវាសួរហើយថាអ្នកឯងជាអីស្អីនឹងវាសម្លាប់មុនគេដើម្បីឲ្យប្រជាពលរដ្ឋខ្មែរយើងល្ងិតល្ងងអត់ជាអីចាស្នុកបោកដោយអាយ៉ងសប្ងៃនឹងវាស្រួលបោកសឹងអីពីពូអីវាអត់បានចូលរៀនបានរៀនសូត្រគេដូចគេដូចឯងវាអត់បានរៀនសូត្រដូចលោកប្រធានណាអញ្ចឹងគេបោកឡើងស្រួលចាសូមមហាចតាភវានឹងគឺវាត្រូវទី1វាត្រូវវាសម្លាប់ខ្មែរយើងហើយវាត្រូវបញ្ជូនប្រជាពលរដ្ឋវាចូលមកមុនវាបញ្ជូនប្រជាពលរដ្ឋវាមកហើយលោកប្រតិចារគីមហេងបានមានប្រសាសន៍ពីសប្ដាហ៍មុនហើយថាវាបញ្ជូនជាពលរដ្ឋហើយបានបញ្ជូនតបវាមកក្រោយទៀតចាហើយជាមួយគ្នានឹងដែរវាត្រូវប្រហាត់ឲ្យជាពលរដ្ឋវានឹងរៀនសូត្រ culture ខ្មែរនឹងភាសាខ្មែរទំនៀមទម្លាប់ខ្មែរចេះជាងខ្មែរទៅទៀតចាបន្តមកទៀតវាត្រូវបញ្ជូនឲ្យជាពលរដ្ឋវានឹងទៅធ្វើការតាំងពីថ្នាក់ក្រោមរហូតដល់ថ្នាក់លើកន្លែងនេះហើយដែលនៅក្នុងក្របក្រសួងខ្មែរទាំងអស់នឹងសិតតពួកអាយុនក្បត់ជាតិនៅក្នុងនោះទាំងអស់នឹងឲ្យបាន110រដ្ឋសភាវានឹងគឺសិទ្ធិពលក្បត់ជាតិវាអត់មាន
ស្នេហាជាតិឬក៏ស្រឡាញ់ជាតិទេវាធ្វើមិនដើម្បីបំពេញបន្ថែមហើយពួកនេះគឺពូដូចខ្ញុំអាចឆ្លាប់ចាំពូយពូចោលដូច្នេះមុខវាក្រាស់ណាស់ហើយដើម្បីបានអង្គការសហជាតិបង្កើជួយបង្កើតនៅអា23ដុល្លារនឹងដើម្បីជួយខ្មែរដោយសារគាត់គេដឹងថាពួកនឹងចោលពូចោលដែលមានឈាមពីប្រទេសខ្មែរយើងនឹងអញ្ចឹងបានគេការពារហើយប៉ុន្តែពួកនេះវាអត់ខ្លាចទេព្រោះវាចោលវាអត់ខ្លាចទេវានៅតែគម្រាមអញ្ចឹងវាធ្វើយ៉ាងម៉េចដើម្បីលើកយកទឹកដីខ្មែរចាហើយបបកលគឺទឹកដីខ្មែរតាមិនមែនទឹកដីវាណាហើយទឹកខ្មែរកម្ពុជានៅខ្មែរខាងក្រោមនោះគឺវាអត់មានសិទ្ធិមិនទឹកដីវាទៀតគឺទឹកដីខ្មែរយើងទាំងអស់តែវាបំពេញវារំលោភដោយសារអីដោយសារវាសម្លាប់ខ្មែរយើងអ្នកចិត្តទាំងអស់ទុកតែអ្នកដែលរងងដូចជាសៀននោះចាដែលគាត់គេយកស្រីទៅបង្វក់នោះដែលជាចរនារីរបស់គេនោះគឺមនិចអ៊ីស៊ីហ្នឹងគឺជាកូនយួនកាត់ប្រាក់អ៊ីតាលីហ្នឹងគឺមិនមែនខ្មែរទេគឺយួនសុទ្ធចាណាស់មកបង្កប់នៅក្នុងប្រទេសខ្មែរយើងបំផ្លាញប្រទេសជាតិយើងហ្នឹងចាដូច្នេះនេះហើយដែលបំផ្លាញជាតិយើងខ្ញុំមិនថាសង្ឃឹមថាបងប្អូនខ្មែរយើងភ្ញាក់រលឹកឡើងក្រោកឈរឡើងសាមគ្គីគ្នារំលែកប្រទេសជាតិយើងហើយយើងទៅប្រធានបទទី2ច្បាស់ 100% ប្រជាជាតិមានប្រសាសន៍ហើយនេះគឺកុំមនីពេញទីអត់មានមើលឃើញនិយាយមិនបានបើបងប្អូនខ្មែររួមឈាមរស់នៅក្នុងជំនាន់ពពកគាត់ដឹងច្បាស់ណាស់អាឃើញហើយនិយាយមិនបានហើយលឺហើយក៏មិនហ៊ាននិយាយនោះហើយគឺបិទទាំងអស់គាត់នៅគាត់ធ្វើរដ្ឋាភិបាលក្បត់ជាតិនោះគាត់គាត់នៅប្រកាសហ្នឹងគាត់នៅរ៉ាឌីយ៉ូឬក៏ TV អីតើដាក់រូបគាត់បើមិនចឹងទេគឺអត់មានសិទ្ធិប្រកាសអីផ្សេងទេគឺត្រូវតែដាក់ត្រូវតែមើលអញ្ចឹងនេះហើយគឺថា dictatorship ដូចថាកុំមុនីពេញទីដូចថា control ហ្មងអត់មាននេះទេអញ្ចឹងបានថាហើយដើម្បីបានជាឧត្តមក្រុមប្រឹក្សាខ្មែរជាតិខ្មែរម្ដងជាក្រៅឈរឡើងដែលមានឯកឧត្តមសាស្ត្រាចារ្យឧត្តមឆរៃដោយសារអំពើអយុត្តិធម៌ទាំងអស់នឹងហើយដែលយើងមានមហាចតាទៅរំដោះប្រទេសជាតិហើយលោកបដិញ្ញាចិត្តហើយទូបីអស់ក៏ប៉ុន្មានក៏ដោយក៏លោកត្រូវតែប្រឹងប្រែងយកទឹកដីមកជូនដល់ប្រជាពលរដ្ឋខ្មែរវិញរដ្ឋភិបាលថ្មីគឺជារដ្ឋភិបាលរបស់ប្រជាពលរដ្ឋខ្មែរសម្រាប់ប្រជាពលរដ្ឋខ្មែរដើម្បីប្រជាពលរដ្ឋខ្មែរបំរើប្រជាពលរដ្ឋមិនមែនរដ្ឋភិបាលក្បត់ជាសប្ដាហ៍នេះគឺដើម្បីបំរើបពុខពួកវាដូច្នេះផ្ទុយស្រឡះអញ្ចឹងបានស្គាល់ថាឲ្យបងប្អូនរួមជាតិខ្មែរត្រូវតែសង្ឃឹមញញឹមខំប្រឹងប្រែងត្រូវការពារខ្លួនឯងហើយត្រូវរៀនសូត្រថាតើអ្នកណាជាអ្នកណានៅក្នុងក្រុមរបស់ស្រុកយើងនឹងយើងត្រូវប្រឹងប្រែងដើម្បីជួយគ្នាទាំងអស់គ្នាតែគ្រាន់តែថាការពារសុខភាពការពារអាយុជីវិតត្រូវតែសិក្សាថាអ្នកណាជាអ្នកណាហើយចំណាយពេលវេលាជាពិសេសបងប្អូនជំនាន់ក្រោយដែលជាសរសរទ្រូងជាតិត្រូវតែខំរៀនសូត្រពីប្រវត្តិសាស្ត្រយើងឲ្យច្បាស់លោកអេដាមប្រធានតែងតែមានប្រសាសន៍ថាយើងរស់តែ3ថ្ងៃទេប្រសិលមិញថ្ងៃនេះហើយថ្ងៃស្អែកដូច្នេះយើងត្រូវដឹងប្រវត្តិសាស្ត្រខ្មែរយើងឲ្យច្បាស់ពីម្សិលមិញអ្វីដែលកើតឡើងហើយថ្ងៃនេះតើរដ្ឋាភិបាលថ្ងៃនេះកំពុងធ្វើអ្វីខ្លះតើយុត្តិធម៌ទេតើត្រឹមត្រូវទេហើយតើយើងជាកូនខ្មែរតើយើងអត់តែអនាគតស្អែកតើយើងចង់ឲ្យកូនខ្មែរយើងរស់នៅក្នុងកញ្ចក់ពួកអក្បត់ជាតិនឹងតទៅទៀតឬមួយក៏យើងត្រូវក្រោកឈរឡើងដើម្បីសរសេរប្រវត្តិសាស្ត្រខ្មែរទាំងអស់គ្នាមិនមែនឲ្យពួកអក្បត់ជាតិនឹងមកសរសេរប្រវត្តិសាស្ត្រឲ្យយើងទេកូនខ្មែរជាពិតប្រាកដត្រូវសរសេរប្រវត្តិសាស្ត្រយើងសាមគ្គីគ្នាដើម្បីប្រទេសជាតិសូមអរគុណចា
បាទអរគុណលោកស្រីមនីសិងជាបន្តមកទៀតនេះខ្ញុំសូមជម្រាបអញ្ជើញមុននឹងខ្ញុំជម្រាបទៅលោកសុរពេជ្រខ្ញុំសូមជម្រាបសួរលោកស្រីលីនដាដែលលោកស្រីលីនដាបានឃ្លាតចាកពីកម្មវិធីជាយូរខែថ្ងៃហើយដូច្នេះខ្ញុំសប្បាយចិត្តណាស់ដោយលោកស្រីលីនដាបានវិលត្រឡប់មកជួបមកកម្មក្នុងកម្មវិធីរបស់យើងវិញដូច្នេះខ្ញុំក៏ចង់លើប្រសាសន៍របស់លោកស្រីដែរខ្ញុំជឿថាលោកស្រីលីនដាប្រកាសជាមានតំណែងនិងមតិល្អល្អត្រឡប់មកវិញនឹងគេថា fresh បាទគឺថា you feel fresh បាទអរគុណច្រើនបាទសូមអញ្ជើញមានប្រសាសន៍ប្រធានបទមួយណាក៏បានដែរបាទទី1ក៏បានទី2ក៏បានវាអត់អីនឹងនិយាយបាទបើអត់អីទេបើសិនជាលោកស្រីមិនយល់ទាស់ទេលោកស្រីចាំសប្តាហ៍ក្រោយក៏បានតែខ្ញុំសូមថ្លែងអរគុណទុកជាមុនខ្ញុំស្វាគមន៍ជួយមានយោបល់ខ្លះសុំតិចមកសុំ5នាទីមកកុំកំណាញ់ពេកបាទអញ្ជើញសុំតែ5នាទីក៏បានដែរអរគុណរឿងដែលយើងបាននិយាយមក1ម៉ោង2ម៉ោងឬតាំងពីមួយឆ្នាំមុនមកហ្នឹងគឺកំហុសយួនកំហុសចិនកំហុសអាយ៉ងទាំងអស់ប៉ុន្តែការដែលដោះស្រាយយើងដោះស្រាយអត់ទាន់ចេញហើយយើងកំពុងដោះស្រាយហើយយើងដើរមកដល់ដំណាក់កាលជិតចេញលទ្ធផលដូច្នេះយើងដឹងថាកូនខ្មែរនៅស្រុកខ្មែរគេដឹងច្បាស់ណាស់ចឹងហើយបានតែគ្រាន់តែឮអូថ្ងៃ9នេះអាមិចអីមើលគេញាក់ផ្អើលហើយគេសុខចិត្តទៅជាប់គុកជាប់ច្បាប់ដូច្នេះគេដឹងគំថាគេអត់ដឹងប៉ុន្តែយើងចង់ប្រាប់គេទៀតថាអ្នកដែលដឹងហើយនោះតើអ្នកត្រូវធ្វើយ៉ាងម៉េចដើម្បីយើងទៅធ្វើឲ្យមានជ័យជំនះយើងត្រូវរកមជ្ឈបាយដោះស្រាយរកមេដឹកនាំដើម្បីដោះស្រាយនេះហើយជាបញ្ហាយើងនិយាយតែបញ្ហាដល់ឡាអ្នកដែលស្ដាប់មកក៏ហៅថាអើយខ្ញុំដឹងអាបញ្ហានឹងហើយខ្ញុំចង់សម្រាប់ខ្លួនឯងរហូតខ្ញុំទៅជួបគុកទៀតដើម្បីដោះស្រាយរួចបញ្ហាអញ្ចឹងហើយបានគេជឿថាពួកយើងនេះនិយាយដដែលឥឡូវដើម្បីដោះស្រាយបញ្ហាខ្ញុំចង់ប្រាប់ទៅកូនខ្មែរទាំងអស់ជាពិសេសអ្នកដែលបានចេញរួចមកនៅស្រុកអាមេរិកឬស្រុកផ្សេងផ្សេងដែលមានសេរីនេះគួរតែភ្ញាក់រលឹកឡើងដើម្បីគិតដើម្បីយល់ដើម្បីស្ដាប់ពួកយើងដែលពួកយើងនិយាយហើយដែលយើងខំប្រកាសថាលោកបណ្ឌិតតាំងឆត្រីលោកមានអវយវ័យទាំងអស់ហើយជំហានផែនការគាត់នយោបាយស្អីស្អីទាំងអស់ហើយបើស្ដាប់មកហេតុអីក៏បងប្អូនខ្មែរនឹងនៅតែមិនព្រមចាប់អារម្មណ៍ឬក៏ចាប់អារម្មណ៍ដែរប៉ុន្តែយើងចង់បានឲ្យគេហៅអើទាំងពេញនគរទាំងពេញពិភពលោកទាំងបីអីរួមគ្នាបំបត្តិចោលនឹងអាយ៉ងនឹងអាយួននឹងអាចិននឹងទៅទាំងអស់គ្នាអញ្ចឹងហើយបានលោកបង្ហោះមួយពាក្យថាអី unity មានន័យថាការបង្រួមគ្នាដើម្បីរំលំអាបញ្ហាទាំងអស់នឹងឲ្យវាលើងទៅឲ្យវារលាយទៅវាអស់បញ្ហាទៅហើយបើយើងមិនព្រមសាមគ្គីរួមគ្នាយើងនៅតែអញ្ញបៈនេះអញ្ញបៈនោះអញ្ញពួកអា CPP អញ្ញនៅអាយ៉ង
អញនៅតែខ្លាចចិនអញនៅតែខ្លាចយួនអត់ទៅរួចទេកូនខ្មែរឥឡូវខ្ញុំប្រាប់កូនខ្មែរទាំងអស់ទាំងអ្នកគ្រីស្ទានទាំងអ្នកជឿព្រះពុទ្ធទាំងជឿអ៊ីស្លាមទាំងជឿស្អីក៏ដោយខ្ញុំមិនឃាពីអ្នកឯងជឿអីទេតែខ្ញុំនិយាយថាយ៉ាងហោចណាស់អ្នកឯងមានជំនឿមួយថាមានព្រះដែរហើយខ្ញុំមិននិយាយពីព្រះណាតែព្រះប្រាប់អ្នកឯងថាអញឲ្យឯងមានឈ្មោះជាខ្មែរអញឲ្យទឹកដីឯងហៅថាទឹកដីរបស់ខ្មែរឬក៏ទឹកដីរបស់កម្ពុជាតើឯងចេះថែរក្សាទេតើឯងចេះការពារទឹកដីការពារភាសាឯងទេព្រោះពីដើមមានអត់មានភាសាច្រើនចឹងទេប៉ុន្តែព្រះព្រះអង្គនៅថាដោយសារមនុស្សនោះវាមានគេហៅអំពើអក្រក់អំពើបាបហ្នឹងបានព្រះចែកឲ្យទៅមានភាសានឹងគ្រប់ពេញផែនដីហ្នឹងហើយគេមានអាចារ្យអាយួនអាចារ្យអាជ្វាអាសំដីតអាមេរិកអឺ EU ស្អីនឹងចេញមកនិយាយភាសាហ្នឹងចុះខ្មែរនេះហេតុអីក៏អត់ចេះថែទឹកដីឬក៏ភាសាហ្នឹងហេតុអីក៏ខ្លាចគេហើយចេញមកតិចតួចត្រឹមតែរួមគ្នាទាំងអស់អរិយថា7លានឬក៏10លានហើយអ្នកនៅសុខមានសេរីនេះហើយនេះហើយអីក៏នៅតែមិនព្រមចាប់ដៃគ្នាជា unity ជាគេហៅរួមរួមគ្នាជាមួយខ្មែរតែមួយយើងមើលគំរូអ៊ីស្រាអែលគេមាន2ដងសាសគេបែកចេញទៅរាប់រយឆ្នាំរហូតកើតអាមេរិកអង់គ្លេស EU នេះសិតតពូជអ៊ីស្រាអែលប៉ុន្តែគេមិនដែលបែកគ្នាទេគេនៅតែស្រឡាញ់គ្នាទោះបីគេបែកទឹកដីដែលព្រះចៃនឹងមានប៉ុន្តែនៅតែស្រឡាញ់គ្នាជានិច្ចពេលអង់គ្លេសមានបញ្ហាអាមេរិកត្រូវជួយអ៊ីរ៉ុបមានបញ្ហាអាល្លឺម៉ង់មានបញ្ហាអាមេរិកត្រូវតែជួយអង់គ្លេសត្រូវតែជួយចូលខ្មែរខ្វាន់តែប៉ុណ្ណឹង40លានហ្នឹងមិនក៏អត់ព្រមជុំគ្នាហើយឥឡូវខ្ញុំសូមប្រកាសថ្ងៃហ្នឹងសូមឲ្យខ្មែរដែលឮខ្មែរដែលស្ដាប់ចាប់ដៃគ្នាឡើងសន្យាថាយើងរួមរួមគ្នាជាខ្មែរឡើងបើយើងរួមរួមគ្នាជាខ្មែរហ៊ុនសែនចុះមកអញដាក់ខ្លួនអញមកជួបអដាំក្រុមប្រឹក្សាលោកបណ្ឌិតតាំងឈិតរៃហកគឹមសុខាក្តីស្អីរាំងស៊ីស្អីនឹងដាក់ខ្លួនឡើងកំនៅបំពងកំនៅអួតអីទៀតហើយចូលមកចរចាគ្នាទៅមុននឹងគេប្រើអំណាចមួយខ្លាំងដែលហៅថាដ្រូនឬក៏ស្អីទំនុកហៃហ្វុងអីនោះបំបែកបំបាក់ខ្ទេចខ្ទីឬអ៊ីស្លាមិកអីនោះយើងរមុំស្ដាប់បានហើយការក្រក់ដែលគេមកឈ្លានពៀននោះហើយយើងចេះឈឺចិត្តទេឬមួយអ្នកទាំងអស់គ្នានោះអត់មានខួរក្បាលចេះតែធ្វើបម្រើគេចេះតែដើរតាមដោយកូនក្មេងមួយអាយុ9ឆ្នាំនោះដែលថាក្មេងដូចសត្វដូចកូនទាមិនដើរតាមដមេអាមេនោះជុំដល់ពេលអាមេនោះឡើងឡើងមកវិញអីកុំចាញ់អាកូនក្មេងនោះម្លេះយើងត្រូវដឹងថាមេដឹកនាំមួយណាដែលពិតប្រាកដមេដឹកនាំណាដែលមានសមត្ថភាពមេដឹកនាំណាដ
ាយួនអាចិននោះនោះវាអត់បញ្ហានោះវាដោះស្រាយរួចហើយអញ្ចឹងអានខ្ញុំមិនចង់និយាយថាបញ្ហាទេឥឡូវយើងមានអ្នកដែលអាចជួយដោះស្រាយបញ្ហាលោកប៉ុណ្្នឹងក៏អ្នកឯងមិនអាចទៅជួយប្រទេសខ្មែរនឹងកាន់កាប់ប្រទេសខ្មែរផងណាអន្តរជាតិអីផងឯកុនខ្មែរ78រៀននោះហើយអ្នកនៅពេញគ្រប់ប្រទេសបារាំងប្រទេសអូស្ត្រាលីញូហ្សេឡង់ស្អីស្អីនឹងគួរស្ទូរឡើងជាពិសេសក្នុងនិយាយថ្ងៃនេះទៅចំពោះអ្នកគ្រីស្ទានទាំងអស់សូមកុំឲ្យអ្នកជឿព្រះហើយថាអ្នកអត់ចង់គិតទេពីរឿងបញ្ហាប្រទេសជាតិអីព្រោះមេដឹកនាំមិនល្អហើយកុំឲ្យអ្នកកោតខ្លាចភ័យហ៊ុនសែននឹងមិនហ៊ាននិយាយអីអសោះខ្លាចបិទឈើនោះត្រូវអ្នកទុកចិត្តទៅលើព្រះបើព្រះបើហើយមិនតែមានតែឈើនៅស្រុកខ្មែរតែឥឡូវមានគ្រប់ទីកន្លែងទាំងអស់អ្នកត្រូវហ៊ានមានជំនឿបិទប្រកាសអ្នកមើលលោកម៉ូសេដឹកនាំអ៊ីស្រាអែលចេញមកយ៉ាងម៉េចអ្នកមើលលោកអាប់រ៉ាហាំចូលសង្គ្រាមវាយយកជ័យជំនះឲ្យអ៊ីស្រាអែលយ៉ាងម៉េចនោះហើយតែជាអ្នកជឿបិទប្រកាសប៉ុន្តែអ្នកទាំងអស់គ្នាដែលគេហៅដូចពង្រូលអញ្ចឹងអត់មានសេរីភាពសោះព្រះប្រាប់ឲ្យថាកន្លែងណាដែលមានព្រះវិញ្ញាណបរិសុទ្ធកន្លែងនោះឯងត្រូវមានសេរីភាពដូច្នេះអ្នកទាំងអស់គ្នាណាក៏រូបជឿព្រះយេស៊ូវតែអ្នកទាំងអស់គ្នាកាន់សាសនាទេគ្មានព្រះវិញ្ញាណបរិសុទ្ធទេព្រោះអ្នកទាំងអស់គ្នាអត់បានដែរដែលមានសេរីភាពទេខ្ញុំនិយាយនេះទៅចំពោះអ្នកគ្រីស្ទាននៅស្រុកខ្មែរអ្នកទាំងអស់គ្នាគ្រូកងវាលអីក៏ដោយខ្ញុំនិយាយចំពោះមកព្រោះគ្រូកងវាលដែលបង្រៀនតែព្រះបន្ទូលតែព្រះបន្ទូលមិនពេញខ្នាតមានន័យថាអ្នកបង្រៀនឲ្យខ្មែរទាំងអស់គ្នានឹងក្រាបហើយថ្ងៃមុនខ្ញុំលើហ៊ុនសែនទៅប្រជុំនៅកាពេចចំពោះគ្រីស្ទានទាំងអស់អូគេតែសើណាលោកតសរសើរដំកើងហ៊ុនសែនដោយហ៊ុនសែនមិនបន្ទោសគេថាគ្រីស្ទៀនមិនប្រឆាំងជាមួយនយោបាយគេម្ល៉េះហើយគ្រីស្ទៀនខំលួងចិត្តហ៊ុនសែនដើម្បីកុំឲ្យគេបាត់ឈើនេះគឺមិនមែនជាការត្រឹមត្រូវនៅក្នុងព្រះបន្ទូលទេខ្ញុំនិយាយទៅចំពោះផាសទ័រដឹកនាំគ្រីស្ទៀនអស់នៅស្រុកខ្មែរបើអ្នកឯងនៅតែត្រូនត្រូនអញ្ចឹងណាអ្នកឯងនឹងត្រូវព្រះបន្ទូលអ្នកឯងនៅពេលថ្ងៃដែលអ្នកឯងទៅជួបព្រះFace to face with God. He's going to blame all of you because you is a coward. You not have spiritual strong enough as a true believer. No, for Israel. Call the man. Just say. Can he speak? Now, by the moon, like my paper, I'm going to think of what the way of Israel way.យកជ័យជំនះមកឲ្យប្រទេសជាតិគេជួយជាតិគេរួមគ្នា How unity គេដាក់มันគ្រាន់តែ 25,000 500,000 អ៊ីស្រាអែលវាយបានស្រុកគេត្រូវបាក់បែករាប់រយឆ្នាំលោកស្រីលីនដាខ្ញុំអញ្ចេះខ្ញុំគិតថាចំពោះខ្ញុំពេញចិត្តពីព្រោះខ្ញុំជាមនុស្សដែលគោរពព្រះបាទខ្ញុំពេញចិត្តណាស់នៅពាក្យពេចន៍របស់លោកស្រីក៏ប៉ុន្តែខ្ញុំគិតឃើញថា
្វីបិទតែមិននៅក្នុងប្រធានបទទាំងពីរនឹងក្តីក៏មិនតែខ្ញុំចំពោះខ្ញុំគឺពីរោះតែខ្ញុំសុំយោបល់ពីលោកស្រីវិញថាសូមឲ្យចូលរួមនៅក្នុងប្រធានបទទាំងពីរនឹងតើបានអត់បើសិនជាបានក៏ខ្ញុំសូមថ្លែងអំណរអគុណចំពោះប្រធានបទទាំងពីរមួយណាក៏បានដែរបាទមួយណាក៏បានអរគុណច្រើនបាទខ្ញុំមិនវាចប់ទី1ហើយព្រោះទី1ពេលរឿងការពារទឹកដីអញ្ចឹងសុំទៅដល់ទី2វិញអញ្ចឹងអរគុណច្រើនទី2នេះគឺវារឿងសិទ្ធិមនុស្សឲ្យដូចតែគ្នាបើអ្នកទាំងអស់នៅតែខ្លាចគេទៀតគេបំបាត់សិទ្ធិហើយមិនព្រមស្ទូនឹងវានៅក្នុងនឹងដូចគ្នាព្រោះអីអង្គមនុស្សការពារជីវិតតែមួយហើយគ្មានអ្នកណាចាស់សារអត់ស្រាប់ទេនៅឆ្នេះបើអ្នកស្លាប់ក្នុងនៃអ្នកហ៊ានធ្វើដើម្បីជាតិនឹងអីដែលជីវិតអ្នកមានន័យដូច្នេះគ្មាននឹងអីត្រូវខ្លាចនោះទេបើយើងស្រុកគ្នាហ៊ុនសែនគ្មានគប់ដាក់ទេដូច្នេះហ៊ុនសែនចង់បំបាត់សិទ្ធិមនុស្សហ៊ុនសែនចង់បំបាត់ប្រជាធិបតេយ្យព្រោះហ៊ុនសែនរៀននៅតាមពួកអាអេស៊ីនេះដែលវាលើនឹងគឺអីហ៎វាបង្កើតឲ្យមានច្បាប់ក្រោយពីវាបានឡើងទៅដល់10ប្រទេសចូលរួមឥឡូវនឹង16ប្រទេសចូលរួមវានាំគ្នាគេហៅដោយសារវាខ្លាចអដែងអាសូវៀតផងឥឡូវព្រោះសូវៀតមានអំណាចហើយអចិន្ត្រៃយ៍មានអំណាចវានាំឲ្យអាអេស៊ីនឹងថាយើងត្រូវតែកុំធ្វើតាមពួកប្រចាំប្រទេសព្រោះប្រចាំប្រទេសគេគិតតែពីរឿងសិទ្ធិមនុស្សនិងអដែងបាទទីតបតៃដូច្នេះពួកយើងអេស៊ានយើងមានតែទំនៀមទម្លាប់យើងផ្សេងយើងមានផ្សេងផ្សេងអាគេហៅគ្រួសារយើងផ្សេងជំនឿក៏ផ្សេងយើងកុំធ្វើតាមប្រចាំប្រទេសឥឡូវហ្នឹងហើយដែលហ៊ុនសែនវាយងទៅតាមពួកគេទាំងអស់នោះប៉ុន្តែការហ្នឹងគឺខុសទៅទេបើសិនអ្នកមិនព្រមប្រែចេញពីអាពួកហ្នឹងទេដូចប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីសិង្ហបុរីគេក៏ជាគេហៅdictator គឺផ្ដាច់ការដែរក៏ប៉ុន្តែគេបំបាត់ចោលអស់អាបំបាត់សិទ្ធិមនុស្សនិងអាការមិនគោរពប្រជាធិបតេយ្យណាហើយគេក៏មិនរៀនតាមគេសូម្បីតែថៃថៃមើលចុះបើអ្នកណាចូលទឹកដីគេត្រូវគោរពទឹកដីគេហើយត្រូវគោរពសូម្បីតែស្ដោះតង្វាត់ក៏បានផងចុះខ្មែរនេះក៏អន់ម្លេះរមោមភ្ញាក់ហើយចុះតែលោកវិជិត្រទៀតកូនខ្មែរអើយភ្ញាក់ឡើយកូនខ្មែរអើយភ្ញាក់ឡើយតើធ្វើឲ្យយើងនេះខំស្រែកខំនិយាយយ៉ាងណាទៅដូច្នេះគួរតែភ្ញាក់ថ្ងៃនេះដើម្បីចង់បានសិទ្ធិមនុស្សដើម្បីចង់បានប្រជាធិបតេយ្យរួមគ្នារួមគ្នាការពារដីរួមគ្នាហើយនៅពេលថ្ងៃដែលខួចគេនឹងហៅពួកហ៊ុនសែនព្រោះឥឡូវវាចូលមកដល់ដំណាក់កាលលោកប្រធានគឺចូលដល់ដំណាក់កាលទី4ទៅហើយនៅតែមួយទៀតគឺចប់ហើយនៅមួយ4ទី1ទៀតទី5ហ្នឹងគឺអីហៅចូលខួតអីហើយអីក៏អត់ស្ញាក់តាំងពីទី1រកមេធាវីស្អីឥឡូវនេះដល់ធ្វើអីគឺបង្កើតអង្គគេហៅអត់ដល់រដ្ឋាភិបាលក្រៅស្រុកទៅហើយបើបាននឹងហើយគឺទៅដល់ខួតទៅបាត់ហើយគឺទី5ហើយគឺមានបញ្ហាអីទៀតកាលណាពេលនឹងចាច់តារាកាអុកតុកបាំងចេះទៅ
ហើយតើឲ្យយើងឈ្នះបាត់ទៅហើយតើមានបញ្ហាអីទៀតគឺចាច់ទៅហើយកូនខ្មែរសូមកូនខ្មែរភ្ញាក់ខ្ញុំសូមខ្ញុំសូមស្ពះខ្ញុំសូមអំពាវនាវខ្ញុំសូមឲ្យអ្នកដែលជឿព្រះដូចខ្ញុំនិយាយមិញហ្នឹងព្រះហើយមកហើយញាំគ្នាស្ទុះស្ទែឡើងកុំអត់ដៃចាំមើលបើយើងបានស្រុកវិញអ្នកគ្រីស្ទានទាំងអស់នោះខ្ញុំសូមលោកបណ្ឌិតដកចេញផាសទ័រទាំងអស់ហ្នឹងមកអត់បានការកុំឲ្យគេស៊ីឡាក់ដោយគាត់ថាចឹងព្រោះអីពេលយើងខំធ្វើការពួកគេអត់ព្រមពួកគេនៅនេះជាជាអោបដៃអញ្ចឹងឯងស៊ីឡាក់ពេលយើងចូលកាន់ស្រុកដកគ្រីស្ទាននិងពួកផាសទ័រចេញបង្រៀនថ្មីព្រោះអ្នកឯងអត់មានសេចក្តីក្លាហានសោះអ្នកឯងអោបពងហ៊ុនសែនពួកឆ្នាំខ្ញុំខំខ្ញុំត្រូវរៀបចំថ្មីទាំងអស់អូខេចាប់ពីនឹងចោលអរគុណណាស់លោកស្រីគឺថាខ្ញុំខានឮពាក្យថាខ្មែរត្រូវតែរួមរំគ្នាហើយខ្មែរត្រូវតែរកមេដឹកនាំណាដែលល្អដើម្បីឲ្យយើងបានដើរតាមទាំងអស់គ្នាដូច្នេះលោកស្រីបានរំលឹកសារឡើងវិញជាថ្មីខ្ញុំគឺថាក៏ដូចជាដាក់សតិអារម្មណ៍របស់ខ្ញុំដែរបាទខ្ញុំពិតជាអរគុណណាស់ដូចខ្ញុំបានជម្រាបឲ្យលោកស្រីបានគ្លៀតឆ្ងាយពីកម្មវិធីយូរហើយត្រឡប់មកវិញគឺថាមានកម្លាំងពលំគឺ fresh ទៅមកបាទអរគុណដូច្នេះខ្ញុំឃើញលោករាជបានសញ្ញោខ្ញុំឲ្យខ្ញុំសូមគោរពអញ្ជើញបាទសូមអញ្ជើញមានប្រសាសន៍បាទអរគុណច្រើនបាទអរគុណបងសុភ័ណ្ឌណាសូមអរគុណលោកប្រតិចារហើយនឹងបងបងអស់ដែលបានបកស្រាយបាទខ្ញុំស្ដាប់មកឃើញថាប្រទេសខ្មែរយើងគឺមានការឈឺចាប់មានតការខូចខាតហើយនឹងបាត់បង់គឺបាត់បង់ដោយសារតែពួកកបតជាតិបាទគឺកបតជាតិនឹងតាំងពីចំនួនសេរនុមកពីឆ្នាំ1949ដែលបាត់កម្ពុជាក្រោម21ខែតែនៅពីកោះសួរថាពីដល់ពេលឆ្នាំ1152ដែលលោកតាសីអនុបាននិយាយតបសរគឺនិយាយមនិកអ៊ីស៊ីកូនយួនកាត់បារាំងអ៊ីតាលីហ្នឹងបាទហើយចុះដល់ឆ្នាំ1153-54ប្រទេសខ្មែរយើងអាចទទួលឯករាជ្យហេតុអីបានជាកម្ពុជាក្រោមបាត់ហើយពីកោះបាត់ហេតុអីតាសីអនុនឹងមិនទៅប្រឹកអង្គការសហជីវជាតិកន្លែងនឹងហើយដែលសីអនុក្បត់ជាតិមួយកន្លែងនឹងគេថាពូជរាជានិយមក្បត់ជាតិបាទហើយចុះរហូតមកចំនួនរហូតដល់ឆ្នាំ1170រហូតដល់75ចូលរពោតនឹងគឺខ្មែរក្រហមខ្មែរក្រហមគឺខ្មែរសម្លាប់ខ្មែរគឺយួនយួនហើយនឹងចិនសម្លាប់ខ្មែរសំទោសបាទហើយរហូតដល់ចំនួនហ៊ុនសែនដល់ថ្ងៃនេះទៀតឥឡូវនេះចូលដល់ការខូចខាតបាត់បង់ទឹកដីគ្រប់ខេត្តក្រុងទាំងអស់ហើយបង្ហូរយួនចិនចូលពេញប្រទេសខ្មែរហើយសួរថាកន្លែងហ្នឹងយើងទាំងអស់គ្នាហ្នឹងខ្មែរពេញពិភពលោកយើងសាកចោតគំនួរទៅសួរអាយ៉ងហ៊ុនសែនថាពាក្យនេះជាពាក្យក្បត់ជាតិហ្នឹងនិយមមន្ត្រីក្បត់ជាតិហ្នឹងអាយ៉ងហ៊ុនសែនថាអត់ទេគឺធ្វើអ្វីត្រូវទាំងអស់ព្រោះគ្រប់គ្រងដោយអ្នកមានគុណវានោះគឺពួកយួនបាទនឹងគឺអ្នកមានគុណរបស់អាយ៉ងហ៊ុនសែនហើយនិយមមន្ត្រីគាត់ជាអាយ៉ងហ៊ុនសែនទទួលដឹងលឺទេកន្លែងនេះដូច្នេះហើយមានថាខ្មែរយើងទាំងអស់គ្នាទទួលភាពឈឺចាប់បាត់សម្បត្តិធម្មជាតិគ្រប់ទីកន្លែងតាមពីព្រៃភ្នំទាំងអស់យើងជាកូនខ្មែរសពថ្ងៃនេះនាំគ្នាមកដោះស្រាយពីរឿងប្រទេសជាតិខ្មែរយើងទាំងមូលដែលមានលោកប្រធាន
ណាបណ្ឌិតដាំចរិយគាត់ចេញមុខតស៊ូស្លាប់រស់ខំខំអត់លែងទេម្ដងនេះអាយ៉ងហ៊ុនសែនត្រូវតែចាំទទួលថានៅពេលខាងមុខនេះបាទយើងឃើញហើយថាខ្មែរយើងរងចាំគ្រប់បកនយោបាយទាំងអស់មិនដែលឃើញបកណាមួយច្បាស់លាស់តែថ្មីថ្មីនេះខ្ញុំក៏បានឮលោកហុងលីមនៅប្រទេសអូស្ត្រាលីនោះក៏បានបកស្រាយដែរថាបកនយោបាយបកខ្មោចនោះសង្គ្រោះខ្មោចនោះថាឲ្យឈប់ដើរបោកប្រាស់គេទៀតទៅព្រោះអត់មានផែនគម្រោងការមានផែនការនយោបាយឲ្យច្បាស់លាស់ឲ្យទេសូមខ្ញុំឮថ្មីថ្មីនោះលោកហុងលីមបានបកស្រាយចិត្តបាទដូច្នេះហើយខុសពីអាយដាមប្រធានលោកមានច្បាស់លោកមានសមត្ថភាពដឹកភាពហើយនឹងមានគម្រោងច្បាស់លាស់ផែនការច្បាស់លាស់ណាស់សូមឲ្យកូនខ្មែរទាំងអស់សូមជ្រាបបាទក្រុមឧត្តមក្រុមប្រសាននិយាយនេះគឺនិយាយតែពីរឿងពិតទេអត់មានភូតកុហកអត់មានបានដើរបោកប្រាស់ហើយនឹងរែងគៀសបាទដូច្នេះសូមបងប្អូនទាំងអស់ប្រិយមិត្តដែលតាមដាននោះសូមយកចិត្តទុកដាក់នៅពេលខាងមុខបាទដូចអ្នកមីងលីនដានបានបកស្រាយមិញចឹងថានៅសល់រលឹកបាន4វគ្គហើយនៅសល់វគ្គទី5ដែលជាវគ្គបញ្ចប់បាទដូច្នេះហើយយើងនឹងទទួលភាពយុត្តិធម៌លទ្ធិប្រជាធិបតេយ្យសេរីភាពពិតប្រាកដបាទសប្តាហ៍ថ្ងៃព្រោះអីលោកពូគីមហេងបានបកស្រាយហើយសប្តាហ៍ថ្ងៃនេះគឺពួកគុំនេះគ្រប់គ្រងដែលមានចិនយួននៅពីក្រោយហើយនយោបាយនឹងដែលកើតឡើងគឺដោយសារតែមានស្ដាច់ក្បត់ជាតិនឹងគឺជាសកសនៅក្នុងវាំងនឹងជាធំបាទខ្ញុំបានមានយោបល់ត្រឹមប៉ុណ្ណេះហើយក៏សូមជូននីតិនេះជូនបងប្រព័ន្ធវិញសូមអរគុណបងបាទអរគុណលោករាជបានចូលរួមដូច្នេះខ្ញុំបើសិនជាអស់លោកលោកស្រីមានអ្វីចង់បន្ថែមក៏ខ្ញុំសូមស្វាគមន៍បើសិនជាមិនមានទេខ្ញុំនឹងគោរពអញ្ជើញលោកសុរពេជ្រវិញម្ដងដើម្បីឲ្យលោកសុរពេជ្រជួយបំពេញបន្ថែមបើសិនជាមានកន្លែងណាដែលខ្វះខាតបាទបើអញ្ចឹងប្រហែលជាមិនមានទេខ្ញុំនឹងសម្រេចចិត្តថាសូមគោរពជម្រាបសួរទៅលោកសុរពេជ្រលោកសុរពេជ្រសូមលោកសុរពេជ្រទទួលយកនៅសំណួររបស់ខ្ញុំដើម្បីជួយបំពេញជូននៅក្នុងកម្មវិធីផងលោកសុរពេជ្រសូមអញ្ជើញមានប្រសាសន៍បាទអរគុណលោកសុភ័ណ្ឌខ្ញុំឃើញលោកស្រីតេមនីស៊ីងគុកញាសៅក៏ថាច្បាស់ជាអូវថាយទៀតហ្នឹងហើយបាទប្រើច្បាស់បាទអរគុណណាស់បាទបាទខ្លៃហ្នឹងបាទបាទអរគុណច្រើនហើយជាខ្ញុំសូមគោរពអាយដាមប្រធានអាយដាមសាស្ត្រាចារ្យបន្តដាំឆ្លៃដែលជាប្រធាននឹងបងប្អូនជនរួមជើងខ្មែរទាំងអស់ទាំងខ្លៅស្រុកនិងក្នុងស្រុកទាំងបីនគរហើយនិងទាំងខេត្តខាងទាំងអស់បាទជាទីគោរពស្នេហាចំពោះប្រធានបទទី2ហ្នឹងខ្ញុំវានិយាយមែនទេវានិយាយថាម៉ត់អស់ហើយបាទមានផ្សាសមកហ្នឹងគឺថាវាតាមផ្លូវច្បាប់តាមថ្ងៃខែវាម៉ត់អស់ហើយគេថាម៉ត់ស្រងអស់ហើយប៉ុន្តែមានកន្លែងខ្លះបន្តិចតួចទេតែខ្ញុំចង់ជំរាបចំពោះកំនួរទីប្រធានបទទី2មកវិញមកមុនព្រោះហ្នឹងវាខ្លីខ្ញុំឆ្លើយទៅវាងាយហើយខ្លីដើម្បីឲ្យបងប្អូនជួនរួមជំនុំខ្មែរយើងហ្នឹងលោកបានស្រួលយល់រឿងដែលហ៊ុនសែនគេមិនព្រមយករឿងសិទ្ធិមនុស្សឬលទ្ធិប្រជាធិបតេយ្យមកយកនិយាយកុំឲ្យយកលេសឯហ្នឹងគឺថាគឺគាត់ត្រូវតែនិយាយអញ្ចឹងព្រោះគាត់ដូចលោកហុងលឹមគាត់ធ្លាប់និយាយអញ្ចឹងមិនលោករាជគាត់និយាយពីលោកហឹមលឹមគាត់បាននិយាយថារបបសពថ្ងៃនេះជារបបគេថាដេរិឆានយើងស្គាល់ហើយថាអ្វីទៅនិយាយថារបបដេរិឆានហ្នឹង
ដឹកនាំរបបដេតឆានឲ្យដឹកនាំដោយអ្នកណាទៀតដឹកនាំដោយអាយ៉ងទៅទៀតអាយ៉ងហ៊ុនសែនគាត់នឹងគាត់និយាយខ្លួនគាត់ពាក្យពីរម៉ាត់ហ្នឹងបានសេចក្ដីសរុបមកថាគាត់ប្រហែលថ្ងៃហ្នឹងគាត់មិនមែនជាប្រទេសខ្មែរមិនមែនជាប្រទេសឯករាជ្យទេគាត់ជាប្រទេសមួយនៅក្រោមអាយ៉ងជាប្រទេសអាយ៉ងរបស់គេពាក្យថាអាយ៉ងវាមានតកែអតកែសប្ដថ្ងៃនេះវាមាន2វាមានតកែយួនហើយតកែចិនអតកែយួនវាទប់វាជួយទប់អំណាចខាងយោធាសំបីតាហ៊ានសំបីតាបលីក៏បញ្ជូនទៅឲ្យរៀនទៅឲ្យគេប្រហាត់បញ្ជូនទៅឲ្យអាសត្រូវសួរពូចទាំងប្រដាប្រហាត់ទៅរៀនប្រយុទ្ធសាស្ត្រឲ្យមកការពារប្រទេសវាមិនដែលបើគេបញ្ជូនដើម្បីការពារអាខ្មាំងយើងនោះទោះតែបញ្ជូនទៅប្រទេសមួយទៀតបើមិនមានយុទ្ធសាស្ត្រមកបន្ទប់ទល់ជាមួយអាប្រទេសដែលយើងបានប៉ុន្តែគេបញ្ជូនទៅអញ្ចឹងបានគេដោយសារអីដោយសារគាត់ជាអាយ៉ងរបស់គេអានឹងគាត់សារភាពហើយទី2គាត់ថ្ងៃនេះយើងនៅក្រោមការត្រួតត្រារបស់ចិនផ្នែកខាងសេដ្ឋកិច្ចចាំបានលើកហើយកំពុងសោមសូម្បីតែខិតកំពុងសោមទីក្រុងកំពុងសោមមួយនោះវាជាង 95% សុទ្ធតែវិនិយោគចិនទាំងអស់វាមិនដែលក្នុងពិភពលោកខេតមួយគឺថាលេងដាក់ម៉ៅផ្ដាច់តែម្ដងដូច្នេះបានគេយើងជាប់យើងក្រោមអានគឺការគ្រប់គ្រងរបស់អាប្រទេសទាំងពីរទាំងហើយដូចជាលោកស្រីមនីសិងគាត់មានប្រសាអញ្ចឹងអាចិនអាយុវាឈាមតែមួយដូចខ្ញុំនិយាយឲ្យមុននេះឆ្មាសឆ្មាខ្មៅវាដូចតែមួយទេវាចាប់កដៅដូចតែគ្នាទេបាទដូច្នេះយើងអត់ត្រូវការវែកញែកឲ្យជ្រៅរឿងអារឿងសិទ្ធិមនុស្សមិនសិទ្ធិមនុស្សទេពីព្រោះប្រទេសខ្មែរប្រទេសយើងដើម្បីឲ្យមានសិទ្ធិមនុស្សលទ្ធិជាតិប្រតិសេរីពហុបកទាល់តែប្រទេសនេះជាប្រទេសឯករាជ្យពីមានអធិបតេយ្យភាពបូរណភាពទឹកដីខ្មែរគ្រប់គ្រងដោយខ្មែរប៉ុន្តែប្រទេសខ្មែរសពថ្ងៃនេះវាមិនមែនមានឯករាជ្យទេឯករាជ្យទៅលើតែកដាស់ទេមិនបានយើងនិយាយថាលើឯករាជ្យទៅលើកដាស់សូម្បីតែក្នុងប្រទេសខេត្តប្រទេសខ្មែរនឹងទាំងមូលនឹងមានសមាគមយួននឹងជាង20សមាគមរួចទៅហើយហើយមានអាស្តូបវាមានរបស់វានេះគ្រប់ខេត្តទាំងអស់ហើយបានសេចក្តីថាស្រុកខ្មែររាល់ថ្ងៃនេះគឺថាគ្រប់គ្រងដោយយួនគឺថារដ្ឋាភិបាលយួនស្រមោលបានគេថាសមាគមរបស់គេមួយមួយជាតំណាងដូចច្បាយខេត្តគេមួយអញ្ចឹងបាទគេមានដាក់មួយហើយមានច្បាយខ្មែរច្បាយខេត្តខ្មែរមែនប៉ុន្តែគេគ្រាន់ឲ្យលេងអាយ៉ងឲ្យគេប៉ុន្តែអ្នកដែលបញ្ជាអ្នកដែលគ្រប់គ្រងគឺយួនអាសមាគមរបស់គេនោះបាទតែទាំងអស់ហ្នឹងអានឹងគេចង់និយាយថារិនសេរបស់អាយួននៅពីក្រោយខ្នងហ្នឹងបាទមួយហើយមួយទៀតយើងមើលទៅទៀតចុះបាទយើងមើលទៅសប្តាហ៍ថ្ងៃនេះគឺថាអ្វីដែលវាធ្វើថ្ងៃមុនអញ្ចឹងដូចពីឆ្នាំខែ12ឆ្នាំខែ12ឆ្នាំ2018គេកោះហៅទាំងស្ដេចទាំងសងទៅដល់ភ្លាមគាត់ត្រឡប់មកវិញដឹងមកធ្វើអីខ្លះទេបាត់ដល់ភ្លាមលុបថ្ងៃទី23ដុល្លារ1991លុបថ្ងៃ1មិថុនាគឺថាទិវាគេហៅថាទិវាកុមារអន្តរជាតិបាទហើយលុបថ្ងៃទី10ធ្នូជាទិវាសិទ្ធិមនុស្សអន្តរជាតិអានឹងអ្នកណាបញ្ជាឲ្យលុបគឺអាយុទៅឲ្យលុបបានសេចក្តីថាគឺជាអាយ៉ងរបស់គេឲ្យលុបអស់ហើយមិនបានគេឲ្យលុប23ដុល្លារព្រោះ23ដុល្លារវាតាក់ទងទៅលើសិទ្ធិមនុស្សវាមានគឺកលាមេត្រាមួយមួយចភ្លុះធំហ្នឹងគេនិយាយពីសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យសេរីពហុបកអាហ្នឹងមួយហើយមានមេត្រាខ្លះទៀតគេនិយាយពីរឿងឯករាជ្យភាពអញ្ចឹងហើយបានហ៊ុនសែនចូលមកភ្លឹបលុបអានឹងភ្លឹបបាត់បាទអាសិទ្ធិមនុស្សលុបបាត់ដូច្នេះអត់មានអីគួរឲ្យឆ្ងល់ទេហ៊ុនសែនក៏លុបហ្នឹងគឺថាវាត្រឹមត្រូវទៅតាមអ្វីដែលយួនចង់បានចិនចង់បានទោះបីតែគាត់ពីដើមជាអតីតកម្មាភិបាលខ្មែរក្រហមក្តីសេចក្តីប៉ុន្តែទោះបីគាត់ចង់រើក៏រើអត់រួចដែរគាត់រើចង់គាត់ចង់រើលើកឡើងណាតែគាត់ត្រូវការគាត់ឈប់ត្រូវការយួនឈប់ត្រូវការចិនបើគាត់អញ្ចឹងបានអាយដំប្រធានលោកថាហ៊ុនសែនវាងងបានក្តីថាមនុស្សវាខ្វាក់ភ្នែកហើយវាខ្វាក់គេហៅថានេះទៀតណាខួរទៅទៀតពួកគាត់បានរៀនសូត្រទេតែគាត់មានអំណាចសពថ្ងៃដោយសារការបន្ទប់របស់យួននិងរបស់ចិន
ដូចជាកន្លែងនេះយើងច្បាស់ហើយយើងមិនបាច់ចាំទៅវែកញែកសួរថាម៉េចបានហ៊ុនសែនមិនហ៊ុនសែនព្រោះគាត់អាយ៉ងគេគាត់ជាគ្រាន់តែអ្នកលេង account ជាអ្នកចាក់ធ្លុកឲ្យគេតែប៉ុណ្្នឹងទេអ្នកដែលជាចកតាចវាយរបស់ហ៊ុនសែនគឺយួននឹងចិនអញ្ចឹងហើយបានឯកឧត្តមប្រធានថាដើម្បីដោះស្រាយបញ្ហាបានទោះទៅដកពឹសយួនចិនចេញបើមិនទៅដកពឹសយួនចិនទេអាណាដាក់បបផ្សេងទៀតដកហ៊ុនសែនសម្រាប់ហ៊ុនសែនចោលដាក់ណាទៀតអាយ៉ងមកក្រោយទៀតនោះគឺវិញ្ញាក់ដូចតែគ្នាអញ្ចឹងណាដូច្នេះទោះទៅដកពឹសពីចិននយួនឈប់ឲ្យវាដាក់ពួកអាយ៉ងមកទៀតសួរថាយើងអាងទៅលើស្អីដើម្បីទៅដកពឹសយួនចិនដើម្បីកុំឲ្យវាដាក់អាយ៉ងមកលើស្រុកខ្មែរតទៅទៀតណាដើម្បីឲ្យកូនខ្មែរគ្រប់គ្រងម្ដងហ្នឹងគឺដោយសារគាត់មានគោលការណ៍ផែនការទិសដៅគម្រោងនិងយុទ្ធសាស្ត្រទាំង5ចំណុចរបស់គាត់ហ្នឹងដាក់មកដើម្បីរៀបចំដកពឹសចិនយួនជាមួយយួនគាត់បានរៀបចំគឺថាដូចយើងបាននិយាយហើយគាត់បានមានប្រសាសន៍ហើយគឺបើឲ្យមិនសុខចិត្តបន្តពឹសទេអញដាក់ធនុបហៃហ្វុងបាញ់ដាក់ធនុបហៃហ្វុងឲ្យនៅមានទេអញយកពួកចាមអ៊ីស្លាមដែលមាន1800លាននេះនៅលើពិភពលោកហ្នឹងឲ្យដោះស្រាយគេយកគឺថាអតីតចំប៉ារបស់គេវិញដែរព្រោះគេធៀមយូរហើយគេសម្រួចមាត់ចាំយកទឹកដីរបស់គេវិញព្រោះទឹកដីរបស់គេបាទគេឈឺចាប់ជាទីបំផុតអាកន្លែងហ្នឹងគេធ្វើតែការដោយសារឯកឧត្តមប្រធានគេជួយគ្រប់សភារៈទាំងអស់ដើម្បីដោះស្រាយរឿងបញ្ហាហ្នឹងអាត្រង់ចំណុចហ្នឹងហើយដែលគាត់មានលទ្ធភាពសមត្ថភាពគ្រប់គ្រាន់ដើម្បីដកពឹសចិនយួនចិនដើម្បីកុំឲ្យអាពីរហ្នឹងវាដកហ៊ុនសែនហើយវាទៅដាក់អាណាមួយមិនផ្សេងទៀតយើងដោះស្រាយអត់ចប់ដូច្នេះមធ្យោបាយយុទ្ធសាស្ត្រខ្ពស់ជាន់ខ្ពស់បំផុតហ្នឹងគឺត្រូវដកពឹសយួនចិនអានេះខ្ញុំជំរាបត្រឹមតែប៉ុណ្្នឹងទេចំពោះរឿងអាសិទ្ធិមនុស្សហ្នឹងសិទ្ធិមនុស្សវានិយាយមែនតើវាមានអស់ហើយដូចតអស់លោកស្រីនារីសួនក្តីនេះមិញគាត់ថាខ្មែរយើងហ្នឹងគឺគេដឹងអស់ហើយគ្មានណាមួយគេមិនដឹងទេសិទ្ធិមនុស្សហ្នឹងគេរៀនហាត់លុយនឹងប្រហែល10លានរយលានផងខ្ញុំគិតអាដៃអង្គការមួយមួយទៅគេបដិបដាប៉ុន្តែគ្នាងើបអត់រួចងើបឡើងដោយលោកស្រីធីវីថាគេញិចដូចញិចដូចចៃអញ្ចឹងតែងើបគេញិចងើបគេញិចអើមិនបានរដ្ឋាភិបាលនឹងមិនឲ្យខ្មែរងើបដោយសារវាអាយ៉ងរបស់គេអាចវាយនឹងវាអត់ព្រមឲ្យងើបតែងើបទៅគេទៀមទាទឹកដីនឹងហើយបាទដូច្នេះហើយអត់មានអីដែលគួរឲ្យគិតគូវែងឆ្ងាយទេរឿងសិទ្ធិមនុស្សនឹងគឺថារឿងដើម្បីមានសិទ្ធិមនុស្សកើតដើម្បីមានលទ្ធិប្រជាធិបតេយ្យសេរីពហុបកបានទោះតែយើងនឹងជាម្ចាស់ប្រទេសពិតប្រាកដយើងមានឯករាជ្យមិនប្រើទាំងពីឯករាជ្យមួយចោះឯករាជ្យអធិបតេយ្យភាពបូរណភាពទឹកដីយើងតែប៉ុណ្្នឹងយើងធ្វើអីស្រាញ់យើងចង់ឲ្យខ្មែរយើងលូតលាស់របៀបម៉េចគ្មានអាណាមហាមឃាត់យើងទេពីព្រោះយើងជាម្ចាស់នគរឥឡូវនេះយើងអត់ម្ចាស់នគរទេយើងជាអាយ៉ងរបស់គេបាទអានេះចំពោះសំណួរទី1អសំណួរទី2ដែលអស់លោកលើកយកមកហ្នឹងខ្ញុំគាត់តែចង់ជំរាបតែប៉ុណ្្នឹងទេបាទហើយមួយទៀតទៅអាទី2អត់តែទី1វិញសំណួរទី1រឿងព្រំដែនណាដែលអស់លោកមានប្រសាសន៍ហ្មងយើងបានទៅចែកគ្នាហ្នឹងបាទអារឿងហ្នឹងគឺវាមានពាក់ព័ន្ធគឺថាពីកលៈដែលយើងបាត់បង់ទឹកដីរបស់យើងបាទគឺថាខ្ញុំធ្លាប់បានជំរាបជូនមករច្រើនដងហើយយើងខ្ញុំបានជំរាបហើយថាខ្មែរយើងមិនមែនតែបាត់ទឹកដីនៅក្នុងពេលនេះថ្ងៃនេះប្រហែលថ្ងៃមុនដែលកសែតគ្រប់បែបយ៉ាងឬមួយ website គេនិយាយពីបាត់ទឹកដីកទុយនេះទេវាបាត់ច្រើនណាស់លោកផាណូគាត់មានប្រសាសន៍ហ្នឹងថាលោកសៀនពេញសាយគេបាននិយាយថាបាត់ជាង4000គីឡូម៉ែត្រការ៉ាទៅ5គីឡូម៉ែត្រការ៉ានៅលើទឹកដីគេថាដីគោកអាហ្នឹងដីគោកប៉ុន្តែទឹកសមុទ្របាត់ទៀតទឹកសមុទ្រខ្ញុំបន្ថែមគឺយើងបាត់30000គីឡូម៉ែត្រការ៉ាទៅយួន30000គីឡូម៉ែត្រការ៉ាទៅថៃ10000គីឡូម៉ែត្រការ៉ាជាងទៀតដាក់រុស្ស៊ីជាមួយយួននៅអាមុខកោះនឹងបាទទឹកនៅមុខសមុទ្រទៅកោះមុខកែបបាទ
ាបាត់ហ្នឹងបានក្តីថា30000 30000គីឡូម៉ែត្រការ៉ាទៅយួន30000ការ៉ាទៅថៃហើយ10000ការ៉ាទៀតដូច្នេះទឹកដីសមុទ្រយើងមានជាង90000ទេបើយើងបាត់ដល់70000អាចទឹកដីសមុទ្រនៅសល់20000គីឡូម៉ែត្រការ៉ាទេវាសឹងរួចអស់បាត់ទៅហើយអាហ្នឹងទឹកវាបាត់យួរមកហើយមិនមែនទៅបាត់ហ្នឹងទេបាត់ដំណាក់កាលទី1ខ្ញុំជំរាបជឿទៅដើម្បីឲ្យស្រួលស្ដាប់ដើម្បីឲ្យកូនខ្មែរយើងចាប់បានហើយគាត់យកទៅស្រាវជ្រាវទៀតដំណាក់កាលទី1យើងបាត់នឹងក្នុងរាជាសម័យរាជានិយមរាជាណាចក្រទី1គឺសម័យសម្ដេចសីហនុ1941មកទល់1954ហ្នឹងតែគាត់ដាក់រាជហ្នឹងគឺយើងបាត់21ខែ2កោះការបាត់21ខែ2កោះហ្នឹងគឺថាបានគេថា68950គីឡូម៉ែត្រការ៉ាហើយបាត់ប្រជាបរតឈាមខ្មែរយើង4លាននាក់សម័យនោះជាង4លាននាក់ដែលបាត់ទៅលើកដាប់ដៃយួនតែអត់មានអ្នកណាទៀមទាអត់មានអ្នកណានេះទេគឺឈាមខ្មែរ4លាននេះធ្វើរំភើយបញ្ជូនទៅឲ្យទៅនៅក្រុមការគៀបសង្កត់របស់គេទៅអសួរថារឿងដែលបាត់21ខែ2កោះនៅប្រជាប្រដ្ឋខ្មែរ4ឈាម4លាននេះសម័យនោះតើអ្នកណាខ្លះបានចូលរួមគឺថាមិនមែនត្រឹមតែសាច់សៀអនុទេវាមានឧត្តមមន្ត្រីឧត្តមមន្ត្រីហ្នឹងគឺថាភៀកគីខ្មែរហ្នឹងមានឧត្តមមន្ត្រី3 4នាក់ហ្នឹងហើយនៅប្រាក់3 4នាក់វាសុំកលុំគ្នាវាធ្វើសន្ធិសញ្ញាមួយគឺថាអត់មានកម្ពុជាក្រោមនៅក្នុងនឹងដែលខ្ញុំបានបកស្រាយពីលើកមុនហើយគឺអាសន្ធិសញ្ញាដើម្បីនឹងរៀបចំគឺថាភូមិសាស្ត្ររបស់ខ្មែរវិញទឹកដីខ្មែរនេះពេលដែលបារាំងវាចេញទៅអាពេលហ្នឹងគឺថាវារៀបចំនៅឆ្នាំ1945ហ្នឹងដែលមានគឺថាស៊ីសវត្តមុនីពងអ្នកព្រៀងអាសន្ធិសញ្ញាហ្នឹងបាទអាព្រៀងសន្ធិសញ្ញាហ្នឹងគឺគាត់បានព្រៀងឆ្នាំ1945 1900សញ្ញេខ្វោកជាមួយបារាំងហ្នឹងហើយអាយុនចាប់តាំងពីថ្ងៃដែល1945នេះដែលខ្មែរអត់មានបានដាក់កម្ពុជាក្រោមនៅក្នុងទឹកដីនៅក្នុងដីកម្ពុជាក្រោមនៅក្នុងអាផែនទីដែលវាមកអាប្រាំងចេញទៅហ្នឹងអាយុនវាមានគំនិតក្នុងហ្នឹងគឺថាអញលេបយកទាំងអស់ទៅបងបាទអញ្ចឹងហើយបានវារៀបយុទ្ធសាស្ត្រហ្នឹងហើយបានជាអា1947-47នេះវារុញអាប្រាំងវាដឹងថាខ្មែរធ្វើផែនទីអត់មានទៅសេក្នុងឯកសារហ្នឹងអត់មានកម្ពុជាក្រោមទេវារុញបារាំងថាឥឡូវហ្អាយធ្វើរៀបចំកាត់ទឹកដីឲ្យទៅមុនហ្អាយចេញពីស្រុកខ្មែរបាទដូច្នេះទៅបានវាឲ្យអាបារាំងទៅយកអាសំណៅនេះរបស់ខ្មែរនេះយកមកដាក់ទៅដើម្បីអាបារាំងគូទៅវាអត់មានកម្ពុជាក្រោមបាទអ្នកដែលចូលរួមជាមួយក្នុងពេលនេះបាត់ទឹកដីហ្នឹងគឺវាមានគឺថាស៊ីសវត្តមនីពងវាមានញឹកជូឡុងវាមានខឹមទឹកអមមានតបបាទខំតឹកវាមានសិនវិនសៃបាទប្រមាណអ្នកនឹងលក្ខនឹងលក្ខតែចូលរួមនឹងអាដំណាក់ខាទី1យើងបាត់21ខែ2កោះនឹងមានប្រពន្ធនឹងអ្នកហើយបារាំង4អ្នកទៀតអានឹងខ្ញុំមិនបាច់និយាយប្រាំងទេមិនសំខាន់ទេសំខាន់ខ្មែរទូអង្គណាខ្លះដែលចូលរួមនៅក្នុងពេលនោះបាទហើយមានអ្នកដល់ទៅទៀតអានឹងយើងនិយាយទៅងាប់មកវិញឆ្ងាយទេពេលវេលាកាន់តែធ្វើមកអាដំណាក់ខាទី1ដែលយើងបាត់នឹងគឺនៅក្នុងនឹងដោយសារមានការចូលរួមក្បត់ទៀតរវាងបារាំងវិរិជវងស្ដាច់នឹងឧត្តមមន្ត្រីខ្មែរដំណាក់កាលទី2យើងបាត់នៅក្នុងសម័យហ៊ុនសែននេះតែម្ដងសម័យប៉ុលពតអត់បាត់ទេអានេះជាទៅនិយាយការពិតសូម្បីតែកោះត្រល់ក៏ប៉ុលពតនៅគ្រប់គ្រងព្រមទាំងក៏ប៉ុលពតនៅគ្រប់គ្រងដដែលប៉ុលពតបាត់តែប្រជាប្រដ្ឋទេហើយបាត់ប្រជាប្រដ្ឋដោយលោកបងមកហឺមានប្រសាសន៍អញ្ចឹងមិនមែនប៉ុលពតក៏បានស្លាប់ទេគឺមានការសុំក្រុមគ្នាចូលរួមផ្សំគំនិតគ្នារវាងយួននឹងចិនលៀបពណ៌ខ្មែរឲ្យខ្មែរសម្លាប់គ្នាកុំមុនីនិយមចឹងកុំមុនីនិយមយួនស្លាប់គ្នាចាក់គ្នាទៅឲ្យវាស្លាប់ចឹងទៅវាអ្នកនៅពីក្រោយអ្នកចាក់បាទអាហ្នឹងយើងដឹងហើយប៉ុលពតសម័យប៉ុលពតអត់បាត់ទឹកដីទេអញ្ចឹងហើយបានឆ្នាំ1997គាត់វាយលុកចូលខ្មែរក្រហមបានវាយលុកចូលក្នុងដីយួនទៅទៀតបាទពេលហ្នឹងហើយយួនកែងខ្មែរកម្ពុជាក្រហមមកថា
ដើម្បីមកទប់ទល់ប្រពលពតទៅសម្លាប់មានការគៀបកັບសម្លាប់ហ្នឹងដើម្បីយកគៀងគោកម្ពុជាក្រមយើងឲ្យមកតតាមពិតវិគៀងគោខ្មែរកម្ពុជាក្រមមកឲ្យមកតទល់ជាមួយខ្មែរពលពតដើម្បីវាបាញ់ខ្មែរកម្ពុជាក្រមពីក្រោយទៅទៀតគឺអស់ខ្មែរដដែលវាយកខ្មែរប្រាដៃខ្មែរសម្លាប់ខ្មែរដដែលទេដូចនេះចូលទៅក្នុងរំដៅចូលទៅក្នុងថាយុទ្ធសាស្ត្រអាយុនវាសម្លាប់យើងដដែលហ្នឹងទេបាទវាអត់មានអីការផ្លាស់ប្ដូរទេមុននឹងខ្ញុំចូលទៅដល់ដំណាក់កាលទី2យើងវាយកដីយើងហ្នឹងយើងត្រូវដឹងដែរថាតើប្រទេសយួនហ្នឹងយើងវាមានទប់មហុំដីរបស់យើង 181,035 គីឡូម៉ែត្រកាឡាចុះអាយួនវិញវាមានផ្ទៃដីវាប្រមាណអាយួនហ្នឹងវាមានផ្ទៃដីវា330គីឡូម៉ែត្រកាឡាគឺថាវាធំជាងខ្មែរយើងតើប្រហែលជិត2ដងបាទបើនិយាយយើងទៅយើង181វា330 1000គីឡូម៉ែត្រកាឡាបាទដូច្នេះបានសេចក្តីថាគឺវាមានចម្ងាយពីខាងជើងទៅខាងត្បូងប្រវែងប្រហែលជា2000គីឡូម៉ែត្របាទហើយយើងដឹងទៀតថាប្រទេសយួនទឹកដីរបស់វានឹងគឺសម្បូរទៅដោយភ្នំគឺថាភ្នំចំនួនទឹកដីវា330,000គីឡូម៉ែត្រកាឡានឹងវាមានដីមានភ្នំរបស់វានឹងគ្របទៅលើទឹកដីវានឹងប្រហែល 80% 80% នេះយើងចង់និយាយថា260គីឡូម៉ែត្រកាឡានឹងគឺសត្វភ្នំទាំងអស់បើគិតទៅបាទដូច្នេះវានៅសល់តែទឹកដីវា 20% ហ្នឹងបានគេថា 66,000 គីឡូម៉ែត្រកាឡាទេសម្រាប់ដាក់មនុស្សជាប្រពត្តិវាបាទដើម្បីអាចរស់នៅបានក្រៅពីសត្វភ្នំបាទដូច្នេះហើយជាប្រពត្តិយួនសពថ្ងៃនេះមានចិត្តដល់80-90លានអ្នកហើយសួរថាវាទៅរស់នៅលើ 66,000 គីឡូម៉ែត្រកាឡាហ្នឹងវានៅរស់របៀបម៉េចដូច្នេះគោលការណ៍របស់វាយុទ្ធសាស្ត្ររបស់វាអាហូជាមិញវាគិតយូរមកហើយវាថានៅពេលណាដែលយួនប្រជាប្រដ្ឋកណ្ដកានច្រើនវាអត់មានដីនៅវាអត់មានដីរស់ដូចជាត្រូវលេបទឹកដីអាអ្នកជិតខាងឲ្យបានគឺយកទឹកដីលាវនិងយកទឹកដីខ្មែរវាឈ្មោះទៅយកទឹកដីថៃឬទឹកដីផ្សេងៗតទៅទៀតព្រោះវាគិតថាវាដែលវាយកទឹកដីគេបានសប្ដាហ៍ថ្ងៃនេះដែលវាមានទឹកដីឲ្យប្រជាប្រដ្ឋវាកើតរស់នៅបានហ្នឹងគឺបានមកមិនមែនទឹកដីកំណើតរបស់វាទេដោយសារវាធ្វើសង្គ្រាមវាឈ្លានពានវាយកទឹកដីរបស់គេដោយសារវាញាមអញ្ចឹងហើយបានវាគិតតែរឿងវាយវាធ្វើសង្គ្រាមវាឈ្នះមិនមែនដោយយើងទេយើងចាញ់រហូតវាធ្វើសង្គ្រាមវាបានចំណេញវាបានបង្រួមប្រទេសជាតិវាមិនមែនបង្រួមប្រទេសជាតិទេវាយកទឹកដីខ្មែរឲ្យស្របច្បាប់អា21ខែ2កោះតែម្ដងទៅមានជាយើងទេឆោតសាច់សៀនគាត់ឆោតគាត់អាយុគង់ចូលមកទឹកដីខ្មែរដើម្បីឲ្យអាយុគង់វាយជាមួយយួនដបងយកអា21ខែទៅភ្ជាប់ជាមួយអាខាងជើងបានក្តីថាគាត់អនុញ្ញាតឲ្យអាយុនខាងជើងបើយកទឹកដីខ្មែរ21ខែទៅអាយុនដបងយកហ្នឹងយកទៅឲ្យអាយុនដដែលបានក្តីថាយកទឹកដីខ្លួនឯងយកទៅឲ្យគេហើយបើកចំហទឹកដីឯងឲ្យយួនចូលមកបង្កប់មករស់នៅបោះទីតាំងទួតដើម្បីវាយជាមួយយួនដបងវាយយកទឹកដីខ្មែរហ្នឹងយកទៅឲ្យយួនខាងជើងភ្ជាប់គ្នាតែម្ដងអានឹងហើយដែលយើងថាភាពជាល្ងងខ្លៅរបស់យើងឬមួយក៏ដោយសារយើងចាញ់បោកគេឬមួយសារដោយសារចាញ់គឺថាបាត់ដៃទឹកដីប៉ិនបាត់ដៃហ្នឹងអានឹងក៏យើងថាបានដែរបាទអានេះយើងឲ្យយល់ច្បាស់ពីទឹកដីរបស់យួនមិនបានវាលុកវាត្រូវតែធ្វើសង្គ្រាមដើម្បីយកទឹកដីទុកវាមិនទេដូច្នេះហើយបានជាយើងត្រូវនិគិតថាឲ្យប្រុងប្រយ័ត្នបំជាទីបំផុតព្រោះដីវាអត់លៀកវាអត់រីមនុស្សវាកាន់តែរីដូច្នេះហើយវាកាន់តែច្រើនទៅវាត្រូវការទឹកដីអត់មានមានអីមានប្រទេសជាប់ខាងមានតែខ្មែរលាវបើទៅខាងកើតទៅជាមួយនឹងចិត្តទៅមិនកើតទៅទប់វាមិនកើតទេបាទអាកន្លែងនេះហើយដែលយើងចង់ដាស់អារម្មណ៍ប្រជាប្រដ្ឋខ្មែរយើងគុំខ្មែរយើងឲ្យយល់ច្បាស់នៅត្រង់កន្លែងហ្នឹងថាប្រយ័ត្នជាទីបំផុតអាយុនវាមានគោលបំណងលេបទឹកដីរបស់ខ្មែរយើងហើយបាទអានេះគឺថាយើងដូចខ្ញុំបានជំរាបមិញអញ្ចឹងគឺថាមួយទៀតរឿងនៃបោះប្រគល់ព្រំដែនដែលយើងបាត់ហ្នឹងគឺដោយសាររឿងគេហៅថា
សមាមាត្របានក្តីថាមេត្រាមិនមែនសមាមាត្រទេសំទោសបាទមេត្រាឋានអានេះគេវាស់គេធ្វើគូផែនទីទឹកដីហ្នឹងគេហៅថាមេត្រាឋានមេត្រាឋានដែលគេយកមកនិយាយហ្នឹងដែលយើងនិយាយថា1ទៅលើ100ពាន់ហ្នឹងគឺ1ទៅលើ100ពាន់ហ្នឹងគឺគេហៅថាពាក្យមួយយ៉ាងទៀតគេហៅថាបុណ្យដោយលោកស្រីទេវីគាត់មានភាសាអញ្ចឹង1ទៅលើ100ពាន់គេហៅថាបុណ្យ1ទៅលើ50ពាន់គេហៅថា UTM UTM ហ្នឹងគឺជាផែនទីគូសដោយទាហានអាមេរិកាំងដោយលោកបងមកហើយមានភាសាអញ្ចឹងដើម្បីពង្រីកឲ្យធំបានស្រួលមើលបានស្រួលទៅធ្លាក់ខ្វះបែកបានស្រួលចូលទៅធ្វើសមយុទ្ធមួយទៅធ្វើទៅសង្គ្រាមជាមួយគ្នាបាទចង់និយាយថាម៉េច1ទៅលើ100ពាន់1ទៅលើ100ពាន់ហ្នឹងបានគេនិយាយថា1សង់ទីម៉ែត្រនៅលើផែនទីវាស្មើទៅលើវាស់នៅលើទឹកដីពិតប្រាកដវាស្មើនឹង100ពាន់សង់ទីម៉ែត្របានគេនិយាយវាស្មើនឹង1000ម៉ែត្រវាស្មើនឹង1គីឡូម៉ែត្រចង់និយាយថា1សង់ទីម៉ែត្រនៅលើกระดาษនៅលើផែនទីវាស្មើនឹងដី1គីឡូម៉ែត្របាទនៅលើដីពិតប្រាកដជាក់ជាក់ស្ដែង1ទៅលើ50ពាន់ដូចគ្នា1ទៅលើ50ពាន់បានគេនិយាយថា1សង់ទីម៉ែត្រទៅលើផែនទីវាស្មើនឹង500ម៉ែត្របានគេនិយាយថាវាកន្លះគីឡូនៅក្នុងនឹងអញ្ចឹងបានវាបរិបាទវាប្រីតឃើញធំអាឡៃនឹងហើយដែលវាមានបញ្ហាដែលបាត់បង់ទឹកដីនោះដោយសារការដូកខ្នាកន្លែងនឹងវាចំណុចកន្លែងនឹងហើយទោះបីតែយកសទ្ធិសញ្ញាពីណាពីណាមកគឺវាពឹងផ្អែកទៅលើអានឹងទាំងអស់បាទហើយសួរទៀតមុននឹងនិយាយថាទៅដល់ការបាត់បង់ទឹកដីនឹងខ្ញុំចង់និយាយថាយើងដោយសាររឿងការបោះប្រគល់ព្រំដែនណាបាទវាបាត់បោះទាំងទីបើយើងអត់បោះបង់ប្រគល់ព្រំដែនឡើងវិញទេយើងអត់មានបាត់បង់ទឹកដីទេយើងនៅតែ181,000ដោយលោកស្រីទេវីគាត់បានមានប្រសាសន៍អញ្ចឹងបារាំងគេគូអស់ហើយបារាំងគេបានគូគេបានបោះបង្គោលឲ្យយើងឆ្នាំ1873ហ្នឹងគឺមាន124បង្គោលបាទមាន120បង្គោលដល់លោកបងមកហឹងគាត់មានប្រសាសន៍ហើយដល់ឆ្នាំ1954នេះពេលដែលយើងបានឯករាជ្យហើយហ្នឹងគឺមានកិច្ចគេថាសទ្ធិសញ្ញាមួយនៅហ្សឺណែវឆ្នាំ1954ហ្នឹងគេបានបង្កើតគណៈកម្មការមួយគេហៅគណៈកម្មការត្រួតពិនិត្យដកកម្លាំងទ័ពទាំងអស់ចេញពីស្រុកខ្មែរបរទេសទាំងអស់ឲ្យចេញពីស្រុកខ្មែរហ្នឹងគឺថាគេទទួលស្គាល់គឺថាអ្វីដែលបារាំងគេបានគូសឲ្យនោះនៅឆ្នាំ1873ហ្នឹងបានគេ124ប្រគល់ហ្នឹងคล้ายទៅជាព្រំដែនរបស់ខ្មែរជាមួយយួនហើយសូម្បីតែប្រទេសលាវពេលនោះក៏គេទទួលស្គាល់អាព្រំនឹងដែនដែរបាទដល់ក្រោយមកអង់គ្លេសលោកស្រីមានប្រសាសន៍មិញហើយមកឆ្នាំ1933មក1953ហ្នឹងបារាំងគេគូសផែនទីឲ្យយើងគូសផែនទីឲ្យយើងហ្នឹងគេយកខ្នាតទៅ1ទៅលើ100ពាន់ហ្នឹងវាមាន26ផ្ទាំងបានគេនិយាយថាផែនទីមិនគូសតែមួយដាច់ទេគេធ្វើផ្ទាំងផ្ទាំងបានគេយកមកផ្គុំគ្នាបាទគេថាមាន26ផ្ទាំងហើយទៅដល់អាមកផែនទី UTM អា1ទៅលើ50ពាន់ហ្នឹងវាមានដល់40ផ្ទាំងបានផ្គុំទៅព្រោះវាធំកាលតែយើងទៅតូចអាខ្នាតតូចវាតែ26ផ្ទាំងទេដល់មកអា1ទៅ50ពាន់វាឡើង40ផ្ទាំងហ្នឹងដែលវាមានបញ្ហាដែលវាធ្វើឲ្យបាត់ទឹកដីសូម្បីផ្ទះហេងសំរិនផ្ទះអីទៅបាត់ហ្នឹងបងប្អូនជាប្រកខ្មែរយើងនៅតាមព្រំដែនហ្នឹងគេគាត់បាត់បង់ទឹកដីហ្នឹងដោយសារអាខ្នាតផែនទីនឹងតែម្ដងបាទអានេះខ្ញុំជំរាបដើម្បីឲ្យវាយល់ច្បាស់នៅកន្លែងហ្នឹងបាទយើងទី1យើងដូចខ្ញុំមិញបោះបង្គោលទី1គឺនៅតាមនៅដូចខ្ញុំជំរាបមិញហើយ1873អាបន្ទាប់ទៅទៀតបោះបង្គោលទី2ហ្នឹងគឺថាបោះនៅលើអាសទ្ធិសញ្ញាព្រំដែនខុសច្បាប់ណាលេខទី2ឆ្នាំ1985ដែលធ្វើឡើងក្នុងសម័យអាយុនឹងវាត្រួតត្រាប្រទេសកម្ពុជាយើងហើយវាបានរំកិលខ្សែបន្ទាត់ព្រំដែនចាញ់របស់ខ្សែព្រំដែនចាស់ហ្នឹងពីសម័យអាណានិគមបារាំងយើងហ្នឹងចូលមកក្នុងទឹកដីយើងបាទអាសទ្ធិសញ្ញាថ្មីហ្នឹងហើយគឺថា
នឹងហើយកម្ពុជាហើយនៅអាយួននឹងវាបាត់បោះបង្គោលព្រំដែនថ្មីចំនួន72ទៀតពីដើមវាមានតែ124បង្គោលទេដល់វាមកបោះឆ្នាំ1985នេះវាថែម72បង្គោលទៀតបានបានគេថាវាបោះនៅក្នុងចន្លោះឆ្នាំ1986ចន្លោះទៅឆ្នាំ1988បាទហើយអាឯកសារសិទ្ធិសញ្ញាព្រំដែននិងការបោះបង្គោលព្រំដែនគឺធ្វើឡើងដោយឯកតោភីគីទៀតមិនមែននេះទេតែជាឯកតោភីគីព្រោះយួនវាជាអ្នករៀបចំសំណុំឯកសារអាយួនជាអ្នករៀបចំឯកសារអាយួនអ្នករៀបចំផែនទីឲ្យវាបោះប្រាច់ដាក់ស្រេចទៅវាដាក់វាបោះ72ចឹងបានយើងប្រើពាក្យថាឯកតោភីគីមានពាក់ហុភីគីទេបាទហោះដល់អាដំណាក់កាលទី3ចឹងបានថាវាមានដំណាក់កាលរបស់គេដើម្បីឲ្យស្រួលស្ដាប់ដំណាក់កាលទី1ជាមួយបាត់21ខែ2ក៏ដំណាក់កាលទី2គឺថាបោះបង្គោលដោយបារាំងមុនសិទ្ធបានឯករាជ្យឆ្នាំ1953-54ហ្នឹងដំណាក់កាលទី3គឺរឿងព្រំដែនគឺថាជាមួយអាយួនសិទ្ធិសញ្ញាបំពេញបន្ថែមឆ្នាំ1985ដោយយកខ្នាតគឺថា UTM យកមកបោះបាទអាហ្នឹងដំណាក់កាលទី2បាទដំណាក់កាលទី3បាទដូចគ្នាបានគេថារឿងដែលគេលើកមកប្រធានបទយកមកដាក់យើងនិយាយមិញនេះគេសួរមកយើងថាកាលពីថ្ងៃ4វិច្ឆិកាដែលគេសម្រេចគ្នាដាក់ហ្នឹងណាព្រោះលើកដៃ110អ្នកហ្នឹងដោយសារមកពីបញ្ហាអីអារឿងដែលដាក់មកពីបញ្ហាអីនេះគឺវាមកតែពីរឿងតែមួយទេបាទរឿងទី1គឺបន្ទាប់ពីហ៊ុនសែនទៅគឺថាទៅគាត់ទៅទីនោះទៅស្រុកយួនពីថ្ងៃ4ថ្ងៃ5សញ្ញាថ្ងៃ5នៅប្រទេសយួនជីកប៉ះហោះខ្លួនឯងទៅសញ្ញាកាត់ទឹកកាត់ដីឯងឲ្យយួនទៅសញ្ញាអា 84% នោះអាប្រគល់ទៅបោះបាន 84% ទៅលើផែនទីកំណត់គឺថា1ទៅលើ 50,000 ដែលផែនទីអាយួនវាអ្នកគូសឲ្យអាយួនវាបង្ហាត់បង្រៀនឲ្យគូសផែនទីឲ្យបោះឲ្យវាបង្ហាត់បង្រៀនឲ្យបោះឲ្យទៀតហើយវាកំហុងគាត់ធ្លាប់បាននិយាយលោកស្រីទៅនៅ TV គាត់មានប្រសាសន៍ហើយវាកំហុងគាត់ថាអាផែនទីហ្នឹងគឺយួនបោះឲ្យមែនពិតប្រាកដមិនមែនខ្មែរបោះមិនមែនយកពីអឺរ៉ុបទេគឺយួនជាអ្នកបង្កើតអ្នកធ្វើឲ្យផែនទីហ្នឹងយើងចង់បោះទៅលើអា100,000ទេក៏ប៉ុន្តែយួនវាអត់ព្រមគេថាវាតម្រូវឲ្យបោះបង់ហ្នឹងទៅខ្លួនឯងក៏បោះបង់ទៅអញ្ចឹងហើយបានឯកឧត្តមរិទ្ធិដាំគាត់មានប្រសាសន៍ថាបើវាមិនព្រមមិនទៅប្តឹងបាទអាហ្នឹងចំណុចទី1គឺថាដែលវាទៅសញ្ញេនេះវាទៅសញ្ញេនៅអារៀនហ្នឹងបោះហាប្រគល់ 84% ទៅបានសេចក្តីថា 84% នេះវាស្មើនឹង315បង្គោលទាំងអស់វាត្រូវបោះឲ្យទាំងអស់សរុបទាំងអស់ទាំង124បូកអា80 70ប្រមាណថែមកទាំងអស់មកទាំងអស់សរុបវាមាន375បង្គោលប៉ុន្តែវាបោះបាន315បង្គោលហើយអញ្ចឹងហើយបានវាគិតទៅស្មើនឹង 84% អាដែលវាស្ទីអរដ្ឋដែលរដ្ឋសភាគឺថាអនុម័តច្បាប់នឹងគឺហើយផ្ដល់សច្ចាប័ននឹងដោយសារតែហ៊ុនសែនវាទៅសញ្ញេជាមួយអាងៀនសុកសុកនឹងជាមួយនាយករដ្ឋមន្ត្រីយួននឹងពីថ្ងៃទី5នៅហាណូយនេះវាសញ្ញេ2ឯកសារឯកសារមួយគេហៅថាឯកសារសទ្ធិសញ្ញាបំពេញបន្ថែមលើសទ្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985អានឹងមកកណាត់និងមួយទៀតសទ្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005រវាងកម្ពុជានិងយួនឯកសារទី2ឯកសារទី2ហ្នឹងគឺថាឈ្មោះហៅថាពិធីសាខន្សីម៉ានិងបោះបង្គោលព្រំដែនគោករវាងកម្ពុជានិងយួនដែលភាគីទាំងពីរបញ្ជាក់ជាថ្មីនៅការព្រមព្រៀងព្រំដែននេះនឹងទទួលស្គាល់ពីវឌ្ឍនភាពនៃខណ្ឌសីមា
និងការបោះបង្គោលព្រំដែនគោកដែលសម្រេចបានមកដល់បច្ចុប្បន្នប្រមាណ 84% នឹងបានសេចក្តីថាវាទៅនឹងវាសញ្ញាឯកសារ2នឹងទៅលើអាសិទ្ធិសញ្ញាបំពេញបន្ថែម85នឹង2005និងវាសញ្ញាទៅមួយទៀតគឺថាសហការជាមួយគ្នានឹងអា2នឹងហើយដែលធ្វើឲ្យរដ្ឋសភាវាប្រជុំគ្នាដើម្បីគឺថាអនុម័តទៅលើសេចក្តីព្រៀងច្បាប់នឹងហើយដើម្បីផ្ដល់សច្ចាប័នទៅឲ្យគឺថាអាដីដីសញ្ញានេះវាត្រឹមត្រូវបាទឥឡូវយើងនិយាយទៀតយើងនិយាយទៅសួរទៅវិញថាតើអ្វីទៅដែលហៅថានេះហ្នឹងណាបាទខ្ញុំចង់និយាយថា1985ហ្នឹងឲ្យយើងនិយាយបន្តិចចុះដើម្បីតែ3 4 5ម៉ាត់ទេបាទអាសន្ធិសញ្ញាឆ្នាំ1985ហ្នឹងគឺចំណងជើងគេថាសន្ធិសញ្ញាកំណត់ព្រំដែនរវាងសាធារណរដ្ឋប្រជាមានិតកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមចុះថ្ងៃទី27ខែធ្នូឆ្នាំ1945បាទចុះអានៅក្នុងនឹងអាសន្ធិសញ្ញានេះគេចង់និយាយពីស្អីតាមពិតអាសន្ធិសញ្ញានេះរួមសេចក្តីឲ្យខ្លីបំផុតទៅមកគឺថាចង់និយាយថាដើម្បីកំណត់ជាផ្លូវការខ្សែព្រំដែនរដ្ឋរវាងសាធារណរដ្ឋប្រជាមានិតកម្ពុជានិងសាធារណរដ្ឋសង្គមនិយមវៀតណាមសម្ដៅកសាងខ្សែព្រំដែនសន្តិភាពមិត្តភាពយូរអង្វែងរវាងប្រទេសទាំងពីរបាទមានតែប៉ុណ្្នឹងទេដែលនៅក្នុងយើងយកសរុបសេចក្តីមកដែលគេថាដែលគេនិយាយថានៅក្នុងអា1985ហ្នឹងបាទដូច្នេះអ្វីដែលគេធ្វើហ្នឹងដែលធ្វើឲ្យយើងបាត់បង់ទឹកដីហ្នឹងគឺថាទី1ឆ្នាំ2019ថ្ងៃ4ហ្នឹងគឺថាវាសម្រេចដោយវាយកអ្វីដែលហ៊ុនសែនសញ្ញានៅថ្ងៃទី4ថ្ងៃទី5ខែវិច្ឆិកាតុលានៅប្រទេសយួនហាណូយហើយអាវាសញ្ញានៅយួនថ្ងៃទី5តុលា2019នៅយួនហ្នឹងគឺវាដោយសារទៅលើអា2005សន្ធិសញ្ញាបំពេញបន្ថែម2005អា2005ហ្នឹងវាសញ្ញាទៅលើសន្ធិសញ្ញា1985អា1985ហ្នឹងជាសន្ធិសញ្ញាដែល$23 1991ហ្នឹងបានលុបចោលអស់ហើយអត់មានអីយកមកនិយាយទេដូច្នេះអ្វីដែលធ្វើមកនោះវាខុសទាំងអស់វាខុសតាំងពី$23 1991ហើយនឹងវាខុសទៅលើរដ្ឋធម្មនុញ្ញមាត្រាទី2មិញណា55និង155ថ្មីហ្នឹងគឺថាគេបាននិយាយពីអធិបតេយ្យឯករាជ្យភាពបូរណភាពទឹកដីរបស់ខ្មែរត្រូវយកផែនទីកំណត់មួយទៅលើ100,000ដូច្នេះបានសេចក្តីថាអ្វីដែលវាធ្វើនឹងវាខុសទាំងអស់ហើយអាវ៉ាកំហុងប្រមាណថ្ងៃហ្នឹងគឺវាបានប្រឡប់មកវិញប្រឡប់មិនប្រវាងដានមកវិញវានិយាយថាការបាត់វាអត់មានបាត់បង់ទឹកដីទេអាកតុយនៀកហ្នឹងអត់មានបាត់បង់ទេវាដឹងថាទឹកដីខ្មែរមាន 181,035 គីឡូម៉ែត្រការ៉ាដោយសារអីដោយសារវាបោះផែនទីហ្នឹងគឺថាវាបោះទឹកដីបកគោហ្នឹងវាយកផ្អែកទៅលើអាផែនទីខ្នាតមួយទៅលើ 100,000 ហ៎ពីថ្ងៃមុនវានិយាយថាវាអាយុនវាឲ្យបោះលឿនអាហ្នឹងហើយវាទៅប្រកាសពីដល់នៅក្រសួងមហាផ្ទៃថាអាយុនវាអត់ព្រមថាយើងផែនទីនេះធ្វើបោះពុំនៅយួនដល់ឥឡូវគេនិយាយថាបាត់ទឹកដីវានិយាយថាអូវាបោះទៅលើបកគោលហ្នឹងវាបោះទៅលើអាមួយទៅលើខ្នាត100,000ដោយនឹងរដ្ឋធម្មនុញ្ញដោយ$23ទៅវិញវាលប់មកចឹងវាកំពុងតែប្រវែងដានខ្មែរយើងហ្នឹងឲ្យវល់តែម្ដងប៉ុន្តែខ្ញុំសូមជម្រាបថាប៉ុន្តែយើងឧត្តមក្រុមប្រសាខ្មែរជួយខ្មែររំដោះជាតិនឹងយើងបានធ្វើសេចក្តីថ្លែងការណ៍យើងបានតែសេតែប្រាប់ប្រធានបដិយួនមិនយើងឯកឧត្តមប្រធានក៏បានតែសេទៅហើយប្រាប់រួចហើយដល់ឲ្យអ្នកឯងដោះស្រាយរឿងនឹងយើងអត់ចង់បានស្អីទេយើងយកតែរបស់យើងវិញទេទាំងប្រជាពលរដ្ឋទាំងផែនដីទាំងទឹកដីទាំងអស់នឹងបាទបើអ្នកឯងមិនព្រមទេយើងនឹងមានយុទ្ធសាស្ត្ររបស់យើង5ចំណុចតទៅទៀតអញ្ចឹងហើយបានយើងនិយាយថាយើងអត់ខ្វល់
អ្នកចង់សញ្ញាអីចង់សញ្ញាទៅធ្វើអីធ្វើទៅគឺថាស្រ័យទៅលោកពីព្រោះយើងដឹងថាអ្នកឯងវាខុសតាំងពីដើមមកហើយខុសតាំងពីតាំងពីដើមដំបូងមករហូតដល់ថ្ងៃនេះដូច្នេះពេលដែលយើងចូលទៅយើងទុកជាមោឃៈទាំងអស់លោកចៅទាំងអស់យើងប្រកាសសារជាថ្មីវិញរដ្ឋធម្មនុញ្ញយើងថ្មីស្អីថ្មីហើយបន្ទាប់តែយើងចូលទៅហើយនឹងយើងមានដីកាគឺថាដីកាសាលក្រមចេញពីតុលាការទៅទៀតបើថាមានសាលក្រមចេញពីតុលាការអានឹងហើយយើងតទល់ទៅតាមផ្លូវច្បាប់យើងអត់មានបញ្ហាទេបាទដូច្នេះសូមឲ្យបងប្អូនជនរួមជាមខ្មែរទាំងអស់កុំឲ្យមានការព្រួយបារម្ភយើងព្រួយចំពោះយើងព្រួយបារម្ភចំពោះបងប្អូនទៅវិញទេខ្លាចតែបងប្អូនងើបឡើងប្រសិទ្ធប្រសាទគេយកទៅដាក់គុកគេយកទៅសម្លាប់គោលនយោបាយយុទ្ធសាស្ត្ររបស់ឯកឧត្តមប្រធានឯកឧត្តមរេឆាតដាំគឺគាត់មានយុទ្ធសាស្ត្រមួយគាត់អត់ចង់ឲ្យមានខ្មែរស្លាប់អត់ចង់ឲ្យមានខ្មែរជាប់គុកដោយរបបអាយ៉ងដេរេឆាតសប្តាហ៍ថ្ងៃនឹងទេគាត់មានមតិយោបាយគាត់មានលទ្ធភាពគាត់មានសមត្ថភាពគាត់មានគោលការណ៍មានផែនការទិសដៅគម្រោងនិងយុទ្ធសាស្ត្រទាំង5ចំណុចបូកនឹងថាវិការបូកនឹងអង្គការចាត់តាំងមហាអំណាចអឹងខ្នងនៅពីក្រោយទៅទៀតដែលមានទាំងអស់ហើយដូច្នេះគាត់មិនបាច់ឲ្យបងប្អូនជនរួមជាមខ្មែរទាំងងើបប្រស័យប្រសាទឲ្យគេសម្លាប់ទេត្រៀមខ្លួនថែរក្សាសុខភាពមួមមួនល្អនៅផ្ទះពេលដែលយើងចូលទៅដល់ហើយរួបរួមគ្នាសាមគ្គីគ្នាចងកម្លាំងជាបាច់តែមួយខ្មែរពេលនេះខ្មែរជាអ្នកដឹកនាំប្រទេសខ្លួនឯងដោយកូនខ្មែរខ្លួនឯងខ្មែរមានសមត្ថភាពប៉ុណ្ណាមកចូលរួមគ្នាដឹកនាំគ្នាខ្មែរណាដែលអត់មានសមត្ថភាពទេយើងត្រូវបណ្ដុះបណ្ដាលជាវិជ្ជាជីវៈក្តីជាការដឹកនាំគឺថារបៀបដឹកនាំប្រទេសរបៀបមិនក្តីទាំងអស់គ្នារៀបចំឡើងវិញឈប់ត្រូវការពឹងពាក់អាចិនអាយួនបានហើយគឺយើងធ្វើតែដោយខ្លួនយើងដូច្នេះហើយបានជាយើងថាបើយើងទៅនិយាយឡែឡែវវវវពួកនឹងវាអត់បានស្ដាប់ទេវាអត់ស្ដាប់ទេវាអត់ឈឺក្បាលទេពីព្រោះវាអាយ៉ងគេហើយវាទៅនិយាយមិនកើតវាអត់ទៅទេវាដឹងថាវាជាប់ស៊ីម៉ងហើយក៏ប៉ុន្តែវាអត់ព្រមទៅធ្វើទេបើវាទៅធ្វើវាខ្លាចងាប់ដែរវាខ្លាចអនុវាសម្លាប់ដែរដូច្នេះហើយបានអៃដាមពី2 3ថ្ងៃមុននេះគេយើងបានឃើញយកប្រសាសន៍របស់គាត់មួយគាត់មានប្រសាសន៍ហើយថាបើអ្នកឯងមកកាន់តំណែងគាត់កន្លែងនេះមិនទាន់បានទេអ្នកឯងកុំអួតកុំអួតកុំមើលស្រាលអីសោះគាត់មកកាន់កន្លែងនឹងបានអន្តរជាតិប៉ុណ្ណឹងបានហើយដឹងហើយថាតួនាទីរបស់គាត់ជាស្អីគាត់នៅកាន់កន្លែងបានរហូតទៅដល់គាត់សួរថាគាត់មានមធ្យោបាយសមត្ថភាពអីទៅដល់ស្អីគាត់បង្ហាញអាវីដេអូមាសរបស់គាត់នៅពីក្រោយខ្នងរបស់គាត់ទៀតអាមាសនៅពេញតែគណៈមេធាវីតំណាងឲ្យគាត់ទៅក្នុងអាកន្លែងគេតម្កល់មាសឲ្យឃើញទៀតប្រាប់ថាយើងមានមាសប៉ុណ្ណឹងដើម្បីតតាំងមិនមែនយើងទៅលួចមាសគេលួចទ្រព្យសម្បត្តិគេយកទៅដាក់លាក់នៅលិចកាត់អត់មានទេគឺជាគឺសិទ្ធិអំណាចរបស់គាត់តែគ្រប់គ្រងគឺថាអន្តរជាតិគឺសម្រាប់ថាពិបាកស្រមោពិភពលោកពិភពលោកហ្នឹងគេចាត់តាំងគាត់គេតែងតាំងគាត់ជាអចិន្ត្រៃយ៍កាន់កាប់ទ្រព្យសម្បត្តិហ្នឹងដែលគាត់មានសិទ្ធិគ្រប់បែបយ៉ាងទាំងអស់ដើម្បីយកមកដោះស្រាយបញ្ហាខ្មែរបានត្រឹមត្រូវទៅតាមលក្ខណៈច្បាប់ទៅតាមបំបត្តិបញ្ជាផ្ទៃក្នុងគឺនៅក្នុង UNYTC អាដែលគាត់គ្រប់គ្រងទ្រព្យសម្បត្តិពិភពលោកនេះបាទដូច្នេះហើយខ្ញុំជឿថាចាប់ពីថ្ងៃនេះទៅសូមបងប្អូនកុំភ័យកុំចលាចលកុំឲ្យចលាចលចលាចលដោយប្រមាណថ្ងៃអញ្ចឹងដោយលោកសុភ័ណ្ឌមានប្រសាសន៍អញ្ចឹងអាគេចាប់ច្បាច់កគូគេអាប្រឡែងវាឲ្យគេអរគុណគេទៀតបាទអាហ្នឹងវាយើងមិនដឹងធ្វើម៉េចអញ្ចឹងហើយបានយើងកុំឲ្យគាត់រហូតថាកុំឲ្យគេចាប់គាត់ទៅទៀតកុំឲ្យគេច្បាច់កគាត់នៅស្ងៀមពេលវេលាណាមួយម៉ោងណាមួយយើងនឹងសញ្ញាលយើងនឹងប្រាប់ទោះតែបើយើងប្រាប់ទាំងអស់គ្នាឲ្យក្រុមនឹងរងថ្ងៃហ្នឹងឲ្យត្រៀមអាគឺថាឧត្តមកតេគឺតែមនសិការហ្នឹងត្រៀមជានិច្ចម៉ោងណាពេលណាគេប្រាប់តែមកឆ្វាច់គេទៅធ្វើឲ្យដោយគាត់មានប្រសាសន៍ធ្វើស្រួលទេ72ម៉ោងក៏ប៉ុន្តែការគ្រប់គ្រងវាប្រវាក់ជាទីបំផុត
បើយើងចូលទៅហើយមិនបានស្រួលបួលវាមានការបង្ហូរឈាមគ្នារវាងការគុំគួនគ្នារវាងខ្មែរនិងខ្មែរខ្មែរនិងចិនខ្មែរនិងយួនយួននិងចិនកាប់គ្នាពេញញឹមពេញសន្លប់គ្នាពេញទឹកពេញដីហើយយួនវាមាននៅដល់21ខែតោះដូចខ្ញុំជំនាញ20មិនមែន21ខែទេនៅក្នុងទីក្រុងនៅស្រុកខ្មែរហ្នឹងវាមានសមាគមមានគ្រប់ខេត្តទាំងអស់ដើម្បីទី support ដើម្បីទ្រទ្រង់គឺថាអន្តោប្រវេសន៍យួនគ្នាវានឹងជាតិវាសាវីដូច្នេះហើយទៅតែប្រុងប្រយ័ត្នជាទីបំផុតអញ្ចឹងហើយបានគាត់ដើម្បីឲ្យខ្មែរនឹងអត់ធ្មត់គាត់បានបើកក្របគាត់ប្រើពាក្យយុទ្ធសាស្ត្រដាំបាយបន្សល់ទុកនឹងឥឡូវនេះគាត់បើកក្របមួយម្ដងមួយម្ដងឲ្យកូនខ្មែរបានឃើញហើយថាយើងទៅហើយអាដោយគាត់បានបង្ហាញទីស្នាក់ការតែយើងបានទិញគឺក្រុមហ៊ុនគេបានទិញនៅប្រទេសម៉ាឡេស៊ីហ្នឹងគឺថាទិញសម្រាប់ដាក់ជាទីស្នាក់ការឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែរនិងជាទីស្នាក់ការរបស់រដ្ឋាភិបាលក្រៅស្រុកហើយជាទីស្នាក់ការរបស់មូលនិធិរបស់ស្ដេចប្រទេសម៉ាឡេស៊ីទៅទៀតដោយសារមានមូលនិធិនៅនឹងជាមួយយើងហើយតើមានអ្នកណាមួយដែលគេអាចទៅក្លុកយើងបានអត់បានទេអញ្ចឹងហើយបានគឺទំនាក់ទំនងទូគាត់វាខ្ពស់បំផុតគាត់បានបើកក្រុមមួយទៀតនៅស្រុកបារាំងគឺថា Château Louis XIV នឹងដើម្បីបង្ហាញថានៅពេលដែលយើងមានការប្រជុំជាផ្លូវការធំគឺមានកន្លែងជំនុំមួយអស់ហើយយើងអត់បានត្រូវរត់ទៅរជួលអូតែលគេដើម្បីជួលបន្ទប់គេបើប្រជុំនេះទេមានរួចអស់រៀបចំចាត់ចែងអស់ហើយគឺជាទៅសាតូមួយដ៏ធំជាប់នឹងសាតូវាក់សៃហ្នឹងអាសាតូវាក់សៃហ្នឹងតែគេកាត់ទឹកដីខ្មែរ21ខែពីកោះគេប្រជុំនេះនៅកន្លែងនេះគេកាត់ឲ្យអាសាតូវីកតោហ្នឹងអត់ឆ្ងាយពីនឹងទេនៅជាប់គ្នាមិនបានគាត់យកជាប់គ្នាគាត់ចង់ឌឺឲ្យពួកអាកាត់ហ្នឹងគាត់ថាឥឡូវឲ្យកាត់ឥឡូវអញប្រជុំនៅកន្លែងនេះអញយកមកវិញអាហ្នឹងគឺទៅយុទ្ធសាស្ត្ររបស់គាត់ហើយអាផ្សេងផ្សេងទៀតដូចគាត់បាក់យកកប៉ោ4គ្រឿងដាក់មិនមែនដើម្បីបង្អួតអ្នកណាទេគាត់ចង់និយាយថាយើងត្រៀមមួយហើយបងប្អូនរងចាំមានជំនាញជំនាញចឹងដោយបងមកហឹមពីថាយើងអត់ទៅដើរទិញសំបុត្រកប៉ោទេយើងមានកប៉ោរបស់យើងកាងារសម្រាប់ជិះទៅពេលវេលាមួយដែលដល់ហើយគឺយើងទៅខ្លួនយើងទៅអស់អត់កំពុងដើរប្រមូលលុយគ្រួកាក់គេដើម្បីទិញសំបុត្រកប៉ោទេអានេះសុទ្ធតែជាយុទ្ធសាស្ត្រដើម្បីបង្ហាញឲ្យឃើញដល់អ្នកគ្នាថាត្រៀមរួយហើយអកបបហាញទៅទៀតគឺថាពួកដែលគេថាអ៊ីស្លាមនៅកោះស៊ូលូនៅកោះប៉ាតាវ៉ាន់នឹងហើយនឹងគឺថាហៃហ្វុងនឹងបានគេនិយាយត្រៀបរួចអស់តាហើយនៅតែម៉ោងពេលថាម៉ោងណាត្រូវដាក់ប៉ុន្តែម៉ោងដែលត្រូវដាក់ត្រូវគិតពីជីវិតប្រជាពលរដ្ឋអាត្រង់ចំណុចនឹងហើយបងប្អូនអត់ធ្មត់កន្លែងនឹងកុំចេះតែយកប្រយុសយើងធ្វើថ្ងៃអង្ការធ្វើអង្ការយើងក៏មិនចាញ់បោកពួកអាដែងដុកដានយើងនោះដែរយើងជាម្ចាស់ការរបស់យើងដូច្នេះតែឯងមិនបាច់មកប្រាប់យើងធ្វើថ្ងៃណាទេបើយើងរៀបចំមកប៉ុណ្ណឹងយើងដឹងខ្លួនយើងថាយើងត្រូវធ្វើថ្ងៃណាមិនមែនអ្នកឯងមកប្រាប់យើងទេហើយមិនបាច់បងប្អូនមកសួរទេបើមកសួរក៏គេមិនប្រាប់អ្នកឯងដែរអ្នកណាដែលគេមកប្រាប់យុទ្ធសាស្ត្រទៅម្ដងប្រទេសជាតិទៅធ្វើបដិវត្តន៍មួយប្រាប់ដល់ទៅមានភាសាអញ្ចឹងអញជីកប៉ោថ្ងៃនេះមកនេះចុះទៅចាប់អ្នកឯងទៅធ្វើទៅដកអ្នកឯងទៅចាប់អាណាគេប្រាប់អញ្ចឹងអញ្ចឹងបានវាបរាជ័យយើងអត់ទេគឺយើងសុខចិត្តធ្វើជាស្រមោលយើងចង់និយាយថាខ្មោចនេះយើងមិនដែលឃើញខ្មោចទេប៉ុន្តែគ្រាន់តែគេបញ្ជាក់ថាអូកន្លែងនេះមានខ្មោចរត់ផាសកញ្ញាំអានេះដូចគ្នាវាមើលអត់ឃើញទេប៉ុន្តែយើងមើលគេឃើញគាត់មើលឃើញទាំងអស់គ្រប់បែបយ៉ាងទាំងអស់សូម្បីតែក្នុងទីក្រុងភ្នំពេញនិយាយការពិតទៅគឺថាមិនដឹងមានគេប្រកបនឹងបានអញ្ចឹងបានគេថាគេចង់ធ្វើ72ម៉ោងគេធ្វើបាន72ម៉ោងមិនមែនការអួតគឺកែងកាងដោយការក្នុងក្អមទេអានេះនិយាយការពិតបាទដើម្បីអីដើម្បីកុំឲ្យកូនខ្មែរលុបបាក់ទឹកចិត្តអស់សង្ឃឹមត្រូវតែមានសង្ឃឹមត្រូវតែសារសុខភាពសុខមាលភាពឲ្យបានបរិបូរណ៍គ្រប់គ្រាន់កុំឲ្យដល់អភិយាចូលទៅដល់ហើយស្រាប់អូឈឺណាស្អីណាទៅទៀតងំកុំឲ្យមានបញ្ហានឹងទៀតបាទខ្ញុំមានតែប៉ុណ្្នឹងទេលោកសុភ័ណ្ឌដើម្បីនឹងបញ្ចប់ឲ្យសូមខន្តីអភ័យទោសដល់បងប្អូនជនរួមជាមខ្មែរទាំងអស់បើសិនជាខ្ញុំ
ជំរាបជូនហើយមានការលឺលួសខ្វះខាតឬមួយអសរុះកន្លែងណាសូមខន្តីអភ័យទោសបាទពីព្រោះអ្វីៗទៀតអស់លោកវាគ្មិនក៏បានមានភាសាអស់ទៅហើយខ្ញុំអត់មានអីវិញទេបាទអរគុណលោកសុផាន់សូមបញ្ជូនទៅវិញបាទអរគុណបាទអរគុណណាស់លោកសុរពេជ្រខ្ញុំក៏មានអ្វីដែរខ្ញុំជឿជាក់ថាក៏ប៉ុន្តែបើសិនជាវាគ្មិនរបស់យើងឬក៏ព្រឹទ្ធាចារ្យមានអ្វីចង់បន្ថែមក៏ខ្ញុំសូមស្វាគមន៍តែបើសិនជាមិនមានទេខ្ញុំនឹងបញ្ជូនកម្មវិធីនេះជូនទៅលោកស្រីមនីសិង្ហសូមលោកស្រីមនីសិង្ហទទួលយកសូមអរគុណចាអរគុណបងសុផាន់ហើយក៏សូមអរគុណទៅដល់វាគ្មិនយើងទាំងអស់ដែរដែលមានវត្តមានក្នុងថ្ងៃនេះហើយជាពិសេសលោកពូសុរពេជ្រដែលបានបកស្រាយបំភ្លឺចាហើយក៏សូមអរគុណទៅដល់បងប្អូនរួមជាតិខ្មែរដែរដែលតែងតែតាមដាននៅរាល់សកម្មភាពរបស់ដំកំប្រសាទខ្មែរជាតិខ្មែរជាតិហើយតែងតែផ្ញើនៅសំណួរមកចូលរួមក្នុងកម្មវិធីចាសូមគុំភ្លេចតាមដានចំណេញឆ្នាំរបស់ក្របពូជកូនអស្ចារ្យខ្មែរយើងមាន2លេខ1ទៅដល់270ហើយចាហើយកម្មវិធីទឹកមូលព្រមទាំងសំឡេងសំណួរនឹងចម្លើយយើងបានចិត្តដល់80ហើយចា៎ដូច្នេះ complete ចូលសិក្សារៀនសូត្រទាំងអស់គ្នាបងប្អូនជាពិសេសបងប្អូនជំនាន់ក្រោយវាព្រោះបងប្អូនជាសរសើរទ្រង់ជាតិតអនាគតចា៎ហើយក៏សូមអរគុណលោកប្រធានក៏សូមគោរពជ្រាបលាលោកប្រធានដែរសូមជូនពរលោកប្រធានមានសុខភាពល្អអាយុយឺនយូរដើម្បីជាមនុស្សពលដល់យើងខ្ញុំទាំងអស់គ្នាចា៎យើងខ្ញុំព្រមទាំងក្រុមការងារក៏សូមអរគុណហើយយើងនឹងត្រឡប់មកជួបគ្នាម្ដងទៀតនៅសប្ដាហ៍ក្រោយពេលវេលាម៉ោងដែរជារៀងរាល់ថ្ងៃសុក្រវេលាម៉ោង7ល្ងាចត្រូវនៅម៉ោង10ចា៎នៅសុខមាយយើងតែប្រតិស័ងចាសូមអរគុណហើយសូមជម្រាបលាទាំងអស់គ្នាដែរចាYou're my